សេចការគ្រប់គ្រងvàការគ្រប់គ្រងនៃមនុស្សគឺវាពិតជាមានសារៈសំខាន់ណាស់គឺដោយសារតែអ្វីគ្រប់យ៉ាងវាកើតឡើងអំពីគំនិតរបស់មនុស្សអញ្ចឹងបានជាមុខវិជ្ជា OB ត្រូវបានបង្កើតឡើងនៅក្នុងសម័យទំនើបដែលជាធាតុផ្សំនៃផ្នែកសង្គមវិទ្យាចិត្តវិទ្យាក៏ដូចជានរវិទ្យាជាដើមច្របាច់បញ្ចូលគ្នាយកមកប្រើប្រាស់ជាមួយនឹងទ្រឹស្ដីនៃការគ្រប់គ្រងក៏ដូចជាការស្វែងយល់អំពីបរិបទនៃរចនាសម្ព័ន្ធរបស់ស្ថាប័នកម្រិតថ្នាក់រដ្ឋាភិបាលកម្រិតថ្នាក់អន្តរជាតិកម្រិតថ្នាក់ជាតិហើយក្នុងស្រុកជាដើមនិយាយអំពីការគ្រប់គ្រងគ្រប់កម្រិតពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងនៃអាកប្បកិរិយាអរិយាប័ត្ររបស់មនុស្សនៅក្នុងការបំពេញការងារអញ្ចឹងមុខវិជ្ជានេះធ្វើឲ្យយើងស្វែងយល់អំពីគន្លឹះសំខាន់ហើយក៏ស្វែងយល់អំពីភាពជោគជ័យនៃមេដឹកនាំនីមួយៗលើពិភពលោកអញ្ចឹងប្រសិនបើយើងសិក្សាអំពីទ្រឹស្ដីផ្សេងៗយើងមកប្រើប្រាស់មិនថាជាមេដឹកនាំនយោបាយមិនថាជាមេដឹកនាំអាជីវកម្មធំដែលទទួលជោគជ័យនោះឡើយគឺគេសិតតែមានសិល្បៈនៅក្នុងការអូសទាញមនុស្សការប្រើប្រាស់មនុស្សឬក៏ប្រសិនបើនិយាយអំពីអ្នកនយោបាយវិញគឺគេមាននៅគេហៅថាធម្មពលនៃកម្លាំងស្រុកទាញការប្រើប្រាស់មនុស្សដើម្បីសម្រេចគោលបំណងរួមដែលគេហៅថាផលប្រយោជន៍ជាតិអញ្ចឹងមេដឹកនាំនីមួយៗគេធ្វើដូចម្ដេចដើម្បីអាចដឹកនាំខ្លួនឲ្យទៅកាន់ភាពជោគជ័យហើយដឹកនាំមនុស្សនៅក្នុងសង្គមរបស់ខ្លួនរួមគ្នាជាធ្លុងមួយទោះបីជាមានការខ្វែងគំនិតទោះបីជាមានមតិយោបល់ផ្សេងគ្នាក៏គេនៅតែអាចសម្រេចនៅគោលដៅរួមនៅក្នុងការធ្វើកំណែតម្រង់ក៏ដូចជាក្នុងការដឹកនាំនានាអញ្ចឹងមានសភៅជាច្រើនដែលអ្នកទាំងអស់គ្នាព្យាយាមនឹងអាចអានក្រៅតែពីរៀនមេរៀនគឺដូចជាលោកលីខ្វាន់យូអញ្ចឹងគឺជាលោកលីខ្វាន់យូជានរណាលោកលីខ្វាន់យូគាត់គឺជាស្ថាបនិកនៃប្រទេសមួយនៅក្នុងតំបន់អាស៊ីនៃរបស់យើងដែលមនុស្សគ្រប់គ្នាស្គាល់គាត់ជាអ្នកបង្កើតប្រទេសសិង្ហបុរីបានន័យថាជាស្ថាបនិកសិង្ហបុរីគឺជាដែនកោះមួយដែលស្ថិតនៅក្នុងអាណានិគមបន្តបន្ទាប់ពីសម័យពីពុកតង្ការរហូតដល់ចក្រភពអង់គ្លេសរហូតដល់ចូលនៅក្នុងសហព័ន្ធម៉ាឡេបានប្រហែលឆ្នាំត្រូវបានគេបណ្ដេញចេញក្នុងឆ្នាំ1965ក៏ចាប់ផ្ដើមប្រកាសបង្កើតជាប្រទេសឯករាជ្យមួយនៅក្នុងតំបន់ហើយមានការទទួលស្គាល់ពីប្រទេសកម្ពុជាយើងផងដែរនៅក្នុងអាស៊ីអាគ្នេយ៍ហើយនឹងចាប់ផ្ដើមទទួលស្គាល់ពីពេញពិភពលោកក្នុងរយៈពេលដ៏ខ្លីចាប់ពីឆ្នាំ1965ដល់ឆ្នាំ1990ប្រទេសសិង្ហបុរីបានខំកសាងជីវភាពនៃប្រជាពលរដ្ឋរបស់ខ្លួនការកសាងសេដ្ឋកិច្ចសង្គមការកសាង model គ្រប់គ្រងមួយដែលរឹងមាំដែលប្រែក្លាយសិង្ហបុរីជាមជ្ឈមណ្ឌលហិរញ្ញវត្ថុរបស់អាស៊ីក៏ដូចជាមជ្ឈមណ្ឌលពាណិជ្ជកម្មអន្តរជាតិក៏ដូចជាមជ្ឈមណ្ឌលសេវាកម្មអន្តរជាតិជាដើមដែលដែនកោះដ៏តូចមួយនេះមានប្រជាពលរដ្ឋ 5.4 លាននាក់បាទដែលក្នុងនោះប្រជាពលរដ្ឋសិង្ហបុរីប្រហែលជា 4 លាននាក់ក្រៅពីនោះគឺជាជនអន្តោប្រវេសន៍មកពីឥណ្ឌូនេស៊ីមកពីហ្វីលីពីនមកពីប្រទេសថៃនិងបណ្ដាប្រទេសដទៃទៀតជាដើមកំពុងតែធ្វើការនៅទីនោះទោះថាប្រទេសដ៏តូចមួយនេះអាចកសាងឧត្តមភាពវិបុលភាពកិត្យានុភាពរបស់ខ្លួននៅលើឆាកអន្តរជាតិដោយកត្តាអ្វីគឺប្រកបណាស់មេដឹកនាំប្រជាពលរដ្ឋរបស់គេយល់ឃើញថាសិង្ហបុរីមិនសម្បូរទៅដោយធនធានធម្មជាតិដែលតូចទឹកសាបក៏ខ្វះប្រើប្រាស់ដីដើម្បីធ្វើកសិកម្មក៏ស្ទើរតែគ្មានគឺជាដែនកោះមួយនៅកណ្ដាលមហាសមុទ្រប៉ាស៊ីហ្វិកអញ្ចឹងអ្វីដែលសិង្ហបុរីត្រូវកសាងគឺធនធានមនុស្សអញ្ចឹងការគ្រប់គ្រងការប្រើប្រាស់ធនធានមនុស្សការគ្រប់គ្រងធនធានមនុស្សគឺជាគោលដៅដ៏អាទិភាពមួយដ៏សំខាន់ដែលគេអាចយកមកប្រើប្រាស់ដើម្បីបង្កើតនៅទ្រព្យសម្បត្តិជាតិអញ្ចឹងមិនប្រទេសមួយដែលខ្លាំងនិងរឹងមាំគឺมันសំដៅតែត្រឹមតែលើគេហៅថាដែនដីទំហំដែនដីទំហំប្រជាពលរដ្ឋតែប៉ុណ្ណោះទេប៉ុន្តែវាអាស្រ័យទៅលើបញ្ញាញាណចំណេះដឹងឬក៏ហៅថាពុទ្ធិនៃពលរដ្ឋនៅក្នុងសង្គមមួយនោះយើងមិនបាច់និយាយអំពីប្រទេសអ៊ីស្រាអែលដែលស្ថិតនៅក្នុងតំបន់មជ្ឈមបូព៌ានោះទេប៉ុន្តែយើងនិយាយអំពីសិង្ហបុរីដែលគាត់អាចកសាង
ខឿនវប្បធម៌ដ៏រីកចម្រើននៅក្នុងយុគសម័យពាក់កណ្ដាលសតវត្សទី20នៅមកទល់នឹងដើមសតវត្សទី21នេះក៏ព្រោះតែកត្តានៃការគ្រប់គ្រងធនធានមនុស្សប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលដែលជាកត្តាมันអាចខ្វះបាននៅក្នុងសង្គមចឹងដូចដែលលើកឡើងរួចមកហើយចឹងសួរថាតើនៅក្នុងរចនាសម្ព័ន្ធនៃសង្គមសង្ហបុរីគេធ្វើដូចម្ដេចដើម្បីបង្កើតនៅគេហៅថាវប្បធម៌នៃអង្គការចាត់តាំងមួយដ៏រឹងមាំគេមានឋានានុក្រមមានសន្តិភាពនិងមានវិន័យនៅក្នុងសង្គមមន្ត្រីរាជការដែលចេះទទួលខុសត្រូវដែលចេះក្របក្តាប់ជោគវាសនារបស់ប្រទេសជាតិវិស័យឯកជនដែលប្រឹងប្រែងបំពេញកាតព្វកិច្ចរបស់ខ្លួនបាទបងប្អូនកាតព្វកិច្ចជនរដ្ឋប្រឹងស្វែងរកចំណូលបង្កើតនៅការងារដ៏ល្អប្រសើរចំពោះពលរដ្ឋសង្ហបុរីតើបាទជាអ្នកបង្កើតច្បាប់មនុស្សជាអ្នកបង្កើតរបៀបរបបបែបបទនៃការធ្វើការអញ្ចឹងអ្វីៗទាំងអស់វាចេញពីមនុស្សអញ្ចឹងមនុស្សដែលពូកែមនុស្សដែលខ្លាំងរឹងវាផ្អែកទៅលើប្រព័ន្ធអប់រំមួយដែលខ្លាំងនិងរឹងមាំអញ្ចឹងនៅក្នុងស្លែងចែកនៅកម្លាំងធនធានមនុស្សប្រកបដោយសក្តានុពលប្រកបដោយទស្សនវិស័យក្នុងរយៈពេលវែងអញ្ចឹងក្នុងការកសាងធនធានមនុស្សនៅក្នុងសង្គមមួយទាមទារមួយ cycle រយៈពេល20ឆ្នាំទៅ25ឆ្នាំមូលហេតុអី20ឆ្នាំទៅ25ឆ្នាំគឺដើម្បីឲ្យធនធានមនុស្សនឹងអាចធ្វើការបានកម្រិតបច្ចេកទេសបាទអ្នកជំនាញរហូតទៅដល់អ្នកជំនាញជាន់ខ្ពស់ទៅតាមឯកទេសរបស់ខ្លួន18ឆ្នាំចប់វិទ្យាល័យបាទអញ្ចឹងគេមាននៅប្រព័ន្ធ3គឺការធ្វើតេស្តនៅក្នុងសង្គមកូនសិស្សទាំងឡាយនៅក្នុងប្រទេសសង្ហបុរីគឺទទួលនឹងការធ្វើតេស្តពីគុណភាពនៃបញ្ញាគុណភាពនៃការអប់រំគេហៅថាទំនោរចិត្តចំណង់ចំណូលចិត្តហើយនិងឧបនិស្ស័យបញ្ចប់ពីថ្នាក់ទី6ហើយគឺប្រព័ន្ធអប់រំរបស់គេតាមរយៈសាលារៀនរបស់គេតម្រង់ទិសថាកូនសិស្សណាដែលពូកែខាងវិទ្យាសាស្ត្រកូនសិស្សណាពូកែខាងសិល្បៈកូនសិស្សណាពូកែខាងវិស័យសង្គមវិទ្យាបាទអញ្ចឹងគេបែងចែកគេរើសមកតង់ច្រោះនៅក្នុងវ័យក្មេងមកតង់ចូលទៅដល់អនុវិទ្យាល័យគេជ្រើសរើសនិស្សិតរបស់គេមកតង់ទៀតធ្វើតេស្តមកតង់ទៀតដើម្បីរកឃើញការប្រែប្រួលនៃចំណង់ចំណូលចិត្តរបស់យុវជនថាតើពួកគេពូកែអ្វីពិតប្រាកដចប់ថ្នាក់ទី9ចូលទៅដល់ថ្នាក់វិទ្យាល័យពីទី10ទី12គឺគេតេស្តមកតង់ទៀតនៅថ្នាក់ទី12នៅពេលដែលយុវជននោះនឹងក្លាយទៅជាទំពាំងស្នងរស័យនៅក្នុងសង្គមជាតិរបស់គេអញ្ចឹងគោលការណ៍របស់គេគឺថាมันមានធ្វើយ៉ាងណាធានាឲ្យបាននៅមេដឹកនាំមួយដែលកើតឡើងចំនួនក្រោយនៅសង្ហបុរីគឺជាមេដឹកនាំដែលมันអាចកើតឡើងដោយចៃដន្យគឺជាក្រុមនៃមេដឹកនាំក្រុមនៃមន្ត្រីដែលពោពេញទៅដោយសក្តានុពលជំនាញពិតប្រាកដទៅតាមវិស័យនៃសង្គមរបស់គេដែលត្រូវការអញ្ចឹងនៅពេលដែលនិស្សិតចប់ថ្នាក់ទី12គេនឹងព្យាយាមសម្រួចសម្រាំងនៅអនាគតនៃមេដឹកនាំនៅក្នុងសង្គមរបស់គេមិនថាពួកអ្នកទាំងអស់នោះជាកូនអភិជនជាកូនរាជសាមញ្ញឬនរណាក៏ដោយនៅក្នុងសង្គមគឺសុទ្ធតែមានឱកាសស្មើគ្នាអាស្រ័យទៅលើកម្លាំងនៃបញ្ញាញាណរបស់យុវជនទាំងអស់នោះនៅក្នុងសង្គមរបស់គេអញ្ចឹងពេលដែលគេចប់ថ្នាក់ទី12រដ្ឋាភិបាលនឹងផ្ដល់នៅអាហារូបករណ៍ Presidential Scholarship គេហៅថាអាហារូបករណ៍ថ្នាក់ប្រធានាធិបតីអាហារូបករណ៍ប្រធានាធិបតីជូនទៅដល់និស្សិតដែលពូកែនិស្សិតដែលជាអនាគតនៃមេដឹកនាំរបស់សង្ហបុរីដើម្បីទៅរៀននៅសាកលវិទ្យាល័យកំពូលទាំង5នៅលើលោកគឺនៅសាកលវិទ្យាល័យ Harvard សាកលវិទ្យាល័យ Massachusetts Institute of Technology MIT អ្នកវិទ្យាសាស្ត្រទៅរៀននៅនោះបាទនៅ Cambridge ជាដើមអញ្ចឹងអ្នកដែលពូកែទាំងអស់នោះត្រឡប់មកវិញខ្លាយទៅជាមន្ត្រីខ្លាយទៅជាអ្នកច្បាប់ខ្លាយទៅជាអ្វីខ្លាយទៅជាប្រធានក្រុមហ៊ុនធំបាទ executive ជាដើមដើម្បីមកធ្វើការនៅក្នុងសង្គមរបស់គេមួយដែលរឹងមាំនិងជាក់លាក់
ចឹងនៅក្នុងសង្គមរបស់គេបានន័យថាគេបានកសាងប្រព័ន្ធមួយដែលធានាថាវប្បធម៌នៃការធ្វើការរបស់គេគឺផ្ដល់ឱកាសដល់ជនដែលមានសមត្ថភាពពិតប្រាកដមិនចាំបាច់ថាត្រូវមានខ្សែរយៈបពុទេឲ្យតែមនុស្សទាំងអស់នោះគឺជាអ្នកពូកែគេត្រូវការមេដឹកនាំចំនួនក្រោយនៅក្នុងសង្គមរបស់គេអញ្ចឹងទោះបីជាកូនអភិជនកូនអ្នកធំកូនអ្នកមានកូនអ្នកក្រក៏នៅតែមានឱកាសស្មើគ្នានៅក្នុងការបម្រើសង្គមជាតិឬក៏ខ្លាយទៅជាអ្នកគ្រប់គ្រងតាមស្ថាប័នរដ្ឋនិងឯកជនជាដើមនេះជាចំណុចសំខាន់មួយដែលអ្នកទាំងអស់គ្នាអាចយកចិត្តទុកដាក់និងពិចារណាចំណុចនេះបាទមុននឹងយើងបន្តទៅលើផ្នែករបស់យើងបន្តទៀតcase study នេះចាត់តន់ទាំងអស់គ្នា Hello តន់គ្រូតន់បាទអញ្ចឹងពាក្យថាវប្បធម៌ organizational behavior វាកើតឡើងអញ្ចឹងហើយវាមិនអាចកើតឡើងត្រឹមតែរយៈពេល1ថ្ងៃ1ឆ្នាំ2ឆ្នាំបានទេវាកើតឡើងជារៀងរាល់20ឆ្នាំម្ដងជារឿង cycle ប្រសិនបើយើងបរាជ័យនៅក្នុងការរៀបចំខ្លួននៅពេលបច្ចុប្បន្នយើងត្រូវរងចាំ1ឆ្នាំ1 cycle 20ឆ្នាំ1 cycle 20ឆ្នាំបាទអញ្ចឹងពេលវេលាដើរទៅមុខជានិច្ចមិនមែនថាយើងមិនខំទេមិនមែនថាយើងមិនប្រឹងទេប៉ុន្តែនៅពេលដែលយើងប្រឹងហើយខំនៅក្នុងល្បឿនមួយដែលយឺតគេនឹងធ្វើដំណើរកាន់តែឆ្ងាយទៅពីអ្វីដែលយើងកំពុងមានអញ្ចឹងឧទាហរណ៍ថានៅក្នុងយុគសម័យនៃសតវត្សទី21បច្ចេកវិទ្យាបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងបរិបទនៃការគ្រប់គ្រងប្រទេសក៏ដូចជាគ្រប់គ្រងសហគ្រាសក្រុមហ៊ុនក៏ដូចជាគ្រប់គ្រងពិភពលោកទាំងមូលយើងឃើញថាប្រទេសជឿនលឿនដូចជាសហរដ្ឋអាមេរិកឬក៏ប្រទេសចិនដែលកំពុងតែព្យាយាមដេញតាមវ៉ាកសាងនៅឧត្តមភាពរបស់ខ្លួនគឺគេបានវិនិយោគយ៉ាងធំធេងទៅលើវិស័យធនធានមនុស្សទៅលើអ្នកវិទ្យាសាស្ត្រจึงបានបញ្ជូននិស្សិតចិនមួយឆ្នាំស្ទើរតែជិត 10,000 នាក់ធ្វើដំណើរទៅរៀននៅសហរដ្ឋអាមេរិកហើយនិងសហគមន៍អឺរ៉ុបបាទដែលនៅសាកលវិទ្យាល័យនៅក្នុងប្រទេសចិនខ្លួនឯងដូចជាសាកលវិទ្យាល័យសិង្ហបុរីសាកលវិទ្យាល័យដទៃទៀតក៏ប្រឹងបង្កើននៅធនធានមនុស្សយ៉ាងសម្បូរបែបផងដែរដូចដែលយើងឃើញថាបច្ចុប្បន្ននេះប្រទេសចិនបានក្លាយទៅជាប្រទេសមួយដែលមានបច្ចេកវិទ្យាជឿនលឿនទៅលើគេហៅថាផ្នែក artificial intelligence បញ្ញាសិប្បនិម្មិតហើយប្រទេសចិនក៏បានអភិវឌ្ឍនៅវិស័យវិទ្យាសាស្ត្រផ្នែកអវកាសពីអវកាសបាទរបស់ខ្លួនបានយ៉ាងជោគជ័យផងដែរនេះហើយគឺជាបរិបទនៃការប្រកួតប្រជែងនៅក្នុងសតវត្សទី21គឺចំណេះវិទ្យាបច្ចេកវិទ្យាព័ត៌មានវិទ្យាដែរសម្រាប់យើងវិញគឺយើងនៅឆ្ងាយមហាសែនឆ្ងាយដែលស្ទើរតែមិនអាចវាស់វែងបានគឺដោយសារតែប្រព័ន្ធនៃការអប់រំរបស់យើងនៅមានកម្រិតហេដ្ឋារចនាសម្ព័ន្ធយើងក៏នៅមានកម្រិតអញ្ចឹងអ្វីដែលយើងត្រូវប្រឹងប្រែងគឺធ្វើអ្វីដែលយើងអាចធ្វើបានតាមលទ្ធភាពរបស់យើងប៉ុន្តែត្រូវមានចក្ខុវិស័យមួយច្បាស់លាស់រឹងមាំគឺតាមរយៈការកសាងគេហៅថា OB មួយដែលមាននិរន្តរភាពមានប្រសិទ្ធភាពដែលមនុស្សនៅក្នុងសង្គមយល់ដឹងថាតើការដឹកនាំនឹងគួរតែមានលក្ខណៈយ៉ាងដូចម្ដេចមានទិសដៅទៅណាឲ្យពិតប្រាកដនោះហើយទើបជាចំណុចស្នូលសំខាន់ចឹងសួរថាភាពជាមហាអំណាចភាពជាប្រទេសមួយដែលខ្លាំងភាពជាក្រុមហ៊ុនមួយដែលគ្រប់គ្រងក្រុមហ៊ុនទាំងឡាយនៅលើសកលលោកសួរថាគេអាចដោះស្រាយបញ្ហានៃការខ្វែងគំនិតនៃវប្បធម៌នៃជំនឿដោយរបៀបណាអញ្ចឹងគេយល់ដឹងអំពីចរិតលក្ខណៈពីភាពផ្សេងគ្នានៃភូមិសាស្ត្រពីភាពផ្សេងគ្នានៃវប្បធម៌ពីភាពផ្សេងគ្នានៃប្រពៃណីពីភាពផ្សេងគ្នានៃចំណងដែលគេអាចក្តោបក្តាប់នៅទីផ្សារនិងតម្រូវការប្រសិនបើក្រុមហ៊ុនឯកជនវិញគេគ្រប់គ្រងអំពីតម្រូវការរបស់អតិថិជនមិនថានៅក្នុងប្រទេសអ្នកក្រឬក៏ប្រទេសអ្នកមានទេគេផលិតនៅផលិតផលឬក៏ផ្ដល់នៅសេវាកម្មណាដែលឆ្លើយតបជាមួយនឹងទីផ្សាររបស់គេគឺធ្វើយ៉ាងណាចំណេញលុយសម្រាប់ប្រទេសមហាអំណាចវិញគេធ្វើយ៉ាងណាដើម្បីបង្កើតនៅសម្ព័ន្ធមិត្តបង្កើតនៅប្រទេសសម្រាប់គ្រប់គ្រងគេនៅលើកិច្ចការនយោបាយកិច្ចការសេដ្ឋកិច្ច
របស់គេនៅក្នុងកម្រិតជាតិកម្រិតតំបន់និងកម្រិតពិភពលោកដូច្នេះហើយគ្មានអ្វីដែលកើតឡើងដោយចៃដន្យគ្មានអ្វីដែលមិនអាចអនុវត្តនិងប្រព្រឹត្តទៅបានប្រសិនបើយើងមានគោលដៅហើយនឹងមានឆន្ទៈពិតប្រាកដនៅក្នុងការធ្វើការនេះនៅក្នុងការរៀនសូត្រក៏ដូចគ្នាដែរចឹងមុខវិជ្ជានេះគឺពិតជាមានសារៈសំខាន់ណាស់ដែលស្ទើរតែមិនសូវមានសាកលវិទ្យាល័យណាបញ្ចូលទេហើយគឺវាជាមុខវិជ្ជាកម្រិត executive ដែលគេបង្រៀននៅតាមមហាវិទ្យាល័យល្បីៗនៅលើពិភពលោកហើយវាយកប្រើប្រាស់ដើម្បីក្នុងករណីប្រតិបត្តិយមធ្វើសូមលោកគ្រូអ្នកគ្រូណាជួយអានលោកជើងវែងបាទជួយអាក់ slide ហ្នឹងបាទខាងណាអញ្ចេះជួយបងសើវិញជួយ mute បង mute បាទអញ្ចឹងការយកចិត្តទុកដាក់នៅក្នុងថ្នាក់រៀនក៏ជារឿងសំខាន់មួយដែរពីព្រោះថាមិនមែនយើងសិតតែមានឱកាសបានសិក្សាមុខវិជ្ជាដែលល្អៗហើយយកទៅប្រើប្រាស់ពិតប្រាកដដើម្បីអនុវត្តនៅក្នុងជីវភាពឬក៏នៅក្នុងការងាររបស់យើងពិតប្រាកដឡើង Okay, by the way, thank you very much for your presentation today. There are how many students here? There are 26 students in the class. So I would like to repeat a little bit regarding to what is OB, regarding to chapter 1, what is organizational behavior, because you have received the slide presentation as well as the video I have sent to you through YouTube. You can find your available time to watch it, to read the textbook, or to view the slide presentation as much as you can when you have free time or when you enjoy your time in doing it. So in OB, working with people from different cultures, as we can understand very clearly in the context of the transnational company, why a corporation can manage their affiliation in a different corner of the globe. Because they are functioning in a proper way of the organizational structure. They try to develop their organizational culture, organizational environment or climate that contribute to the growing demand of the market by providing a good benefit for their staff, for their investor as well. So in order to work in a different culture, example, I can bring you regarding to the Toyota Corporation. As you can see, there's a lot of Toyota company in different continents, in African, in Latin America, in Central America, in North America, in Europe, in Western Europe, Eastern Europe, in Russia, in China, in the Middle East, as well as in different regions of the Asia Pacific. So Toyota company operate differently, and they try to produce different model according to the input, the output, the input from the labor force, from the raw material, as well as the segment of the market. So they try to diversify in very different aspects that we can learn, we can understand how they can operate it. For the purpose of corporation is to bring investor, the one who buy the stock in the stock market. So if the company grow, the company can create more market, the stock will increase. So the benefit of the shareholder will be increased. It's one of the most important components. And the investment from such giant corporation will bring a big benefit
to a nation who receive those kind of investment. For example, the big corporation, they bring new technology, know-how and knowledge, as well as the management, as well as job, good paid salary, good standard to a host country. That's why any country would like to welcome those kind of big corporation to invest in the country. So how we can prepare to attract those kind of qualified investment? For the Cambodian case, since 1994, we have created the investment law amended in 1997, 2003, 2005, 2007, 2013, 2017, 2019, 2020, and the last revised one of the investment law, draft of investment law that put into place already, that we want to attract and provide a huge benefit to the QIP, Qualified Investment Project. We want to attract this kind of investment. But if our priority, our regulation are just in the paper, we can't really attract the right or the qualified investor or the big corporation to invest in our country. It's one of the most important things that we need to notice. I will try to explain you at some point in English and in Khmer that is very valuable for your learning process. Because as I have asked you through the introduction, you have provided me some background. I believe that most of you can understand English at least 50%. So communication in English also help us to understand more in the general context of different culture, as English language is an instrument tool for international communication as well as learning. You need to improve it if you are less, and you know less, or probably you are not good enough in English understanding. I will try to communicate in both language, English and Khmer, to you as much as possible. ចង់បញ្ជាក់ថាជាបទពិសោធន៍ក្រុមហ៊ុនដែលធំដូចជាក្រុមហ៊ុន Toyota ជាដើមដែលគាត់ធ្វើការបើកក្រុមហ៊ុនស្ទើរតែគ្រប់បណ្ដាទ្វីបទាំងឡាយនៅលើពិភពលោកអញ្ចឹង Toyota គឺជាសាជីវកម្មមួយដែលគាត់លក់ភាគហ៊ុននៅលើទីផ្សារភាគហ៊ុនអញ្ចឹងគោលបំណងរបស់ Toyota គឺបង្កើននៅខ្សែសង្វាក់ផលិតកម្មបង្កើននៅចំណូលបង្កើននៅទីផ្សារនៅពេលដែលអ្នកវិនិយោគទុនមានទំនុកចិត្តទៅលើក្រុមហ៊ុន Toyota អញ្ចឹងវិនិយោគិននឹងទិញភាគហ៊ុនក្រុមហ៊ុន Toyota ដោយសារតែគេរំពឹងទុកថាក្រុមហ៊ុន Toyota នឹងបង្កើននៅចំណូលរយៈពេលវែងឲ្យគេអញ្ចឹងធ្វើឲ្យ stock ភាគហ៊ុនវាកើនឡើងអញ្ចឹងក្រុមហ៊ុន Toyota គាត់អាចបង្កើនលុយនៅក្នុងការវិនិយោគបើករោងចក្រថ្មីពង្រីកបណ្ដាញផលិតកម្មនិងទីផ្សាររបស់គាត់ទៅគ្រប់ទីកន្លែងគ្រប់ច្រកល្ហកនៃពិភពលោកហើយសួរថាក្រុមហ៊ុន Toyota ដ៏ជាក្រុមហ៊ុនសោះប៉ុន្តែអាចគ្រប់គ្រងក្រុមហ៊ុនទាំងឡាយនៅលើពិភពលោកបានន័យថាអាចជះឥទ្ធិពលទៅលើរដ្ឋាភិបាលនានានៅលើពិភពលោកដើម្បីឆ្លើយតបជាមួយនឹងគោលនយោបាយសាជីវកម្មរបស់ Toyota ជាដើមឧទាហរណ៍ថាក្រុមប្រទេសមួយចង់ឲ្យក្រុមហ៊ុន Toyota មកបើករោងចក្រនៅខ្លួនអញ្ចឹង Toyota នឹងដាក់សំណើទៅប្រទេសនោះថាតើអ្នកឯងអាចឆ្លើយតបលក្ខខណ្ឌរបស់ខ្ញុំបានអត់អញ្ចឹងប្រទេសដែលគិតថាខ្លួននឹងអាចឆ្លើយតបលក្ខខណ្ឌបានបំពេញកែតម្រូវផ្សេងទៅក្រុមហ៊ុនគេវិនិយោគនេះគឺជាអំណាចនៃគេហៅថាអីគេនៃចំណេះដឹងរបស់ក្រុមហ៊ុន Toyota មូលហេតុអីបានជាគេត្រូវការវិនិយោគរបស់ក្រុមហ៊ុន Toyota ដោយសារតែក្រុមហ៊ុន Toyota ជាក្រុមហ៊ុនលំដាប់ពិភពលោកជាក្រុមហ៊ុនលំដាប់អន្តរជាតិការវិនិយោគរបស់ Toyota នឹងនាំមកនៅកិត្តិនាមទៅដល់ប្រទេសជាអ្នកទទួលគឺផ្ដល់នៅផលប្រយោជន៍រយៈពេលវែងគឺចំណូលពន្ធដារទី1ទី2គឺបង្កើននៅផ្នែកនៃផលិតផលក្នុងស្រុកទី3គឺបង្កើននៅអីគេការផ្ដល់នៅចំណេះដឹងនិងចំណេះធ្វើ
ការផ្ទេរនៅបច្ចេកវិទ្យាមកក្នុងប្រទេសដែលទទួលបន្ទាប់មកទៀតគឺការបង្កើតការងារការបង្កើតការងារដែលមានស្តង់ដារការបង្កើតការងារដែលមានប្រតិបត្តិខ្ពស់នេះក៏ជាចំណុចដ៏សំខាន់ដែលប្រទេសជាទូទៅនានាប្រកួតប្រជែងគ្នាចង់បានក្រុមហ៊ុនដែលមានគុណភាពមកវិនិយោគនៅក្នុងប្រទេសរបស់ខ្លួនបាទអញ្ចឹងសួរថា Toyota គេមាន organizational behavior បែបណា organizational culture បែបណាដែលអាចធ្វើឲ្យបុគ្គលិកទាំងអស់មិនថាមាននិន្នាការនយោបាយណាមិនថាមានជំនឿសាសនាបែបណាមិនថាជនជាតិបែបណាជនជាតិដែលរីកចម្រើនមិនថាការអប់រំបែបណាប៉ុន្តែ Toyota នៅតែអាចគ្រប់គ្រងខ្សែសង្វាក់ផលិតកម្មរបស់គេបានគ្រប់គ្រងមនុស្សទាំងឡាយនៅក្នុងក្រោមបង្គាប់របស់ Toyota មូលហេតុអ្វីគឺប្រកាសណាស់វាកើតឡើងអំពីរចនាសម្ព័ន្ធនៃការគ្រប់គ្រងជាពិសេស OB មួយដែលមានភាពច្បាស់លាស់ភាពរឹងមាំដែលគេអាចឲ្យមនុស្សទាំងអស់ហ្នឹងបង្កើតនៅរចនាសម្ព័ន្ធការងារមួយដែលមនុស្សគ្រប់វប្បធម៌បាទគ្រប់ជំនឿជាតិសាសន៍អាចធ្វើការជាមួយគ្នាបាននេះគឺជាចំណុចមួយដែលអ្នកទាំងអស់គ្នាគួរពិចារណាបាទអញ្ចឹងយើងចង់ឲ្យស្ថាប័នយើងរីកចម្រើនក៏ដូចគ្នាគឺយើងត្រូវការភាពចម្រុះនៃជំនឿភាពចម្រុះនៃគេហៅថាគំនិតទស្សនៈទាំងទ្រឹស្ដីនយោបាយទាំងមនោគមវិជ្ជានយោបាយទាំងការគ្រប់គ្រងនយោបាយទើបស្ថាប័នមួយនោះវារីកចម្រើនអញ្ចឹងគេទាមទារឲ្យមានភាពចម្រុះបាទការបន្សុទ្ធវាคล้ายទៅជាចំណុចអវិជ្ជមាននិងចំណុចខ្សោយបំផុតនៅក្នុងរចនាសម្ព័ន្ធគ្រប់គ្រងអញ្ចឹងជាទូទៅយើងត្រូវតែយល់អំពីថាតើ OB ដំណើរការដូចម្ដេចកើតអីបានគេត្រូវការភាពចម្រុះភាពផ្ទុយគ្នានៃទស្សនៈអញ្ចឹងប្រសិនបើយើងយកទស្សនៈទ្រឹស្ដីនៃចិត្តវិទ្យាឬក៏គេហៅថានរវិទ្យាខ្លះយកមកប្រើឬក៏គេហៅថាផ្នែកទស្សនវិជ្ជាមួយចំនួនទ្រឹស្ដីគេហៅ Yin and Yang ឬទ្រឹស្ដីពុទ្ធសាសនា dualism ភាពជាគូអញ្ចឹងនៅក្នុងសង្គមពិភពលោកនេះអាចវិលទៅបានអាចដំណើរការទៅបានគឺដោយសារមានភាពជាគូគឺប្រសិនបើទ្រឹស្ដីរបស់បឧតាញ់គេហៅថារបស់ឡាវស៊ឺទ្រឹស្ដីពាក់ព័ន្ធជាមួយនឹងយើងឃើញរូបចិនពណ៌ខ្មៅនិងពណ៌សហ្នឹងគេអ៊ីងយ៉ាងខ្មៅនិងសវាជាធាតុនៃចក្រវាឡវាជាធាតុមួយដែលជំរុញឲ្យមានដំណើរការនៃធម៌ពលប្រព្រឹត្តទៅបាននៅក្នុងអង្គការចាត់តាំងក្នុងរចនាសម្ព័ន្ធក៏វាត្រូវការភាពជាគូដែរអញ្ចឹងវាត្រូវការមនុស្សប្រុសនិងមនុស្សស្រីអញ្ចឹងកន្លែងធ្វើការវាត្រូវការប្រុសនិងស្រីទើបវាអាចមានចរន្តធម៌ពលមួយដើម្បី balance នៅក្នុងទីតាំងការងារក៏វាត្រូវការមតិស្របនិងមតិផ្ទុយទើបវាអាចជំរុញនៅការផ្លាស់ប្ដូរឬក៏ការបំពេញឲ្យគ្នាទៅវិញទៅមកបាទអញ្ចឹងអ្វីទាំងអស់វាត្រូវការបានណាភាពជាគូបោកដកសខ្មៅជាដើមទើបអាចឲ្យស្ថាប័នមួយវាមាននៅការរីកចម្រើនអញ្ចឹងដើម្បីឲ្យមានភាពការរីកចម្រើនហ្នឹងគេឲ្យមានតុល្យភាពបាទ balance អញ្ចឹងវាអត់មានផ្លូវលំអៀងអញ្ចឹងយើងព្យាយាមយល់អំពីចំណុចទាំងអស់នេះនៅក្នុងការ apply នៅក្នុង OB នៅក្នុងតថភាពនៃការប្រើប្រាស់នៅក្នុងស្ថាប័ននៃការគ្រប់គ្រងអូខេprobably Liamlin are you here Liamlinស្ដាប់ខ្ញុំច្បាស់ហើយឬក៏ស្ដាប់ដាច់ច្បាស់លោកគ្រូច្បាស់ បាទ លោកគ្រូច្បាស់អី បាទអូខេ Liamlin លោកគ្រូបាទ Okay please I have to read this type Okay chapter 1 what is organizational behaviors working with people from different cultures even in your own country you will find yourself working with both peer and other employee born and raised in different cultures
finish, Professor. Okay. You can continue reading the other slide. To work effectively with people from different culture, you need to understand how their culture, geography, and region have shaped them and how to adapt your management style to their differences. Okay, thank you very much. Thank you, Professor. This point is very important. We, as you know, big corporation, as well as some government agency, are working with different people from different background. That's why to work effectively with people from different culture, we need to understand about their culture. They are from Middle East, they are from the Western, they are from Asia, or what country are they from? So we try to understand the perspective, their vision, their orientation, as well as the belief they have. Because some religion, some belief provide them different ideology, different approach in thinking. Those kind of location, culture, as well as religion set បានន័យថាបង្កើតនៅផ្នត់គំនិតរបស់មនុស្សពីមានភូមិសាស្ត្រទីតាំងដែលពួកគាត់រស់នៅទីតាំងដែលពួកគាត់កើតវប្បធម៌ប្រពៃណីដែលគាត់ពីតំបន់របស់គាត់ក៏ដូចជាជំនឿដែលពួកគាត់ជឿគឺជាអ្វីមួយដែលគេហៅថាបង្កើតនៅផ្នត់គំនិតនៅចក្ខុវិស័យឬក៏ទស្សនៈយល់ឃើញរបស់ពួកគេរបស់មនុស្សទាំងអស់នោះអញ្ចឹងយើងក្នុងនាមជាអ្នកគ្រប់គ្រងក្រុមហ៊ុនជាអ្នកគ្រប់គ្រងស្ថាប័នតែយើងត្រូវធ្វើយ៉ាងដូចម្តេចដើម្បីបត់បែននៅ model នៅគំរូនៃការគ្រប់គ្រងរបស់យើងឲ្យឆ្លើយតបជាមួយនឹងភាពខុសគ្នាបែបនោះបាទអញ្ចឹងយើងធ្វើមិននៅក្នុងកន្លែងមួយដែលមានចម្រុះចិត្តសាស្ត្រដែលមានចម្រុះជំនឿតែគេធ្វើមិនដើម្បីឲ្យមនុស្សហ្នឹងធ្វើការដើម្បីបុព្វហេតុក្រុមហ៊ុនតែមួយនេះគឺជាចំណុចសំខាន់ដែលយើងនឹងសិក្សាបន្តនៅក្នុងមេរៀនក្រោយៗ Management practice need to be modified to reflect the value of the different country in which an organization operates. The manager at global company have to come to realize that economic value are not universally but transferable. ចឹងដល់នេះថាបទពិសោធន៍នៃការគ្រប់គ្រងវាចាំបាច់ត្រូវតែធ្វើការកែតម្រូវឬក៏ធ្វើការរំលេចកែតម្រូវដើម្បីឆ្លុះបញ្ចាំងឡើងវិញនៅគុណតម្លៃនៃភាពផ្សេងៗគ្នានៃប្រទេសនីមួយៗដែលក្រុមហ៊ុនហ្នឹងប្រតិបត្តិដំណើរការដូចជាខ្ញុំបានលើកឡើងអំពីគម្រោងនៃក្រុមហ៊ុន Toyota អញ្ចឹងទោះបីជាគាត់បើក្រុមរោងចក្រឬក្រុមហ៊ុនរបស់គាត់នៅក្នុងបណ្ដាប្រទេសណាក៏ដោយនៅក្នុងតំបន់ណាក៏ដោយជំនឿណាក៏ដោយក៏គាត់នៅតែអាចទទួលនឹងការគ្រប់គ្រងហើយទទួលបានបុគ្គលិកល្អៗធ្វើការនៅក្នុងក្រុមហ៊ុនរបស់គាត់អញ្ចឹងអ្នកគ្រប់គ្រងដែលស្ថិតនៅក្នុងក្រុមហ៊ុនកម្រិតពិភពលោកចាំបាច់ត្រូវតែទទួលស្គាល់និងដឹងថាគុណតម្លៃសេដ្ឋកិច្ចគុណតម្លៃ economic value are not universally or transferable គុណតម្លៃសេដ្ឋកិច្ចវាមិនមែនជាគុណតម្លៃជាសកលហើយក៏អាចផ្ទេរបានទេតែចង់សម្ដៅទៅលើអ្វីគឺថាវាពាក់ព័ន្ធជាមួយនឹងប្រាក់ចំណូលពាក់ព័ន្ធជាមួយនឹងគេហៅថា social well-being of the people who operate and work in our company. So in OB we try to understand the way how to manage workforce diversity. អញ្ចឹងការគ្រប់គ្រងកម្លាំងពលកម្មគេហៅថាដែលមានភាពចម្រុះក៏ជារឿងសំខាន់ការធ្វើឲ្យប្រសើរឡើងនៃសេវាកម្មអតិថិជនពីព្រោះថាអតិថិជនគឺជាគោលដៅនៃការលក់នៅផលិតផលនិងសេវាកម្មរបស់យើងប្រសិនបើយើងមិនអាចធ្វើឲ្យប្រសើរឡើងនៃសេវាកម្មដល់អតិថិជនរបស់យើងទេក្រុមហ៊ុនរបស់យើងនឹងត្រៀមខ្លួនបិទទ្វារនៅថ្ងៃណាមួយនៅពេលដែលអតិថិជនរបស់យើងមានជម្រើសឧទាហរណ៍សេវាកម្មអ៊ីនធឺណិត
បើក្រុមហ៊ុនអ៊ីនធឺណិតដល់សេវាកម្មរអាក់រអួលមិនល្អអតិថិជនរបស់គេប្រកាសជានឹងបង្វែរទៅការប្រើប្រាស់នៅអ្នកគ្រប់គ្រងថ្មីដែលនឹងហក់ចូលមកក្នុងទីផ្សារជាក្រុមហ៊ុនដែលឈរជើងហើយមានបំណែកទីផ្សារហើយបែរជាមិនបានធ្វើការកែតម្រូវឬក៏ធ្វើឲ្យប្រសើរឡើងនៅសេវាកម្មរបស់ខ្លួនទេក្រុមហ៊ុននោះនឹងធ្លាក់បង់នៅការលក់របស់ខ្លួនហើយនឹងអាចត្រៀមនឹងថ្លៃធននឹងបាត់ទ្វារក៏ថាបានបាទអញ្ចឹងវាជាចំណុចសំខាន់មិនមែនថាយើងធ្វើបានល្អហើយយើងមិនព្យាយាមកែតម្រូវមិនព្យាយាមធ្វើការឡើងទេនោះវានឹងខ្លាយទៅជាបរាជ័យនៅក្នុងអាជីវកម្មនៅក្នុងការផលិតជាដើម improving people skill យើងដឹងថាជំនាញចំណេះដឹងថ្មីវាបានកាត់ឡើងព្រមជាមួយនឹងការរីកចម្រើននៃបច្ចេកវិទ្យាយើងជាអ្នកពូកែ IT យើងជាអ្នកពូកែផ្នែករថយន្តយើងជាអ្នកពូកែខាងណាអ្វីមួយកាលពី10ឆ្នាំមុនมันប្រកាសថាយើងនៅតែជាអ្នកពូកែនៅបច្ចុប្បន្ននេះទេដោយសារតែការប្រែប្រួលចំណេះដឹងថ្មីបានកើតឡើងបច្ចេកវិទ្យាថ្មីបានកើតឡើងទាមទារឲ្យយើងអភិវឌ្ឍខ្លួនទាមទារឲ្យយើងរៀនចំណេះដូចជាបច្ចុប្បន្ននេះការលក់ដូរនៅលើជាលក្ខណៈប្រពៃណីលើទីផ្សារប្រពៃណីចាប់ផ្ដើមថមថយនៅឥទ្ធិពលម្ដងបន្តិចនៅពេលណាមួយវានឹងថយចុះដល់កម្រិតមួយដែលអ្នកលក់ជាប្រពៃណីលើទីផ្សារมันអាចឈរជើងបានដែលសម្រាប់ចិត្តបិទទ្វារឥឡូវហ្នឹងអាជីវកម្មតាមបណ្ដាញអនឡាញអាជីវកម្មតាមប្រព័ន្ធ app ជាដើមបានកំពុងតែរីកចម្រើនឡើងគេហៅថា e-commerce កំពុងតែវិវត្តហើយរាជរដ្ឋាភិបាលកម្ពុជាក៏បានចាប់យកការនេះផងដែរដោយការដឹកនាំរបស់ក្រសួងពាណិជ្ជកម្មបានបង្កើតនៅយុទ្ធសាស្ត្រ2023ក្នុងការអភិវឌ្ឍ e-commerce strategy 2023បាទយុទ្ធសាស្ត្រពាណិជ្ជកម្មអេឡិចត្រូនិកឆ្នាំ2023ដោយសារតែកម្ពុជារបស់យើងបានចូលជាសមាជិកអាស៊ានហើយបានអនុម័តគាំទ្រនៅគេហៅថាe-commerce នៅក្នុងក្របខ័ណ្ឌអាស៊ានតំបន់ពាណិជ្ជកម្មសេរីរបស់អាស៊ាននេះគឺយើងចូលបានយើងមិនត្រឹមតែការដោះដូរពាណិជ្ជកម្មសេវាកម្មដោយសេរីតែប៉ុណ្ណោះទេដែលគ្មានពន្ធតែប៉ុណ្ណោះទេប៉ុន្តែថែមទាំងការដោះដូរទៅលើទំនិញទៅតាមប្រព័ន្ធបច្ចេកវិទ្យា e-platform ផងដែរអញ្ចឹងដែលធ្វើឲ្យការប្រកួតប្រជែងកាន់តែធំឡើងហើយមនុស្សចំនួនក្រោយក្មេងៗចំនួនក្រោយ5ឆ្នាំទៅ10ឆ្នាំខាងមុខទៀតគឺគាត់នឹងហក់ចូលទៅក្នុងទីផ្សារថ្មីគឺការទិញទំនិញអនឡាញការបញ្ជាទិញទៅតាមអនឡាញច្រើនជាងអ្វីដែលគាត់នឹងព្យាយាមធ្វើដំណើរទៅកាន់ទីផ្សារអូស័យផ្សារចាស់ផ្សារអីគឺជាផ្សារបុរាណរបស់មនុស្សចាស់ប៉ុន្តែមនុស្សចំនួនក្រោយគឺគាត់មើលអ្វីទៅតាមគេហៅថា platform អនឡាញជាដើមអញ្ចឹងវានឹងមានទំនោរផ្លាស់ប្ដូរនៅក្នុងទម្រង់បែបបទនៃរបៀបរបបប្រកបអាជីវកម្មជាដើមអញ្ចឹងរបៀបដែលយើងនឹងត្រូវធ្វើការរកស៊ីឬក៏ធ្វើការលក់ដូរក៏ទាមទារនឹងការផ្លាស់ប្ដូរទាមទារការឲ្យយល់កាន់តែច្រើនឡើងអំពីបច្ចេកវិទ្យាអញ្ចឹងទាំងអស់នោះសុទ្ធតែរៀនយើងឃើញថាមនុស្សមួយចំនួនបានទទួលជោគជ័យយ៉ាងខ្លាំងទោះបីជាក្នុងដំណាក់កាលវិបត្តិ COVID ក៏ដោយក៏គេនៅតែអាចរក្សាការលក់ហើយបង្កើនការលក់របស់គេទ្វេដងឬលើសពីនឹងផងគាត់ថាបានដោយសារតែគេអាចលក់ផលិតផលរបស់គេនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេស25ខេត្តក្រុងអ្នកលក់ផ្លែឈើខ្លះគាត់លក់ផ្លែខ្នុរគាត់លក់ពីខេត្តកំពង់ចាមមកបាទគាត់លក់ទៅដល់កោះកុងគាត់លក់មកដល់ភ្នំពេញលក់អីគ្រប់បែបយ៉ាងគឺដោយសារតែគាត់យល់ដឹងអំពីការប្រើប្រាស់នៅបណ្ដាញសង្គមในការលក់ផលិតផលរបស់គាត់ចឹងគាត់ផ្ញើតាមតាក់ស៊ីផ្ញើមកអតិថិជនមកគាត់កំងលុយនេះហើយគាត់វេមកឲ្យគាត់ដឹកតំណែងមកឲ្យនឹងក៏ជាចំណុចមួយនៃការប្រែប្រួលរបៀបរបបនៅក្នុងការធ្វើការងាររកស៊ីពីកម្រិតតូចរហូតដល់កម្រិតធំហើយការងារជាប្រពៃណីនៅលើទីតាំងការងារដែលយើងកំពុងធ្វើក៏នឹងអាចប្រឈមជាមួយនឹងការបាត់បង់ការងារផងដែរដូចជានៅប្រទេសជប៉ុនជាដើមគឺការងារក្នុងវិស័យធនាគារមានការថមថយនៃចំនួនបុគ្គលិកយ៉ាងខ្លាំងគឺដោយសារតែសេវាអតិថិជនត្រូវបានផ្ទេរមកជា robot ឬក៏ជាប្រព័ន្ធអេឡិចត្រូនិកឬប្រព័ន្ធ automation ប្រព័ន្ធស្វ័យប្រវត្តិកម្មដូចដែលយើងឃើញនៅបច្ចុប្បន្ននេះតាមរយៈធនាគារមួយចំនួនបានព្យាយាមអភិវឌ្ឍនៅបច្ចេកវិទ្យារបស់ខ្លួនដូចជាធនាគារ Acida អញ្ចឹងរយៈជាប្រហែលឆ្នាំចុងក្រោយនេះ Acida អត់បានជ្រើសរើសបុគ្គលិកថ្មីទេ
គឺมันមានគោលនយោបាយរបស់បុគ្គលិកថ្មីគឺព្យាយាមបង្កើននៅបច្ចេកវិទ្យា app ខ្លួនគឺវិនិយោគលុយទៅលើ app ដើម្បីឲ្យដល់ទាន់សភាពការជាមួយដៃគូប្រជែងរបស់ខ្លួនដូចជា ABA ជាដើមនេះគឺជាអ្វីដែលកំពុងកើតឡើង trend ដែលកំពុងកើតឡើងហើយដូចដែលយើងឃើញចំណុចមួយទៀតគឺឥឡូវហ្នឹងគេព្យាយាមរកអតិថិជនអត់បើតាមផ្ទះតាមសពទេគេព្យាយាមតាមរយៈ communication តាមរយៈ mobile phone តាមរយៈគេហៅថា Facebook advertisement ចឹងគេ reach the target audience របស់គេទៅតាមអ្វីដែលគេចង់បានចឹងយល់ដឹងអំពីគេហៅថា stimulating innovation and change ហ្នឹងគឺជារឿងសំខាន់ណាស់ចឹងប្រសិនបើយើងអត់ជំរុញនៅការគេហៅថាធ្វើគេ innovation ហើយជាវានវត្តនឹងការផ្លាស់ប្ដូរទេគឺយើងដែលអត់ទាន់សភាពការនេះជាចំណុចសំខាន់មួយ coping with temporariness working in networking organization ហើយយើងឃើញថាការអីបានជាយើងព្យាយាមត្រូវធ្វើការចូលក្នុងស្ថាប័នដែលមានបណ្ដាញ network ឥឡូវហ្នឹងការរកស៊ីការធ្វើការទាំងអស់វាស្ថិតនៅក្នុងបណ្ដាញគ្រប់នៃ network ការអីបានជាគេបង្កើត group ផ្សេងនៅក្នុងបណ្ដាញសង្គមឬក៏បណ្ដាញ Telegram តាមអីចឹងគឺជាកន្លែងមួយដែលបង្កើត network ឧទាហរណ៍ថាក្រុមអ្នកលក់ផ្លែឈើអញ្ចឹងទៅបានន័យថាគេលក់ផ្លែឈើនៅក្នុងក្រុមហ្នឹងយើងចូលសមាជិកក្រុមហ្នឹងយើងបានន័យថាអាចជ្រើសរើសចង់ទិញផលិតផលផ្លែឈើផលិតផល product ណាមួយគឺមាន team group របស់គេអញ្ចឹងទៅគឺគេអាចលក់នៅក្នុងនឹងបានអ្នកដែលគ្រប់គ្រង page ទាំងអស់ហ្នឹងគាត់បានសេវាកម្មកម្រៃពីការគ្រប់គ្រងការថែរក្សា page ការរក្សាថែទាំអតិថិជនអញ្ចឹងអ្នកដែលចង់ស្វែងរកអ្នកលក់ឧទាហរណ៍មួយ group 1000 នាក់ 5000 នាក់ 10000 នាក់អញ្ចឹងគាត់អាច reach the big audience at one time អញ្ចឹងគាត់ចូលជាសមាជិកគាត់បង់នៅទីមួយខែ30 50 100គាត់អាចលក់ផលិតផលរបស់គាត់ជាក់លាក់នៅក្រុមដែលជាអតិថិជនគោលដៅរបស់គេឃើញទេហ្នឹងគឺជារបៀបមួយដែលគេហៅថា working in networking organization អញ្ចឹងបានជានៅបណ្ដាញខាងក្រៅគេហៅថាសមាគមអ្នកសាងសង់អញ្ចឹងម្ចាស់បូរីទាំងអស់ចូលទៅក្នុងសមាគមហ្នឹងទៅដូចជាអង្គញាលីគួរជាប្រធានហ្នឹងទៅសមាគមពាណិជ្ជកម្មកម្ពុជាគេថាបាទអញ្ចឹងអ្នកអង្គញាគិតមិញជាប្រធានហ្នឹងទៅអញ្ចឹងវាគ្រប់បណ្ដាញអ្នក OC ធំនៅ OC ក្រៅប្រទេសហើយអញ្ចឹងគេចូលទៅក្នុងសភាពាណិជ្ជកម្មបង់សមាជិកភាពរហូតដល់មួយខែប្រហែល$1000នោះមួយឆ្នាំប្រហែល1000នោះបាទក៏នៅតែបង់គឺដើម្បី network ការ OC ដឹងអំពីដៃគូបានន័យថាគេអត់ចង់ទៅនេះគេចូលក្នុងបណ្ដាញ network របស់គេដឹងហ្មងថាខ្សែរយៈណាក្រុមហ៊ុនដឹងចូលខ្សែរយៈណាក្រុមហ៊ុនអីអញ្ចឹងរបៀបដែលយើងធ្វើការក៏វានឹងផ្លាស់ប្ដូរក៏ប្រែប្រួលទៅតាមនឹងដែរប្រសិនបើយើងអត់យល់អត់ដឹងអំពីបរិបទហ្នឹងទេយើងប្រកាសជាថាក្រុមហ៊ុនរបស់យើងជាផ្នែករបស់យើងមិនក៏អត់ជោគជ័យគឺដោយសារយើងខ្វះ network បាទ network helping employee balance work life conflict creating a positive work environment is all kind of hobby work and operate as you have learned the basic OB model last week already through the video regarding some kind of thing like input, individual level, diversity, personality, and value. So you have watched the video already. This kind of thing is not so much important. Like group level, group structure, group role, team responsibility. ចឹងនៅពេលដែលយើងធ្វើការនៅពេលដែលយើងចាប់ដំណើរការគឺនៅក្នុងប្រព័ន្ធការដូចខ្ញុំនិយាយចឹងគឺ OB យើងធ្វើការជា teamwork យើងធ្វើការនៅក្នុង structure ចឹងជា group of people យើងធ្វើការក្នុងកម្រិត individual យើងធ្វើការនៅក្នុងកម្រិតជាក្រុមចឹងវាមានត្រូវតួនាទីរបស់គ្រប់ role team responsibility ការទទួលខុសត្រូវរបស់ក្រុមនេះជាចំណុចមួយដែលយើងត្រូវយកចិត្តទុកដាក់ឲ្យពិចារណាលើចំណុចនេះអ្នកទាំងអស់គ្នាចង់ស៊ីជម្រៅចង់ឲ្យយល់កាន់តែថែមទៀតអានសភៅមើល YouTube មើលវីដេអូឬក៏មើលសារព័ត៌មានបន្ថែមតើវាមានយ៉ាងម៉េចខ្លះប្រសិនបើគេនិយាយអំពីទស្សនវិជ្ជាវិញមានអត្ថបទមាន article ច្រើនរាប់រយរាប់ពាន់គ្រាន់តែអ្នកទាំងអស់គ្នានិយាយអំពី team responsibility ពេលខ្លះគាត់ចំណាយពេលពាក់កណ្ដាលជីវិតក៏អានអត់អស់ដែរ
ព្រោះដោយសារតែមានការសិក្សាជាច្រើនផ្សេងគ្នាចេញមកឲ្យបានគ្រប់វិស័យ team responsibility ចង់និយាយមិនអញ្ចឹងតែខ្លឹមសាររបស់វាអត្ថន័យរបស់វាគុណតម្លៃវាតែមួយទៀតតែខេសបែកខេសផ្សេងគ្នាអញ្ចឹងយើងអាចយកទៅប្រើប្រាស់ជារួមពាក្យថាការទទួលខុសត្រូវយល់អំពីនិយមន័យរបស់វាបាទជាការគ្រប់គ្រងអញ្ចឹងការទទួលខុសត្រូវរបស់មិនក្រុមមាននៅបេសកកម្មចក្ខុវិស័យរួមមួយអញ្ចឹងយើងមានក្រុមមួយយើង build team មួយឥឡូវអ្នកទាំងអស់គ្នាខ្ញុំឲ្យអ្នកទាំងអស់គ្នា build team តាមក្រុមបាទដែលចែកឲ្យថ្ងៃមុនហ្នឹងគឺមានប្រមាណ team ហ្នឹងប្រមាណ group ហ្នឹងគឺយើងបែងចែកតួនាទីការងារគ្នាធ្វើដើម្បីសម្រេចឲ្យបាននៅ assignment ដែលគ្រូបានដាក់ឲ្យបាទអញ្ចឹងអ្នកទាំងអស់គ្នាបានបែងចែកមាតិកាគ្នាថាផ្នែកណាទទួលខុសត្រូវផ្នែកណាទទួលខុសត្រូវប្រសិនបើសមាជិក team ណាម្នាក់មិនទទួលខុសត្រូវអញ្ចឹងវាធ្វើឲ្យ assignment របស់យើងនឹងមិនអាចសម្រេចបានដោយសារវាខ្វះបាទអញ្ចឹងនរណាម្នាក់មួយទៀតអាចចូលមកជំនួសគ្រប់ role អញ្ចឹងសាមញ្ញបែបនេះយើងចង់បញ្យល់បែបនេះចុះដើម្បីសម្រេចគេហៅថាបេសកកម្មរួមរបស់អ្នកទាំងអស់គ្នាតាមក្រុមនីមួយសម្រាប់មុខវិជ្ជាខ្ញុំគឺបញ្ចប់ assignment បាទឲ្យបានល្អអញ្ចឹងធ្វើ report ដែលបានល្អការសិក្សាស្រាវជ្រាវដែលល្អមាន reference មានឯកសារយោងច្បាស់លាស់មានស្តង់ដារនៃការសរសេរហើយមានការពន្យល់មួយដ៏ក្បោះក្បាយតាមរយៈការរៀបចំ slide presentation តាមការទទួលខុសត្រូវរបស់បុគ្គលម្នាក់នេះគេហៅថានេះវាក៏ជាស្ថិតផ្នែកមួយនៃ OB ក្នុងកម្រិតគេ individual and group level ផងដែរបាទ organizational level អញ្ចឹងវាដល់កម្រិតស្ថាប័នវាពាក់ព័ន្ធ structure និង culture ពេលដែលយើងទៅធ្វើការ department ផ្សេងគ្នា department ផ្សេងគ្នាអញ្ចឹងប្រកាសមាន structure ផ្សេងគ្នាពេលខ្លះវាមាន culture ផ្សេងគ្នាតាមអីរបត់ការងារផងដែរចឹងនៅក្នុងដំណើរការចឹងនៅក្នុង input ធាតុចូលរបស់វាមិញវាមានចឹងវាពិសេសពេលដំណើរការនៅក្នុងកម្រិតជាបុគ្គលតើវាមានអីក្នុងកម្រិតបុគ្គលប្រកបណា emotion and mood ហៅថាអារម្មណ៍នៅចេតនាអាកប្បកិរិយារបស់យើងទឹកមុខរបស់យើង mood មុខ emotion ហ្នឹងគឺអារម្មណ៍ feeling ខាងក្នុង mood ហ្នឹងគឺខាងក្រៅមើលមុខយើងឃើញ mood របស់យើងអរិយាប័ត្ររបស់យើងមានយ៉ាងម៉េច emotion របស់យើងធ្វើឲ្យ mood របស់យើងប្រែប្រួលអញ្ចឹងរបៀបរបបរបស់យើងទៅធ្វើការវិញបានន័យថាប្រសិនបើមុខកញ្ញើអារម្មណ៍អត់ល្អសួរថាការងារជោគជ័យឬមិនជោគជ័យបាទប្រកបណាស់វាបង្កើតបរិយាកាសមួយដែលមិនល្អ motivation អញ្ចឹងពេលដែលយើងទៅធ្វើការដែលខ្វះការលើកទឹកចិត្តគឺយើងមករៀនថ្នាក់អញ្ចឹងបើយើងអត់មាន motivation ទេយើងប្រកាសជាមករៀនអត់បានទេបាទដោយសារតែអ្នកទាំងអស់គ្នាមាន motivation ក្នុងការទទួលយកនូវចំណេះដឹងក្នុងការបញ្ចប់មុខវិជ្ជាដើម្បីជាប់ដើម្បីរៀនបន្តដើម្បីបានសញ្ញាបត្រអនុបណ្ឌិតដែលសញ្ញាបត្រនោះនឹងផ្ដល់ឲ្យអ្នកទាំងអស់គ្នានៅឱកាសការងារថ្មីបន្ថែមឬការបង្កើនប្រាក់បៀវត្សឬមួយក៏ដំឡើងតួនាទីជាដើម perception decision making and many more so we move to chapter 2 before starting to chapter 2 let's watch the video before I start my explanation in the slide presentation. Sorry. Some experiences from my side, and if you have any questions, please feel free to ask me or email me. So in chapter 2, learning objectives are understanding what constitutes diversity, explain the benefits of managing diversity, describe challenges of managing a workforce with diverse demographics, describe the challenges of managing a multicultural workforce, understand diversity and ethics, and also understand cross-cultural issues regarding diversity. So obviously, it's apparent we're talking about diversity
this week. So, what is diversity? You hear that term tossed around all the time. So, diversity is a way in which people are similar or different from each other. So, if you have any type of work group that you work in, typically you will see different cultures, different ethnicities, different genders, different type of people. Everyone does not look the same. So, you ask yourself, what are the benefits of diversity? You have higher creativity and decision making, right? You have a lot of insight from different areas, better understanding and service of customers. Maybe you have an individual that understands one culture better than the other individuals within the group. You have a more satisfied workforce, higher stock prices, lower litigation expense, and I'm assuming that they mean that you have less people that say that there's discrimination and less lawsuits filed, and higher company performance. So what are the challenges of diversity? And I can guarantee you that there are many. The similarity attraction phenomenon is a tendency to be more attracted to individuals who are similar to us. And let me explain how that works because they don't really go into detail in the PowerPoint slide. So let's say that my company has an incentive to hire individuals that you know. They give you a referral bonus. And I've worked at many companies that have this. And I went to school with 15 individuals that are the same ethnicity and the same gender as me. So one job comes up and I refer a friend of mine, Peter. Peter gets hired. Now Peter and I are the same age, same gender, same ethnicity. Now another job comes up and then Peter and I refer another one of our friends. So now another one of our friend interviews and then he gets hired. So that's three of us, right? And so if you think about how companies do that, you can see how that could limit their diversity. Now, if you're just talking about the similarity attraction phenomenon, I could just like Dodger baseball. And if you come in and we start talking about Dodger baseball and I like you, then I'm probably going to hire you, as opposed to someone who comes in and says that they don't like baseball at all. It's just the nature of the beast. So another challenge of diversity, deep level diversity. So you have values, attitudes, and beliefs that's deep in our core. And then on a surface level, things that you can just see is the gender. Are you a male or female? What's your race? What's your age? Although you can't tell everybody's age, you can, kind of see what age range they're in. And also their physical abilities. If I'm working at a warehouse and I'm doing the hiring and I see a guy and he's 6'4", 230 pounds, looks like he works out a lot, and we're going to be moving meat and packing it into a truck, and then I see another guy and he's much smaller, I'm probably on the surface level going to say that I think we should hire the bigger, stronger guy. So more challenges of diversity. There's a fault line. It's an attribute along which a group is split into subgroups, right? So you see how it's split down the line. So you have an Asian female, and then you have a Caucasian male. And then if you look at the bottom, then you have a mix. You also have Caucasian females and also Asian males. So they're fault lines that kind of split up groups, and then there are also connections that you can see between the two. Stereotypes are generalizations about a particular group of people, and stereotypes can definitely get you in trouble in the workplace or anywhere else because they typically tend to not be true about everyone. But you can always say, okay, well, these individuals do this, and you can find somebody who does it because people from each group always do certain things. So for men, they're saying assertive and active. And for women, they say that they're relationship oriented and passive. And I'm going to bring up a point later on in the PowerPoint lecture that shows that, hey, maybe even the PowerPoint is being somewhat stereotypical. So remember, men assertive and active, and women relationship oriented and passive. Specific diversity issues, sexual orientation diversity. Do you have training on how you treat men and women?
Gender diversity, what's the earning gap and the glass ceiling. I'll have a really good video for you guys that relates to why there's an earnings gap between men and women and between the gender. Race diversity, employees with disabilities. Do you have individuals at your company that have disabilities? And if so, have accommodations been made for them to be able to maneuver about very There's positive and challenge regarding to the diversity. As you have watched the video or reading through the textbook as well as the slide presentation already, just there's some kind of issue like sexual orientation diversity, gender diversity, race diversity, employee with disability, religious diversity, age diversity ភាពចម្រុះនៃគេហៅថាទំនោរផ្លូវភេទភាពចម្រុះនៃការភេទនឹង gender ហ្នឹងគឺចង់សំដៅទៅលើ earning gap ដូចas well class ceiling is one of the other aspect I how to explain it class ceiling ពីដាននៃចំណូលពីដានក្នុងសង្គមrace បាទជាតិសាសន៍ភាពចម្រុះនៃជាតិសាសន៍បុគ្គលិកដែលហៅថាមានគេហៅថាពិការភាពឬក៏អសមត្ថភាពផ្នែកណាមួយ disability ភាពចម្រុះនៃសាសនាភាពចម្រុះនៃវ័យគឺអាយុក្មេងចាស់ឯចម្រុះទាំងអស់ហ្នឹងវាក៏ជាបញ្ហាមួយដែរនៅទីតាំងការងារអញ្ចឹងដែលទាមទារឲ្យយើងហ្នឹងយល់ដឹងអំពីភាពចម្រុះពីភាពផ្សេងៗគ្នាទាំងអស់នោះផងដែរនៅពេលដែលយើងធ្វើការអញ្ចឹងមនុស្សចាស់គាត់គិតផ្សេងមនុស្សវ័យកណ្ដាលគិតផ្សេងក្មេងៗគិតផ្សេងអញ្ចឹងរបៀបរបបដែលយើងនឹងត្រូវធ្វើការតើយើងត្រូវធ្វើយ៉ាងដូចម្ដេចនិយាយអំពីនៅក្នុងប្រព័ន្ធកន្លែងមួយបាទបើសិនមានមនុស្សម្នាក់មានភាពភេទទឹកចំណុចទាំង6នោះមួយមនុស្សពីរនាក់ conveniently បាទមានភេទនឹងជំរឿននឹងផ្សេងគ្នាទៀតតើវានឹងคล้ายជាបញ្ហាស្មុគស្មាញយ៉ាងណានៅក្នុងការគ្រប់គ្រងមនុស្សបាទនេះក៏ជាចំណុចសំខាន់មួយដែលយើងព្យាយាមយល់អំពីជម្រៅនៃគេហៅថា diversity issue in the working place ចឹងបន្ត religious diversity. Do you see religious diversity in the company? I've seen it before. I was at one of the companies I used to work for in Texas, and the different religious individuals were allowed to wear certain things in the office that I've never seen before in Orange County, which was a great thing. And also age diversity. Do you have a group of individuals that are all young, are all old, or do you have a very good mix of individuals? Because you have to have a lot of different opinions, varying opinions, and sometimes those will definitely come from different age groups. So your organizational behavior toolbox, right? So we're filling our toolbox from week 1. You should have filled your toolbox a little bit, and week 2, we're going to fill it a little bit more. So I think I am being asked legal interview questions. What can I do? Well, here's what you should do. Refuse to answer, answer shortly, answer the intent, or walk away from the interview. And I will tell you, and it wasn't me who asked the question, but I have seen an illegal question. I'm going to give you guys a perfect example. I was in a panel interview. It was myself, another manager who's a female, and another training individual who was a male. We were interviewing a young female. The manager who's a female left because she had a meeting to go to, and so it was only the two males, myself and the training individual. That training individual asked the individual, the female who was attempting to be hired, if she had a significant other, and that's a big no-no.
And then he kind of backtracked and he tried to say, oh, well, you know, we're just asking because, you know, we have a very light, professional, but fun environment and we go out a lot and everything. And that was definitely not the direction that you want to go on an interview. I don't know the exact date, but I know up until the 1970s, you could actually ask a woman if she was intending on getting pregnant. And a lot of people were like, well, I'm not going to hire that woman because she's going to be out of the office because she's going to get pregnant. Obviously, you can't do that now, but up until like the 1970s, you could actually ask that question. So managing cultural diversity, a diverse organization will start in the bottom left-hand corner. So build a culture of respecting diversity, right? So if you're a manager and you respect diversity, Okay. Diversity is the opportunity and challenge. So as you can see, the difference between group of people who work in our place, especially in the Western world. In Cambodia context, we don't see it much because most of our race are Cambodian, believe Buddhist, etc. So we have very common and very something in our society. But in a big corporation in the Western world, because there's a lot of people, there's a lot of race, there's a lot of gender aspect, earning as well as orientation, sexual orientation, and many other things. So how to manage cultural diversity? So diverse in organization, what to do? Build a culture of respecting diversity. We need a culture that people, every people, respect each other, no matter what. They are different in race, in belief, in religion, or probably in sex. Make manager accountable for diversity. Diversity training program is also one of the most important aspects that try to bring people all together, understanding the different perception, the different culture. Review and practice affirmative action program is one of the most important thing too. ប្រសិនបើនិយាយខ្មែរយើងវិញឧទាហរណ៍យើងមិននិយាយទៅដល់ក្រុមហ៊ុនសាជីវកម្មកម្រិតពិភពលោកឬក៏ប្រទេសលោកខាងលិចដែលមានគេថាភាពចម្រុះជាតិសាសន៍ដោយសារតែពួក immigrant ច្រើនទេយើងនិយាយពីនៅក្នុងសង្គមរបស់យើងតែយើងនឹងដោះស្រាយបញ្ហាគេហៅថាភាពចម្រុះភាពផ្សេងគ្នាដោយមិនម្ដេចដោយសារនៅក្នុងសង្គមរបស់យើងវាមាននៅពលរដ្ឋខ្មែរឥស្លាមបាទពលរដ្ឋខ្មែរកាត់ឥស្លាមមានពលរដ្ឋខ្មែរវៀតណាមដែលកូនចៅពលរដ្ឋវៀតណាមទៅកាត់ទឹកដីខ្មែរគឺតែនិយាយខ្មែរច្បាស់ហ្នឹងគឺពលរដ្ឋក្នុងសង្គមរបស់យើងដែរតែមានអត្តសញ្ញាណប័ណ្ណមានអីបាទអញ្ចឹងសួរថាតើពួកគាត់ជានរណាយើងចាត់ទុកគាត់ជានរណាអញ្ចឹងប្រសិននៅក្នុងសង្គមគេហៅថាបង្កើតនៅសង្គមជា harmonize មួយមិនថាពួកគាត់មានប្រភពពីណាពួកគាត់មានជំនឿបែបណាប៉ុន្តែនៅពេលដែលគាត់ជាពលរដ្ឋរបស់យើង ជាអ្នកដែលធ្វើការនៅក្នុងសង្គមរបស់យើងយើងត្រូវបង្កើតបរិយាកាសមួយដែលអាចឲ្យមនុស្សគ្រប់គ្នាហ្នឹងសប្បាយរីករាយហើយធ្វើការនៅក្នុងសង្គមឧទាហរណ៍ថាប្រព័ន្ធអប់រំតែយើងដោះស្រាយយ៉ាងម៉េចឧទាហរណ៍ថាពួកសាសនិកអ៊ីស្លាមគាត់ពាក់មួកឬក៏នារីបិទមុខអញ្ចឹងទៅអញ្ចឹងពេលដែលចូលក្នុងថ្នាក់រៀនទៅធ្វើយ៉ាងម៉េចពេលទៅកន្លែងធ្វើការយ៉ាងម៉េចអញ្ចឹងវាជាបញ្ហាមួយប្រសិនបើនិយាយអំពីសេរីភាពនៃជំនឿទៅកន្លែងធ្វើការគាត់អត់ពាក់មួកទេអញ្ចឹងគាត់នឹងត្រូវបានគេរើសអើងបាទឬក៏ទៅទីកន្លែងណាមួយហ្នឹងទៅអញ្ចឹងវាក៏ជាបញ្ហាដែលកើតឡើងតូចហ្នឹងវាកើតជាឧបទ្ទវហេតុឬការមិនយល់គ្នាក្នុងសង្គមក្នុងប្រព័ន្ធការងារផងដែរប៉ុន្តែគាត់នឹងជនជាតិមានជំនឿសាសនាផ្សេងការមានដំបូលដើមនៃជាតិសាសន៍ផ្សេងប៉ុន្តែគាត់ជាមនុស្សដែលឆ្លាតហើយប្រកែប៉ុន្តែដោយសារតែភាពចម្រុះហ្នឹងគឺយើងមិនអាចទទួលគាត់បានឧទាហរណ៍អញ្ចឹងវានឹងបង្កើតនៅគេហៅថាយើងអត់មាន diversity ហ្នឹងអញ្
ចឹងយើងការបង្កើតនៅវប្បធម៌មួយគឺយើងចង់បានមនុស្សដែលមានសមត្ថភាពដើម្បីសម្រេចបេសកកម្មរួមមិនថាជានរណាក៏ដោយចិត្តសាសនាក៏ដោយអំបូរណាក៏ដោយជំនឿណាក៏ដោយប៉ុន្តែត្រូវគ្រប់ organizational culture របស់យើងបាទអញ្ចឹងយើងនឹងអាចសម្រេចនៅផលិតភាពនៃការងារប្រមូលធនធានមនុស្សបានន័យថាដែលមានសក្តានុពលពីគ្រប់ផ្នែកវិស័យក្នុងសង្គមយកមកប្រើប្រាស់ Your employees should respect that diversity as well. Make managers accountable for diversity. Make sure that you're not hiring all of your college buddies. Make sure that you have a diverse organization, even your small subset organization. Diversity training programs, you have to show individuals how to be diverse appropriate with the different ethnicities and cultural and religious groups that are within your company. Review the recruitment practices, right? So just go back to what I said about the referral program where you get family members in or friends in and they all look the same, which could make a company end up all looking the same. And how do you kind of combat that? And affirmative action programs that you sort of target different individuals from very diverse organizations. Also in your organizational behavior toolbox, dealing with being different, right? We're all different and different is good. I call it unique. Invest in building effective relationships. So you want to build effective relationships with the right people. Some individuals you won't be able to build effective relationship with, and that's okay. You want to choose your mentor carefully, right? You want to find somebody who's successful, somebody who's done some things that maybe you haven't done, somebody who's been at that company a little bit longer. You don't want to choose the individual who everybody says to stay away from because he's probably going to have some bad habits and you don't want to pick up on those bad habits either. Investigate company resources. So they always have company resources out there. I know that the company that I work for is very diverse and they have a lot of different diversity programs for when the various months come up throughout the year. And know your rights. You have to know what your rights are. You have to know and understand what you can and can't do, and you have to know and understand what they can and can't do when it comes into relation to you. So discussion on all of these, I want you guys to look at the discussion and work those out on your own, but definitely look at them because there's some very good questions. Cultural diversity. So culture refers to values, beliefs, and customs that exist in society, right? What is your culture? Is your culture to pray 5 or 6 times a day? That's quite possible. Is your culture to have a talking distance that's fairly close, or is your culture to have a talking distance that is fairly far away, like, hey, this is my personal bubble, please don't step inside of it. So you have individualism and collectivism. So individualism, cultures in which people define themselves as individuals and form looser ties with their groups. Obviously, right there at the top is the USA, Australia, United Kingdom, Canada, and Hungary. It's no surprise that the United States is on the individual side. Collectivism, so this is people working more together as family groups, tight-knit groups. So cultures where people have stronger bonds with their groups and group membership forms their self-identity. Guatemala, Ecuador, Indonesia, Pakistan, China, just some examples. Power distance, and this is a very interesting topic. So low power distance is a society that views an unequal distribution of power as relatively unacceptable. So if there's a distribution of power and it's unequal, that's not okay with the people in Austria, Denmark, Israel, Ireland, or New Zealand. But in these other countries, there's a high power distance and they're a society that views unequalបាទអញ្ចឹងវាមានភាពផ្សេងគ្នាគេហៅថាគម្លាតនៃមិញហ្នឹងគឺនិយាយអំពីបន្តិចអញ្ចឹងនិយាយអំពីគេហៅថា individualism and collectivism ជាលក្ខណៈបុគ្គលជាលក្ខណៈធ្វើការជាធីមជាក្រុមបានន័យថានៅក្នុងសង្គមមួយដែលមានវប្បធម៌ដែលមនុស្សនឹងកំណត់ខ្លួនឯងនឹងជាលក្ខណៈបុគ្គលហើយ form loser tie with the group បានណាបង្កើតតាមតំណែង
ធម្មតាជាមួយក្រុមណាហើយមានវប្បធម៌មួយដែលធ្វើការគេហៅថាជាក្រុមដែលមនុស្សហ្នឹងព្យាយាមបង្កើតជា membership ជា team ជាអីជា group អញ្ចឹងដែរបាទធ្វើការជា team ជាក្រុមតាមហ្នឹងអញ្ចឹងវាមាននៅក្នុងប្រទេសទៅតាមគេហៅថា culture នៃប្រទេសនីមួយៗដូច USA Australia UK Canada Hungary ហ្នឹងពួកហ្នឹងជា individualist បាទពួកដូចជានៅឥណ្ឌូនេស៊ីនៅប៉ាគីស្ថាន China ជាដើមពួកហ្នឹង collectivist បាទដោយសារបរិបទនៃវប្បធម៌វាខុសៗគ្នាអញ្ចឹងសួរថាសង្គមកម្ពុជារបស់យើងស្ថិតនៅក្នុងផ្នែកណាសង្គមវៀតណាមសង្គមថៃឯនៅក្នុងផ្នែកណាយើងវាជាលក្ខណៈរបស់យើងជាពួកអាស៊ីពួកអីហ្នឹងវាស្ថិតនៅក្នុង collectivism rather than individualism like the western world អញ្ចឹងវាខុសគ្នាបន្តិចអញ្ចឹងបែបបទ culture ហ្នឹងក៏វាខុសគ្នាដែរបាទមួយទៀត power distance គម្លាតគ្នានៃគេហៅថាអំណាចអញ្ចឹងនៅក្នុងសង្គមគេហៅ low power distance high power distance បាទគម្លាតគ្នានៃគេហៅថាអំណាចទាបហើយនិងអំណាចខ្ពស់អញ្ចឹងនៅក្នុងសង្គមមួយដែលគេមើលឃើញថាការបែងចែកនៃអំណាចដែលមិនស្មើគ្នាហ្នឹងគឺទទួលយកអត់បានហ្មងបាទបានថាតាហ៊ានរើសអើងឬក៏អានេះធំជាងនេះទាបជាងអីគឺទទួលយកបានក្នុងសង្គមហ្នឹងដូចជានៅអូស្ត្រាលនៅដាណឺម៉ាកនៅអ៊ីស្រាអែលអែកឡង់ញូហ្សេឡែនជាដើមហ្នឹងគឺគេអត់ទទួលយកបានទេបាទ high power distance ចឹង high power distance ហ្នឹងគឺជាសង្គមមួយដែលមើលឃើញការបែងចែកអំណាចគេហៅថាដែលមិនស្មើគ្នាហ្នឹងថាអាចទទួលយកបានដូចជានៅម៉ាឡេស៊ីស្លូវ៉ាគៀហ្វីលីពីនរុស្ស៊ីមិចស៊ីកូថៃឡែនកម្ពុជា probably most of our ASEAN country also the kind of high power distance គឺបានន័យថាសង្គមមើលឃើញថាការបែងចែកអំណាចទៅវាស្មើគ្នាមែនប៉ុន្តែទទួលយកវាជារឿងធម្មតាក្នុងសង្គមវាចឹងហ្នឹងធ្វើម៉េចគេអញ្ចឹងធ្វើម៉េចគេមេធ្វើម៉េចគេធំអញ្ចឹងទៅបាទតែនៅទទួលយកតែនៅសង្គមនៅខាងនោះគឺទទួលយកអត់បានទេបាទអញ្ចឹងវាមានរបៀបរបបនៃការផ្សេងៗគ្នាអញ្ចឹងរបៀបរបបដែលយើងធ្វើការរបៀបយើងធ្វើការទូតបើថា management វិញក្នុងកម្រិតថ្នាក់ជាតិអន្តរជាតិក៏យើងត្រូវយល់ដឹងអំពីគេហៅថា the kind of society individual or collective or power and as well as the power distance in the society and it's unequal. That's not okay with the people in Austria, Denmark, Israel, Ireland, or New Zealand. But in these other countries, there's a high power distance, and they're a society that views unequal distribution of power as relatively acceptable in Malaysia, the Philippines, Russia, Mexico, and countries such as that. Uncertainty avoidance. This is a very interesting topic as well. Low uncertainty avoidance is cultures where individuals are comfortable in unpredictable situations. I would definitely say the United States is in there as well, and have a high tolerance for ambiguity. Denmark, Jamaica, Singapore, China, Sweden, right? You have to think on your toes, you have to act and react, right? Because there are things that are very uncertain. When I go into work today, there are things that I'm not certain of that are going to occur. I just have to be prepared to react appropriately. And high uncertainty avoidance is cultures where individuals prefer predictable situations and have a low tolerance for ambiguity, such as Belgium, El Salvador, Greece, Guatemala, and Portugal. They need things step by step, 1, 2, 3, 4. They would prefer it that way. Masculinity and femininity. So, is this PowerPoint presentation being stereotypical? So masculinity, cultures where individuals value achievement, competitiveness, as well as acquisition of money and other material objects. Japan,
គ្រូអត់លឺលោកគ្រូមានប្រសាសន៍លោកគ្រូ ចឹងពាក់ព័ន្ធជាមួយនឹង uncertainty avoidance ជិះវាក្នុងសង្គមពីរដែលវាគេហៅថាមួយទៀតក្នុងសង្គមមួយដែលមានវប្បធម៌ដែលបុគ្គលម្នាក់ហ្នឹងគឺគេហៅថាធម្មតា comfortable នៅក្នុងស្ថានភាពដែលมันអាចព្យាករទៅបានហើយមាននៅគេថាការអំណត់ខ្ពស់សម្រាប់ភាពมันច្បាស់លាស់มันភាពมันប្រកបវិជ្ជាអញ្ចឹងទោះបីជាมันច្បាស់มันប្រកបវិជ្ជាតែពួកនឹងនៅតែអំណត់បាទអញ្ចឹងដូចជាទេដៃណាម៉ាចៃម៉ាកាសិង្ហបុរីចិនស្វីដនជាដើមហើយមានសង្គមមួយគេហៅថាដែលមានវប្បធម៌ដែលបុគ្គលម្នាក់ហ្នឹងចូលចិត្តស្ថានភាពណាដែលអាចទូទីទុកទៅបានន័យថាដែល predictable ដែលមាន certainty ហើយមាននៅការអំណត់អត់ធ្មត់ទាបពាក់ព័ន្ធជាមួយនឹងភាពមិនប្រកបវិជ្ជាដូចជានៅ Belgium អេសាវ៉ាដឺ ក្រិច Guatemala ពុកតហ្គាល់ជាដើមហើយអញ្ចឹងដូចជារបៀបរបបដែលធ្វើការអញ្ចឹងនៅក្នុងសង្គមបែបនេះគឺគេចូលចិត្តការងារណាដែលមាននិរន្តរភាពដែលគេអាចដឹងដែលព្យាករបានហើយការងារនេះគេទោះបីជាមិនព្យាករបានក៏មិនអីគេមាន tolerance ខ្ពស់មកនេះជាសង្គមមិនមាន tolerance ទាបគឺដោយសារតែនេះគាត់អាចឆ្លើយតបជាមួយនឹងស្ថានភាពដែលមិនអាចព្យាករទៅបាននេះគាត់រំពឹងចូលចិត្តស្ថានភាពដែលអាចព្យាករបានអញ្ចឹងចរិតរបៀបរបបធ្វើការងារនៅក្នុង team នៅក្នុងសង្គមនៅប្រទេសទាំងអស់ហ្នឹងក៏វាខុសគ្នាដែរអញ្ចឹងនៅក្នុង global company ក្រុមហ៊ុនអន្តរជាតិជាទូទៅគេមានគេហៅថា human resource manager របស់គេដែលយល់ដឹងអំពីវប្បធម៌គឺច្បាស់ណាស់មុនគេធ្វើការនៅក្នុងប្រទេសមួយគេចាំបាច់ត្រូវតែដឹងអំពី culture context ជាពិសេសគឺចំណុចនេះ diversity របៀបរបបដែលត្រូវដោះស្រាយចំនួនអញ្ចឹងទេមានចំនួនកើតឡើងក្រុមហ៊ុនទូបិទទ្វារទូគេដុតរោងចក្រចោលក្រុមហ៊ុនចោលអញ្ចឹងការយល់ដឹងអំពីចំណុចនេះក៏ជារឿងសំខាន់ដើម្បីធ្វើឲ្យក្រុមហ៊ុននៅតែអាចដំណើរការអញ្ចឹងបានជាគេមានគេហៅថាhuman resource management របស់គេក្នុងកម្រិត global អញ្ចឹងយើងបន្តទៀត be prepared to react appropriately. And high uncertainty avoidance is cultures where individuals prefer predictable situations and have a low tolerance for ambiguity, such as Belgium, El Salvador, Greece, Guatemala, and Portugal. They need things step by step, 1, 2, 3, 4. They would prefer it that way. Masculinity and femininity. So, is this PowerPoint presentation being stereotypical? So masculinity, cultures where individuals value achievement, competitiveness, as well as acquisition of money and other material objects. Japan, Hungary, Austria, Venezuela. Femininity, cultures where individuals value maintaining good relationships, quality of life, and caring for the weak. Norway, Netherlands, បាទរបៀបដែលយើងធ្វើការនៅក្នុងក្រុមហ៊ុនបាទឬនៅក្នុងស្ថាប័នដែលមានប្រទេសទាំងអស់ហ្នឹងវាមានក្រុមនៃប្រទេសបានដែលមានវប្បធម៌ហ្នឹងជាមនុស្សប្រុសបាទមួយទៀតមានវប្បធម៌ជាមនុស្សស្រីអញ្ចឹងវប្បធម៌ដែលបុគ្គលម្នាក់ហ្នឹងគឺឲ្យតម្លៃទៅលើការសម្រេចបាននៅលទ្ធផលការប្រកួតប្រជែងសមត្ថភាពនៃការប្រកួតប្រជែងក៏ដូចជាការស្វែងរកលុយកាក់ក៏ដូចជាវត្ថុមានតម្លៃដទៃទៀតគឺសង្គម muscularity គឺថាឲ្យតម្លៃទៅលើភាពជោគជ័យលើ achievement អញ្ចឹងមនុស្សនៅក្នុងសង្គមហ្នឹងគឺនៅជានៅ Slovakia ដូច Japan អញ្ចឹងណាមក Hungary Austria Venezuela មិនដល់ប្រទេសដទៃជាដើមអញ្ចឹងប្រទេសហ្នឹងគឺអា musculinity ហ្នឹងខ្ពស់ខ្លាំងដូចជប៉ុននេះអញ្ចឹងគឺគាត់បាទចំការងាររបស់គាត់គឺផ្ដោតទៅលើ achievement ការប្រកួតប្រជែងការស្វែងរកលុយកាក់ទ្រព្យសម្បត្តិបាទនៅក្នុងសង្គមប្រភេទដែលមានលក្ខណៈវប្បធម៌រៀងតម្រង់ស្រីបែបស្រីជាវប្បធម៌មួយដែលម្នាក់ហ្នឹងឲ្យតម្លៃទៅលើការរក្សាទំនាក់ទំនងល្អគុណភាពនៃជីវិតហើយនឹងយកចិត្តទុកដាក់ចំពោះអ្នកទន្សាយជា Norway, Netherlands, Sweden, Costa Rica, Chile, or probably Cambodia, Thailand, our Asian country or Buddhist country are much more femininity. តែ Japan គាត់ Buddhist ណាប៉ុន្តែគាត់ musculinity អាស្រ័យទៅលើ culture នៅ context ពួក samurai ពួកអីចឹងណា
คือនៅក្នុងសង្គ្រាមលោកឬក៏ធ្វើការងារក៏ដោយនៅកន្លែងការងារក៏ដោយទោះបីជាបច្ចេកវិទ្យាដូចគ្នាមនុស្សដូចគ្នាចំណេះដឹងដូចគ្នាក៏ក្រុមហ៊ុនជប៉ុនកាលពីទសវត្សរ៍60គេហៅថាសិក្សាទ្រឹស្ដី XY ហ្នឹងគេសួរថាកើតអីបានជាក្រុមហ៊ុនជប៉ុនហ្នឹង more productive than American company ចឹងគេរកឃើញថាដោយសារតែវប្បធម៌នៃជប៉ុនគឺគេថា working performance ប្រកបដោយខ្លាំងចឹងទោះបីជាចំណេះដឹងដូចគ្នាបច្ចេកវិទ្យាដូចគ្នានៅតែក្រុមហ៊ុនជប៉ុនអាច more productive 15% more productive than the American ចឹងដោយសារតែគាត់គឺថាមាន performance លក្ខណៈតខ្លួនបើសិនធ្វើការវិញមកគាត់អត់សម្រេចការងារទេពេលខ្លះគាត់មិនមែនថាមើលម៉ោងទេមកម៉ោង5យើងត្រូវចាប់ម៉ោងម៉ោង4អីរៀបចំសេរីបដាការងារទុកតែឯងទៀតបាទបើសម្រាប់ពួកបែបហ្នឹងដូចជាអាល្លឺម៉ង់ដូចជាពួកជប៉ុនអីហ្នឹងអាចធ្វើការដល់យប់អីក៏បានដែរធ្វើឲ្យលទ្ធផលការងាររបស់គេចប់សម្រាប់យើងមើលម៉ោងថ្ងៃនេះធ្វើការលើសម៉ោងហ្នឹងកេងកម្លាំងពលកម្មកើតទេត្រូវតែធៀមចេញមុនម៉ោងដើម្បីសុខុមាលភាពហ្នឹងឧទាហរណ៍សាមញ្ញចឹងចាអញ្ចឹងយើងមើលវីដេអូនេះចប់សុំមកផ្លែទៀតហើយជាប្រហែលនាទីទៀតបាទ 3-4 នាទីទៀតយើងចប់ហើយយើងសម្រាប់យើងសម្រាប់15នាទីទៅ20នាទី 9:50 យើងចូលវិញបាទអញ្ចឹងយើងស្ដាប់មករយៈទៀតអ្នកទាំងអស់គ្នាតន់នេះវីដេអូដែលមើលហ្នឹងHello បាទស្ដាប់តន់បានខ្លះហ៎បាទលោកគ្រូតន់ខ្លះដែរបាទ បាទអង់គ្លេសខ្លះតែខ្មែរតន់តែពេញទេណាបាទអរគុណតទៀត Costa Rica and Chile. I guess, you know, in your older age, those would be the places that you would probably want to go and retire to if you're going somewhere abroad. So in your organizational toolbox, you have to prepare yourself for a global career. Learn a language, right? Get Rosetta Stone or something like that and learn a language. It would be great. Immerse yourself in different cultures. Know and understand things. Hey, have a friend from different cultures and ask them things. Learn things from them. There's a lot of knowledge out there that's not just in a textbook that you can find out just by having a conversation. Develop an openness to different experiences. Develop a strong social support network, and also develop a sense of humor, right? Have some fun at work, and that doesn't just, you know, hold true for cultural diversity. That holds true for everything in the workplace. Have a smile on your face. Enjoy your time. It'll make your day go by a lot faster. Building cultural intelligence. Cultural intelligence is the capability to understand how a person's cultural background influences behavior, right? So how does their culture and the things that they do and the way that they've been brought up, how does that influence their behavior in the workplace? Do they have a strong work ethic because their father had a very strong work ethic and worked 3 jobs? Those are the things that you have to be able to backtrack towards their cultural background. Avoid ethnocentrism, right? Ethnocentrism is the belief that one's own culture is superior to other cultures, right? If you believe that, then there's going to be a problem with you accepting diversity in the workplace because you're always going to think that you're number one, right? And you're the best and your culture is better than everybody else's. បាទចំណុចសំខាន់មួយគឺយើងត្រូវការជៀសវាងនៅការភាសាខ្មែរនិងបបតែ ethnocentrism ហ្នឹងការប្រកាន់ថាជាតិសាសន៍របស់ខ្លួនអំបូររបស់ខ្លួន race របស់ខ្លួនហ្នឹងគឺវា superior ជាងអំបូរជាតិសាសន៍ដទៃទៀតជាងអ្នកដទៃទៀតចឹងក្រុមចឹងគឺជាអ្វីមួយដែលគួរជៀសវាង Ethnocentrism is the belief that one's own culture is superior to other culture មិនណាមានតែខ្លួនទេដែលប្រកែជាងគេបាទអំបូរដទៃទៀតដូចជាពួកអឺរ៉ុបដូចជាពួករុស្ស៊ីអញ្ចឹងចុះគឺរៀនយល់ថាមានអំបូរខ្លួនខ្លាំងពួកដទៃទៀតនៅក្នុងតំបន់ហ្នឹងខ្សោយមិនបានការតែពីជប៉ុនអញ្ចឹងទៅអញ្ចឹងគឺជាការមួយដែលមិនល្អដែលត្រូវបញ្ជាអាវបធម៌បែបហ្នឹងផងដែរ
Listen to the locals. Cincinnati-based call center company was building a cafeteria for employees in India. And a VP from India pointed out that Indian food is served hot. And if you build a cafeteria that only served these cold sandwiches, you would create dissatisfied employees in India. So you'd be better off not even creating the cafeteria. Culture changes. It is important to recognize that cultures change. Showing sensitivity to the Indian case system may be outdated. Advice for anyone doing business in India today, right? So you have to know and understand what has changed and what has also stayed the same. Do not always assume culture is the problem, right? You know, a lot of times when we're dealing with different cultures, oh, it's them, or they're saying, oh, it's us, right? When actually it could just be that individual. When marketing people from the United States interact with engineers from other countries, misunderstandings can occur due to the difference in viewpoint between marketing and engineering employees rather than different. ពេលខ្លះវាយើងកុំសន្មត់ថាវប្បធម៌ហ្នឹងវាជាបញ្ហាពេលខ្លះវាមិនមែនជាបញ្ហាទេគឺដោយសារតែវាអាស្រ័យទៅលើគេហៅថាទស្សនៈនៃការយល់ឃើញផ្សេងគ្នារវាងឧទាហរណ៍ថាបុគ្គលិកផ្នែក marketing ឬក៏បុគ្គលិកផ្នែកវិស្វកម្មនៅក្នុងបណ្ដាប្រទេសនានាហ្នឹងវាមានទស្សនៈផ្សេងគ្នាអញ្ចឹងវាពេលខ្លះមិនដែលសាប់ background ឧទាហរណ៍ថាផ្នែកសំណង់ civil ចឹងចុះអញ្ចឹង aspect ផលសំណង់ civil នៅលោកខាងលិចផងអាមេរិកកាំងផ្សេងទៅ spec នៅអាស៊ីឬក៏នៅរុស្ស៊ីផ្សេងហ្នឹងទៅអញ្ចឹងពេលដែលយើងមាន different background ហ្នឹងវាធ្វើឲ្យការកណនីរបស់យើងហ្នឹងវាខុសគ្នាបាទរបៀបធ្វើ marketing របស់យើងក៏វាខុសគ្នាដែរនៅក្នុងប្រទេសដោយសារ view វាមិន culture តែវាដោយសារតែការធ្វើវាហ្នឹងវាបែបបទផ្សេងគ្នាបាទ cultural backgrounds. That does not have to be the issue. So don't make it the issue. So lastly, you have your discussion questions. So I want you to do those on your own. So what is culture? Do countries have uniform national cultures? Right, and just right because listen to the locals. បាទហើយចំណុចមួយទៀតដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយកចិត្តទុកដាក់ហ្នឹងជាពិសេសជាទូទៅពេលដែលគេធ្វើការបញ្យល់នៅក្នុង global company គេឲ្យក្រុមហ៊ុនហ្នឹងស្ដាប់ទៅលើអ្នកក្នុងស្រុកអញ្ចឹងអ្នកក្នុងស្រុកគឺជាទីផ្សាររបស់យើងដែលក្រុមហ៊ុនរបស់យើងនឹងទៅបើកដំណើរការអញ្ចឹងយើងមិនអាចយក modality ដែលក្រុមហ៊ុនធំរបស់យើងយកមកប្រើប្រាស់ដោយខ្វះការពិចារណានៅក្នុងការស្ដាប់នៅមតិយោបល់របស់អ្នកក្នុងស្រុកទេ ចឹងដូចជាឧទាហរណ៍ថានៅក្នុងដំណាក់កាលនៃការរៀបចំផែនការអញ្ចឹងនៅក្នុងឧទាហរណ៍នៅក្នុងវីដេអូនេះអនុប្រធាន Vice President from India pointed out that Indian food is so hot and building a cafeteria to sell only sandwich would create dissatisfied employee in India. So it is a different thing that we need to look at culture context. Is one of the most important thing for the big company ចឹងជាទូទៅគឺថាយើងនៅក្នុងស្រុកខ្មែរនៅក្នុងក្រុមហ៊ុនតូចៗយើងអត់ធ្វើការនៅក្នុងក្រុមហ៊ុនអន្តរជាតិឬក៏យើងសិក្សាពាណិជ្ជកម្មអន្តរជាតិយើងអត់សិក្សាយកទៅដាក់អូការប្រើប្រាស់សំខាន់ប៉ុន្តែសម្រាប់ក្រុមហ៊ុនលំដាប់ពិភពលោកហើយបើសិនមករដ្ឋាភិបាលកម្រិតការទូតវិញគឺអានឹងសំខាន់ណាស់គឺវាត្រូវយល់ដឹងអំពី different culture ហ្នឹង វាមានប្រភេទmasculinity culture បែបបុរស culture បែបស្ត្រី culture មួយគេហៅថាវាមាន distant power low and high distant power វាមានផ្នែកផ្សេងៗទៀត rest វាមានអញ្ចឹងវាផ្សេងៗគ្នាវាមាន culture ដែលមនុស្សខ្លះធ្វើការលក្ខណៈគេហៅថាបុគ្គលខ្លះធ្វើលក្ខណៈជាក្រុមបាទ អញ្ចឹងវាផ្សេងៗគ្នា culture ផ្សេងគ្នាទាំងអស់អញ្ចឹងយើងមិនអាចយកអ្វីដែលជាខ្លួនយើងឬក៏របស់យើងយកទៅប្រៀបធៀបមួយអ្នកដទៃបានទេពេលខ្លះបើយើងប្រៀបធៀបធ្វើឲ្យយើងខុសអញ្ចឹងតើតែយើងយល់ថាគាត់នឹងមកពីណាសាសអីជំនឿអីអញ្ចឹង behavior របស់គាត់វាទៅតាមនឹងបាទអញ្ចឹងមិនមែនថាអូគេធ្វើខុសពីយើងខុសពីក្នុងសង្គមរបស់យើងគេខុសទេដោយសារតែពេលខ្លះអាចមកពី culture របស់គេ religion របស់គេ belief របស់គេ បាទខុសគ្នា
ចឹងនេះជាចំណុចមួយដែលយើងបានសិក្សានៅក្នុងថ្ងៃនេះបាទបាយជា slide present ក្រោយខ្ញុំបញ្យល់ slide បន្តិចយើងចូលដល់ chapter 3បាទនៅក្នុងថ្ងៃនេះ chapter 4នៅពេលថ្ងៃចឹងអ្នកទាំងអស់គ្នាអាចសម្រាប់អាហារពេលព្រឹកបានម៉ោង 9:50 ឬក៏ម៉ោងបាទម៉ោង 9:50 9:55 បាទគេហាពេលព្រឹកអត់ទាន់ចាំចូលវិញអរគុណច្រើនលោកគ្រូ បាទអរគុណច្រើនលោកគ្រូ បាទអរគុណច្រើនអាចសម្រាប់បានបាទម៉ោង 9:55 ចាំចូលវិញ
Ok សួស្តីអ្នកទាំងអស់គ្នាអ៊ីនធឺណិតរបស់ខ្ញុំអត់បញ្ហាអ្នកទាំងអស់គ្នាឮច្បាស់អត់ទេគ្រូនេះគ្រូបាទច្បាស់ណាបាទច្បាស់ទេខ្ញុំមូលទៅអ៊ីនធឺណិតទូរស័ព្ទខ្សែ Wi-Fi វិញបាទអរគុណច្រើនបាទអញ្ចឹងយើងបានមើលវីដេអូមិញហើយខ្លីបន្តិចនៅលើ chapter 2 នេះគឺដែលអ្នកទាំងអស់គ្នានឹងពិភាក្សានៅថ្ងៃនេះនៅពេលថ្ងៃហ្នឹងហើយពេលថ្ងៃអធិស្ឋានលោកគ្រូអ្នកគ្រូដោយសារតែពេលថ្ងៃខ្ញុំនឹងឲ្យអ្នកលោកគ្រូអ្នកគ្រូទាំងអស់គ្នាចូលទៅតាមក្រុមឬរៀនខ្លួនយកតាម Zoom ទេប៉ុន្តែគឺធ្វើតាមក្រុមពិភាក្សាដែលមានសមាជិក3 4 5នាក់ទៅឆ្លើយសំណួរមេរៀននៅថ្ងៃនេះហើយចាប់ផ្ដល់ចម្លើយឲ្យខ្ញុំវិញនៅសប្តាហ៍ក្រោយអញ្ចឹងសូមរៀនទៅដល់ម៉ោង 11:30 នាទីឬក៏12ពេលថ្ងៃខ្ញុំនឹងផ្ដល់ឱកាសឲ្យក្រុមនីមួយៗគឺយើងមិនចាំបាច់ Zoom ទេប៉ុន្តែធ្វើការជា team work នៅក្នុងក្រុម Telegram ឬក៏ក្រុម Classroom របស់យើងឬក៏ group អីយ៉ាងដែលអ្នកទាំងអស់គ្នាបង្កើតដែលមានឈ្មោះទាំងអស់គ្នាហ្នឹងគឺធ្វើការជាក្រុមនៅក្នុងថ្ងៃនេះគឺឆ្លើយសំណួរ chapter 2 ដែលផុសចូលក្នុង Telegram បន្តិចទៀតនឹងចូលទៅក្នុង chapter 3ដែលអ្នកទាំងអស់គ្នាពិភាក្សាហើយអ្នកទាំងអស់គ្នាអាចឆ្លៀតពេលវេលាដើម្បីពិភាក្សាទៅលើ group assignment ដែលនឹងធ្វើបង្ហាញនៅសប្តាហ៍ក្រោយគឺក្រុមទី1គាត់ត្រូវធ្វើបទបង្ហាញណាបាទទៅលើ chapter 5ក្រុមទី2 chapter 6បាទអញ្ចឹងលោកគ្រូលើដាច់លោកស្ដាប់បានទេអ៊ីនធឺណិតពេញទេខ្ញុំអ៊ីនធឺណិតទូរស័ព្ទអត់ដែរទេpersonal hotspot onអូខេអ៊ីនធឺណិតឥឡូវច្បាស់ហើយអ្នកទាំងអស់គ្នា Hello អើលោកគ្រូ
បាទចូលសូមបញ្ជាក់បន្តិចថ្ងៃនេះយើងបន្តដល់ម៉ោង11 កន្លះឬក៏ 11:45 ថ្ងៃរសៀលនេះម៉ោង 2 ដល់ម៉ោង 5 អ្នកទាំងអស់គ្នាចូលទៅតាមក្រុមបញ្ជាក់ម្ដងទៀតចូលទៅតាមក្រុមដែលបង្កើតដើម្បីឆ្លើយសំណួរបាទនៅក្នុង chapter 2 និងសំណួរ chapter 3 ហើយសល់មកអ្នកទាំងអស់គ្នាអាចពិភាក្សាគ្នាបាទហើយសប្តាហ៍ក្រោយបញ្ជាក់ម្ដងទៀតសប្តាហ៍ក្រោយក្រុមទី1និងក្រុមទី2ត្រូវធ្វើបទបង្ហាញទៅលើ chapter 5 and chapter 6 បាទលោកគ្រូសូមតិចតកតងមួយការឆ្លើយសំណួរហ្នឹងanswer ហ្នឹង reply ទៅលោកគ្រូវិញនៅក្នុងណាលោកគ្រូចាំ group របស់យើងធ្វើចម្លើយទៅសេនៅក្នុង Word មកហើយ save ជា Word ក៏បាន PDF ក៏បានផ្ញើចម្លើយមកនៅក្នុងនៅក្នុង group របស់យើងបាទ group Google ខ្លះលោកគ្រូបាទ Google Classroom ក៏បានផ្ញើក្នុង group Telegram ក៏បានប៉ុន្តែមានតែប្រហែលក្រុមទេចាំផ្ញើចូលក្នុង group ធំរបស់យើងក៏បានដែរអញ្ចឹងណាអ្នកគ្រូបាទOkay, I would like to continue a little bit. So we have watched the video already. I do hope. អ្នកទាំងអស់គ្នាបានមើលវីដេអូរួចទៅហើយបាទហើយសង្ឃឹមថាអ្នកទាំងអស់គ្នាក៏បានអានសៀវភៅពុំដែរនៅពេលដែលទំនេរបាទក៏ដូចជាមើល slide ខ្លះៗដែរអញ្ចឹង diversity in organization គឺភាពចម្រុះនៅក្នុងស្ថាប័នរបស់យើងអញ្ចឹងពាក់ព័ន្ធជាមួយនឹងលក្ខណៈសម្បត្តិនៃបុគ្គលម្នាក់ៗដូចជាអាយុភេទជាតិសាសន៍ ethnicity ethnicity បានក្រុមនេះជាតិសាសន៍នេះពាក់ព័ន្ធ ethnicity ethnic group បាទក្រុមនៃអំបូរក្នុងខ្នងគួយសម្រែខ្មែរលើខ្មែរក្រៅមានទៅបាទខ្មែរឥស្លាមអីយ៉ាង ethnicity ហ្នឹងបាទ and ability can influence employee performance ហើយនឹងសមត្ថភាពគេហៅថាលក្ខណៈសមត្ថភាពសេរីរាងកាយផងនោះក៏អាចជះឥទ្ធិពលទៅលើការអនុវត្តរបស់បុគ្គលិកផងដែរ The aging of the workplace was consistently the most significant concern of HR manager បានន័យថាការកើនឡើងវ័យរបស់មនុស្សនៅកន្លែងការងារក៏វាคล้ายទៅជាកង្វល់ដ៏ធំធេងសម្រាប់អ្នកគ្រប់គ្រងផ្នែកធនធានមនុស្សអញ្ចឹងជាទូទៅជាពិសេសនៅក្នុងក្រុមហ៊ុនមួយចំនួនគឺដោយសារតែយើងមាន pension fund មានការងារមួយចំនួនបុគ្គលិកខ្លះគាត់ធ្វើការយូរឆ្នាំគាត់ទៅចូលនិវត្តន៍អីចឹងទៅវាคล้ายទៅជាបន្ទុកផ្នែកហិរញ្ញវត្ថុយ៉ាងច្រើនសម្រាប់ក្រុមហ៊ុនឬក៏សម្រាប់ស្ថាប័នផងដែរអញ្ចឹងដូចជាយើងឃើញមកហើយកាលពីក្រោយវិបត្តិសេដ្ឋកិច្ចសកលឆ្នាំ 2008 ទ្វីបអឺរ៉ុបបានធ្វើកំណែទម្រង់នៅប្រព័ន្ធ pension fund គឺដំឡើងអាយុចូលនិវត្តន៍ដូចជាពីមុនអាយុ70ឆ្នាំចូលនិវត្តន៍ឡើងដល់73ឆ្នាំបានចូលនិវត្តន៍បាទអញ្ចឹងនៅក្នុងទ្វីបអឺរ៉ុបដូចជាបើខ្ញុំចាំមិនខុសទេតាមប្រទេសខ្លះ70ប្រទេសខ្លះ73ទីខ្លះដូចចង់ដល់ប្រហែលនោះមិនមែន65ដូចយើងទេដូចជា60វាចូលនិវត្តន៍តែប្រទេសនៅអឺរ៉ុបវិញ70ឆ្នាំឡើងលើមកចូលនិវត្តន៍ហើយតម្លើងទៀតបាទដោយសារតែជាពិសេសបញ្ហានៅប្រទេសជប៉ុននេះជាដើមដោយសារតែមនុស្សមានអាយុច្រើនមានអាយុបាទចាស់កាន់តែច្រើនឡើងអញ្ចឹងវាជាបញ្ហាឧបសគ្គប្រឈមដែរសម្រាប់គោលនយោបាយប្រទេសដូចជាប្រទេសចិនគឺការពីទសវត្សរ៍មុនតែបានប្ររាប់ទសវត្សរ៍មកហើយប្រទេសចិនមានគោលនយោបាយកំណត់ឲ្យប្រជាពលរដ្ឋចិនមានកូនតែម្នាក់នៅក្នុងគ្រួសារបើលើកពីនោះគឺជាបន្ទុកមួយឲ្យរ៉ាប់រងតើតែមានលទ្ធភាពតាមគោលនយោបាយរបស់រដ្ឋាភិបាលប្រទេសចិនប៉ុន្តែដោយសារតែសេដ្ឋកិច្ចប្រទេសចិនកំពុងមានកំណើនហើយមនុស្សចំនួនក្រោយនោះវ័យមនុស្សដែលចូលវ័យចំណាស់កាន់តែច្រើនឡើងប្រទេសចិននឹងប្រឈមបញ្ហាសេដ្ឋកិច្ចវិញគឺកម្លាំងពលកម្មអញ្ចឹងបានជាបើកគោលនយោបាយប្រហែលឆ្នាំហើយអាចមានកូន2ឥឡូវនឹងថ្មីនេះហើយមានកូនដល់3នាក់ទៀតណាបាទគឺលើសពីនេះនេះគឺជាការតាមការប្រែប្រួលនៃការវិវត្តរបស់សង្គម
ចឹងអាហ្នឹងគឺពាក់ព័ន្ធជាមួយនឹងវ័យរបស់មនុស្សក៏ជាកត្តាសំខាន់មួយផងដែរនៅកន្លែងធ្វើការដែលគេធ្វើការពិចារណាក្នុងលក្ខណៈជា policy aspect the loss of skill resulting from the retirement of many baby boomer increased medical costs due to an aging workforce and many employees need to care for elderly relative topic the list of issue ចឹងបញ្ហាប្រឈមកំពូលជាច្រើនដែលបានកើតឡើងហ្នឹងគឺការបាត់បង់នៃជំនាញដែលកើតឡើងអំពីការចូលនិវត្តន៍ចឹងចាស់ទៅគាត់បាត់ពិសោធន៍ពេញខ្លួនណាប៉ុន្តែដោយសារវ័យរបស់គាត់មួយគាត់ចូលនិវត្តន៍ចឹងចំណេះដឹងបាត់ពិសោធន៍របស់គាត់ត្រូវបានរក្សាទុកនៅក្នុងមន្ទីរចាស់ជរាអញ្ចឹងហើយក៏ដូចជាការផ្ទុះឡើងនៃការកើតកូនក្មេងជាច្រើនដែលទាមទារនៃការចំណាយថ្លៃពុទ្ធសាសន៍កាន់តែច្រើនឡើងផងដែរជាពិសេសនៅលោកខាងលិចក៏នៅអាស៊ីមួយចំនួនដូចជាប្រទេសជប៉ុនដូចជាប្រទេសសិង្ហបុរីប្រទេសជាដើមប៉ុន្តែពេលខ្លះរដ្ឋាភិបាលនោះបែរជាបើកចំហឲ្យមានកូនប៉ុន្តែមនុស្សអត់ព្រមយកកូនចៅទៅវិញដោយសារតែជាបន្ទុកនៃការប្រកួតប្រជែងនៅលើទីផ្សារការងារហើយមួយវិញទៀតក៏ដោយសារតែមនុស្សជាច្រើនគាត់បុគ្គលិកជាច្រើនកាន់តែច្រើនឡើងហ្នឹងក៏ចាំបាច់ត្រូវការថែរក្សាបងប្អូនញាតិសន្តានដែលមានវ័យចាស់ជរាអញ្ចឹងវាក៏កើតទៅជាបញ្ហាប្រឈមផងដែរពាក់ព័ន្ធនឹងខ្វះខាតកម្លាំងពលកម្មបាទមនុស្សចាស់កាន់តែច្រើនឡើងផងហើយត្រូវការកូនចៅទៅមើលថែទាំអ្នកចាស់ពួកចាស់ផងអញ្ចឹងធ្វើឲ្យប៉ះពាល់ទៅដល់កម្លាំងពលកម្មផងដែរនេះជាបញ្ហាប្រឈម Other issue include developing multilingual training material providing work-life benefit for dual career couple diversity in organization, attitude and job satisfaction, emotion and mood, personality and value, perception and individual decision making. What we will learn in our textbook, in our lesson on the other thing. ចឹងពាក់ព័ន្ធជាមួយនឹងចំណុចនៅក្នុងបញ្ហាទាំងអស់នឹងវាមានភាពចម្រុះនៅក្នុងស្ថាប័នរបស់យើងដឹងហើយប្រធានបទរបស់យើងមួយវិញទៀតគឺអរិយាប័ត្រនិងការពេញចិត្តចំពោះការងារចំណុចមួយទៀតគឺ emotion and mood បន្តហ្នឹងគឺគេហៅថា emotion អារម្មណ៍របស់យើងអាហ្នឹងនិយាយ feeling ខាងក្នុង emotion របស់យើងរំជើបរំជួលញាប់ញ័រភ័យតក់ស្លុតបើ mood វិញគេហៅថាទឹកមុខបាទកប្បកិរិយាខាងក្រៅរឹកពីមុខរបស់យើងប្រែពណ៌ក្រៀមក្រំស្រពោនសบายចិត្តរឹសអើងអីតាមរយៈ mood ហ្នឹង emotion វានៅខាងក្នុងអា mood ហ្នឹងនៅខាងក្រៅបាទ personality and value បានភាពជាលក្ខណៈបុគ្គលហើយនឹងគុណតម្លៃរបស់មនុស្ស perception and individual decision making ក៏ជាផ្នែកមួយយ៉ាងសំខាន់នៅក្នុងការគិតគូរអំពី diversity របស់ស្ថាប័នអញ្ចឹងវាមានចំណុចទាំងអស់ហ្នឹងដែលយើងបានលើកឡើងពាក់ព័ន្ធជាមួយនឹងទ្រឹស្ដីនៃការលើកទឹកចិត្តហើយចំណុច7គឺពាក់ព័ន្ធជាមួយនឹងការពីទ្រឹស្ដីរហូតដល់ការអនុវត្តអញ្ចឹងយើងដឹងហើយការដូចបានលើកឡើងពីសប្តាហ៍មុនអញ្ចឹងការលើកទឹកចិត្តវាមានការលើកទឹកចិត្តខាងក្នុងការលើកទឹកចិត្តផ្នែកខាងក្រៅអញ្ចឹងជាទ្រឹស្ដីវាជារឿងចំណុចសំខាន់មួយសួរថាអនុវត្តយ៉ាងដូចម្ដេចគឺពាក់ព័ន្ធជាមួយក្រុមហ៊ុនវិញក្រុមហ៊ុនត្រូវការបង្កើនប្រាក់ចំណេញអញ្ចឹងការផ្ដល់ reward ពេលខ្លះក្រុមហ៊ុនខ្លះគាត់ឬក៏ស្ថាប័នខ្លះគាត់ព្យាយាមកេងចំណេញពីកម្លាំងពលកម្មធ្វើម៉េចគាត់កើនប្រាក់ចំណេញកាន់តែច្រើនឡើងអញ្ចឹងវាបែរជា dismotivate ទៅលើបុគ្គលិកវិញអញ្ចឹងក្រុមហ៊ុនពេលខ្លះតើមិនមែនថាយកលុយឬក៏យកទៅប្រាក់រង្វាន់ឬក៏ទូនាទីទៅអស់ទឹកចិត្តបុគ្គលិកបានទេវាត្រូវការទឹកចិត្តផងដែរគុណតម្លៃផងដែរអញ្ចឹងសួរថាតើយើងអនុវត្តទៅដល់របៀបណានឹងគឺវាគឺជាសមិទ្ធកម្មហើយរបស់ស្ថាប័ននីមួយៗដែលត្រូវយកទៅប្រើប្រាស់តាមរយៈការថ្លឹងថ្លែងនៃ diversity នៅក្នុង organization ឧទាហរណ៍ថាវប្បធម៌ជាច្រើនដូចជាក្នុងសង្គមវប្បធម៌មូស្លីមអញ្ចឹងគាត់ឲ្យតម្លៃទៅលើការជួយគ្នាជាពិសេសគាត់ច្បាប់របស់គាត់គឺអត់ឲ្យចងការពារអីអញ្ចឹងជាទូទៅនៅក្នុងក្រុមហ៊ុនមួយចំនួននៅខ្លះគាត់ជួយគ្នាផ្នែកហិរញ្ញវត្ថុគឺឲ្យខ្ចីលុយមិនគិតការប្រាក់ដើម្បីជួយការងារអញ្ចឹងទៅក្នុងវប្បធម៌ culture របស់មូស្លីមអញ្ចឹងអាក្រុមហ៊ុនបែបហ្នឹងវាមានចំណុចផ្សេងៗគ្នាលក្ខជាដើមអញ្ចឹង level of diversity អញ្ចឹងពាក់ព័ន្ធជាមួយនឹងកម្រិតដូចដែលយើងបានមើលវីដេអូអញ្ចឹងគឺភូមិសាស្ត្រ demography ប្រជាសាស្ត្រហ្នឹងគឺវាគេហៅថា reflect surface level of diversity not thought and feeling
នៅផ្នែកផ្ទៃខាងលើនេះខាងបច្ចេកសាស្ត្រមិនអញ្ចឹងណាបាទប៉ុន្តែវាមិនមែនផ្នែកទៅលើគំនិតឬក៏ផ្នែកទៅលើអារម្មណ៍ and can lead employee to pursue one another thought stereotype and assumption however evidence has shown that as people get to know one another they become less concerned about demographic difference if they see themselves as sharing more important characteristics such as personality and value that represent deep level diversity នឹងក៏ជាចំណុចសំខាន់មួយ discrimination ការរើសអើង although diversity does represent many opportunities for organization effective diversity management also means working to eliminate unfair discrimination ចឹងពាក់ព័ន្ធជាមួយចំណុចនេះគឺគេថាការគ្រប់គ្រងភាពចម្រុះដែលមានប្រសិទ្ធភាពហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងអ្វីដែលយើងត្រូវចាំបាច់លុបបំបាត់នៅគេហៅថាការរើសអើងដែលមិនយុត្តិធម៌បាទផងដែរនៅកន្លែងការងារ To discriminate is to note a difference between things which is itself isn't necessarily bad. Noticing one employee is more qualified is necessary for making hiring decisions. Noticing another is making on leadership responsibility exceptionally well is necessary for making promotion decision. ចឹងការកត់សម្គាល់ទៅលើបុគ្គលិកក៏វាជាចំណុចសំខាន់មួយក្នុងដែរក្នុងការសម្រាប់ចិត្តក្នុងការជ្រើសរើសបន្តការងារឬក៏ការលើកផ្ដល់លើកទូនាទីឲ្យគាត់កាន់តែខ្ពស់ជាងមុនហ្នឹងក៏ជាចំណុចមួយដែលយើងត្រូវយកសម្រាប់ផងដែរ Usually when we talk about discrimination though we mean allowing our behavior to be influenced by stereotype about group of people ចឹងជាទូទៅនៅពេលដែលយើងនិយាយអំពីការរើសអើងការគិតរបស់យើងជាទូទៅយើងចង់សំដៅទៅលើថាយើងចាប់ផ្ដើមគេហៅថាវាយតម្លៃមនុស្សជាមុន stereotype អាហ្នឹងគេហៅថា it is a fault វាជាកំហុសឆ្គងនៅពេល stereotype កាត់ឡើងដោយសារតែយើងកាត់ចូលចិត្តកាត់សេចក្តីក្រុមនៃមនុស្សជាមុនអញ្ចឹងដោយខ្វះការពិចារណាសិក្សាយល់អំពីហេតុផលប៉ុន្តែឧទាហរណ៍ថាយើងខាងក្រុមនឹងបុគ្គលនឹងគឺអត់កើតទេបាទអត់ល្អអញ្ចឹងយើងកាត់សេចក្តីជាមុនគឺជាកំហុសឆ្គងមួយក្នុងការគ្រប់គ្រងនៃសាមញ្ញអញ្ចឹងទោះបីជាក្រុមនឹងមនុស្សនឹងយ៉ាងម៉េចក៏ដោយតាមរយៈ affiliation ឬតាមរយៈ reference people យើងមិនអាចកាត់សេចក្តីណាម្នាក់ក្រុមណាម្នាក់ជាមុនបានឡើយដោយគ្មានការអង្កេតការយកទុកដាក់ការកត់សម្គាល់មួយច្បាស់លាស់ rather than looking at individual characteristics unfair discrimination assume everyone in the group is the same ជាងបានន័យថាសម្លឹងទៅលើមើលលក្ខណៈសម្បត្តិរបស់បុគ្គលម្នាក់ណាគឺការរើសអើងដែលมันសមរម្យមិនយុត្តិធម៌គឺវាសន្មតថាដោយយើងសន្មតថាមនុស្សគ្រប់គ្នានៅក្នុងក្រុមមួយហ្នឹងគឺជាមនុស្សតែមួយមនុស្សដូចគ្នាឧទាហរណ៍ដូចជាកន្លែងការងារអញ្ចឹងពេលដែលយើងធ្វើការទៅបានន័យថាមួយផ្នែកទៅមួយផ្នែកអញ្ចឹងបុគ្គលមកឆ្លោះគ្នាមនុស្សម្នាក់នៅក្នុងមួយផ្នែកទៅមួយផ្នែកទៀតគឺឆ្លោះក្នុងបុគ្គលនឹងបុគ្គលទេបែរជាខ្លាំងគ្នាក្រុមនឹងក្រុមនៅថានៅក្នុងក្រុមនោះមនុស្សនៅក្នុងក្រុមហ្នឹងគឺអត់ល្អទាំងអស់អញ្ចឹងគឺជាកំហុសឆ្គងមួយដ៏ធំនៅក្នុងប្រព័ន្ធគ្រប់គ្រងបាទឆ្លោះគ្នារវាងនឹងមេផ្នែកឬក៏មេនឹងមេមិនមែនជាចំនួនរបស់កូនចៅទេចាំតែធ្វើការទេប៉ុន្តែបែរជារៀលដាលទៅដល់បានអង្គភាពទាំងមូលឬក៏ស្ថាប័ននៃផ្នែកនីមួយទាំងមូលការបែងជើងគ្នារវាង department នីមួយឬក៏វិជាស្ថាននីមួយក៏វាជាបញ្ហាប្រឈមជាឧបសគ្គផងដែរអញ្ចឹងយើងត្រូវព្យាយាមគេហៅថាកាត់បន្ថយលុបបំបាត់discrimination នឹងចោល Discrimination is often very harmful to organization and employee ការរើសអើងបែបនេះជានិច្ចកាលវាពិតជាប៉ះពាល់យ៉ាងខ្លាំងចំពោះអង្គភាពហើយនឹងបុគ្គលិកដែលធ្វើការក្នុងបង្គាប់គឺបុគ្គលិកគឺគាត់ធ្វើការទៅវាអត់មានអារម្មណ៍ថាធ្វើការក្នុងស្ថាប័នណាបាទធ្វើការជាក្រុមជាបុគ្គលបែងចែកបាក់ពួកអញ្ចឹងវាធ្វើឲ្យ
ស្ថាប័នវាអត់រីកចម្រើនហើយការងាររបស់បុគ្គលិកនឹងក៏អត់គ្រប់គ្រង It is about diversity in organization. What to add more from the video? Biographical characteristic. គេហៅថាលក្ខណៈពាក់ព័ន្ធជាមួយជីវប្រវត្តិដូចជាអាយុភេទជាតិសាសន៍គេហៅថា disability ពិការភាពអីជាដើមក៏ដូចជារយៈពេលនៃសេវាកម្មរយៈពេលធ្វើការងារ Some of the most obvious way employee differ គឺជា វិធីមួយដែលយើងអាចមើលឃើញភាពខុសគ្នារបស់បុគ្គលិកជាការវ័យរបស់មនុស្សហ្នឹងយើងអាចដឹងពីបទពិសោធន៍របស់គាត់បាទភេទរបស់គាត់លក្ខណៈសម្បត្តិរបស់គាត់និងរយៈពេលធ្វើការងាររបស់គាត់ក៏យើងអាចដឹងបានខ្លះដែរ Okay. So all what we have watched the video, what we have in our textbook, or what we have in slide is just to explain a little bit regarding to the diversity, race and ethnicity. Race មកជាតិសាសន៍ ethnicity អំបូរបាទពួកក្រុមខ្មែរឥស្លាមខ្មែរវៀតណាមខ្មែរកូនកាត់ចិនពួកសម្រែយើងទៅបាទជាង race ខ្មែរ Cambodian ជាតិសាសន៍ទៅកម្ពុជាឧទាហរណ៍ចឹងវាមានភាពផ្សេងគ្នាការភាពចម្រុះបែបរបៀបរបបបែបបទនៃការធ្វើការពិតជាខុសគ្នាដែលយើងគួរតែយកចិត្តទុកដាក់ទៅលើចំណុចទាំងអស់នោះភាពពិការភាពរបស់មនុស្សបាទពេលខ្លះយើងត្រូវចេះឲ្យតម្លៃចេះលើកតម្កើងពីភាពលេចធ្លោភាពពូកែផ្នែកណាមួយរបស់មនុស្សខ្លះគាត់ពិការជើងខ្លះពិការខ្លះគាត់ពិការភ្នែកខាងគាត់ទីចិនរបស់គាត់នៅតែដំណើរការល្អក៏យើងមិនត្រូវរើសអើងដែរយើងត្រូវតែលើកតម្លៃទាំងអស់នោះដូចជាលោក Stephen Hawking បិតាអ្នកវិទ្យាសាស្ត្ររូបវិទ្យារបស់ចក្រភពអង់គ្លេសចឹង Stephen Hawking គាត់ទំស្លាប់ថ្មីមកប្រហែលឆ្នាំមុនទេប៉ុន្តែគាត់ពិការភាពគាត់អង្គុយលើអតេសបើកុំព្យូទ័រអ្នកនិយាយជាមួយមិនគាត់នៅមិនជាគូក្បាលតែការគិតរបស់គាត់នៅតែល្អឥតខ្ចោះនៅតែជួយវិទ្យាសាស្ត្រពិភពលោកឲ្យរីកចម្រើនជាពិសេសការសិក្សាពី black hole gravity ទ្រឹស្ដី gravity ជាដើមរបស់ Einstein ជាអ្នកវិទ្យាសាស្ត្របាទមានលក្ខណៈសម្បត្តិផ្សេងគ្នាបើសិនបើយើងមើលលក្ខណៈរបស់ Einstein វិញគឺដូចមនុស្សឈួតចឹងប៉ុន្តែគាត់គឺជាមនុស្សប្រចាំសតវត្សទី20ជាអ្នកធ្វើឲ្យពិភពលោកប្រែប្រួលទាំងមូលតាមរយៈទ្រឹស្ដីរបស់គាត់ស្មើ MC Gray ដែលបង្កើតនូវទ្រឹស្ដីបរមាណូកម្លាំងថាមពលនុយក្លេអ៊ែរទី1ទី2ដែលធ្វើឲ្យវិទ្យាសាស្ត្ររីកចម្រើនយល់ដឹងអំពីចក្រវាឡទាំងមូលនៅពេលបច្ចុប្បន្ននេះកាន់តែទូលំទូលាយឡើងគឺដោយសារតែទ្រឹស្ដីរបស់លោក Einstein ប៉ុន្តែលក្ខណៈសម្បត្តិរបស់គាត់គឺពេលខ្លះគឺវាមិនល្អខ្ចោះឯមនុស្សថាពេលខ្លះយើងថាអ្នកវិទ្យាសាស្ត្រពេកទៅចង់បែកអញ្ចឹងក៏យើងមិនអាចវិតម្លៃមនុស្សបានដែរឃើញទេគាត់មើលយើងធម្មតាគេថាចង់បែកដូចយ៉ាប់ប៉ុន្តែគាត់គឺជាមនុស្សដ៏កំពូលដ៏អស្ចារ្យអញ្ចឹងវាមានផ្សេងគ្នាអញ្ចឹងมันអាចវិតម្លៃ prejudice ធ្វើការសន្មត់ជាមុនទៅលើក្រុមណាម្នាក់ឬបុគ្គលណាម្នាក់តាមរយៈពណ៌សម្បុរជាតិសាសន៍ជំនឿឬក៏ក្រុមដែលគេស្ថិតនៅនោះឡើយអញ្ចឹងត្រូវការវិតម្លៃប្រកបដោយសុចរិតភាព intellectual ability physical ability the role of disability ចឹងយើងត្រូវវាតម្លៃទៅលើគុណភាពផ្នែកបញ្ញាក៏ដូចជាគុណភាពផ្នែកសេរីដែរក៏ដូចជាតួនាទីរបស់ជនពិការភាពជាដើមនៅក្នុងសង្គមនៅក្នុងកន្លែងធ្វើការរបស់យើងចឹងដើម្បីដោះស្រាយបញ្ហាទាំងអស់នោះគឺនៅក្នុង OP គឺយើងត្រូវប្រើប្រាស់គេហៅថា diversity management strategy យុទ្ធសាស្ត្រគ្រប់គ្រងភាពចម្រុះឲ្យកាន់តែគ្រប់ជ្រុងជ្រោយប្រកបដោយចក្ខុវិស័យផែនការមួយច្បាស់លាស់តាមរយៈការជ្រើសរើសតាក់ទាញបុគ្គលិកក៏ដូចជាការអភិវឌ្ឍនៅបុគ្គលិកចម្រុះទាំងអស់នោះក៏ដូចជាជ្រើសរើសពួកនាំមកនៅភាពវិជ្ជមានពេលខ្លះក៏វានាំនៅភាពអវិជ្ជមានផងដែរដូចដែលបានលើកឡើងកន្លងមកចឹងអ្វីដែលត្រូវធ្វើទៀតគឺ effective diversity program ចឹងអភិវឌ្ឍកម្មវិធីនៅកន្លែងធ្វើការកន្លែងនេះគឺមានគេហៅថាdiversity program មួយដើម្បី build គេហៅថា culture the environment that different group of people can share their view and contribute their common sense and common interest for the prosperity of
our open is done. So we are move to chapter. By the way, do you have any other question to clarify or explain you? Open the floor to you. Question and answer. សំណួរចម្លើយអាចសួរបានបាទមុនយើងបន្តទៅចំណុចដទៃទៀតលោកគ្រូអ្នកគ្រូមានសំណួរមានអីទេអ្នកគ្រូបាទអញ្ជើញសួរទៅខុសអត់បញ្ហាទេបាទបើសួរចំមកខ្ញុំអត់ចេះខ្ញុំស្វែងរកចម្លើយឆ្លើយតាមក្រោយអត់មានចម្ងល់នេះគោបាទសុំវត្តមានសិនចឹងគង់មករាអាឡូលើខ្ញុំនិយាយទេលឺលោកគ្រូលឺ លោកគ្រូ បាទគង់មករាវត្តមានយើងអត់បានមកទេថ្ងៃនេះបាទសប្តាហ៍មុនក៏អត់បានមកដែរ គង់មករាដូចជាគាត់សុំច្បាប់មកព្រឹកលោកគ្រូឃើញសេក្នុងឆាត ចាប់ផ្ដើមមុនសុំច្បាប់ថ្ងៃនេះសុំច្បាប់ទៀតថ្ងៃនេះគាត់ចូលក្រុមទៅគាត់ដឹងថាគាត់មានក្រុមណាហើយជួយតាក់ទងគ្នាផងបាទក្រុមទី1លោកគង់មករាគាត់នឹងក្រុមទី1មានគង់មករាខួនសវណ្ណបុត្រងុនសុខៈងុនមេងហៀងបាទខួនសវណ្ណបុត្របាទខ្ញុំហៅ3ដងតែ2ដងណាបាទ2ដងអត់មកមិនអាចផ្សេងបាទខួនសវណ្ណបុត្រអត់ទេងុនសុខៈបាទលោកគ្រូ បាទលោកសុខៈចាំជួយតាក់ទងក្រុមរបស់យើងផងលោកមានលោកសវណ្ណបុត្រនិងលោកមករាអញ្ចឹងណាលោកបាទ នឹងបាទលោកគ្រូខ្ញុំតាក់ទងឲ្យតបបានតែម្នាក់លោកគ្រូមើលធ្វើឲ្យអស់ហើយតើលោកគ្រូ បាទហ្នឹងហើយហើយអញ្ចឹងយើងពិភាក្សាសំណួរនៅក្នុងក្រុម Telegram ទៀតយើងមាន chapter 3 មានសំណួរបន្តងួនមេងហៀងក្នុងក្រុមដែលមកថ្ងៃនេះមានតែម្នាក់ឯងទេណា លោកគ្រូបាទ ខ្ញុំងួនមេងហៀងវត្តមានអត់មានសមាជិកដទៃទៀតមេងហៀងឯង បាទលោកគ្រូបាទមេហៀងនៅមួយក្រុមខ្ញុំតើលោកគ្រូ បាទជឿននិមល ចាលោកគ្រូ លោកគ្រូខ្ញុំមិនដែលចូលទឹកកំដរវិញលោកគ្រូខ្ញុំបត់ នងឡានីបាទនងឡានីអត់ទេអូគឹមលីអូគឹមលី បងកំលីឃើញគាត់សុំច្បាប់លោកគ្រូ បាទអូខេពលកំលីគាត់សុំច្បាប់ណាបាទអូបាទឡានីគាត់មកចឹងអ្នកគូនិមលភាសាមួយក្រុមទៅយើងបានក្នុងសមាជិកក្រុមរបស់យើងមកឃើញតែនេះទេប៉ែនខុនលីអ្នកគ្រូខុនលីនេះចាលោកគ្រូបាទអ្នកគ្រូខុនលីជួយតាក់ទងសមាជិកក្រុមផងមាននងឡានីនិងពុជកំលីអ្នកគ្រូចារួចរាល់ហើយលោកគ្រូតាក់ទងគ្នាភាសាគ្នាទៅបាទសម្រាប់ presentation
សិនបើយើងស្ដាប់ណាក្រោយតែឆ្លើយសំណួរថ្ងៃនេះអញ្ចឹងយើងធ្វើការជាក្រុមហ្នឹងណាកូនបាទពួកខ្ញុំអត់ចង់ធ្វើតែយើងបញ្យល់តែ lecture ហើយតែទេប៉ុន្តែយើងសិក្សាហើយយើងយល់ហើយយើងមើលសភៅហើយយើងឆ្លើយសំណួរសាក់លបងមើលតែយើងយល់កម្រិតណាបាទអាហ្នឹងជា plus បន្ថែមបន្ទុកដែរសិនឆ្លើយល្អចេះបូកបន្ថែមបន្តទៅជួយបំពេញសម្រាប់ midterm យើងទៅផនគៀ បាទលោកគ្រូបាទ ផានសុផុនផានសុផុនផនគៀផានសុផុនអត់មានទេបាទបាទលោកគ្រូផនគៀតាក់ទងលោកសុផុនផងបាទបើរតនៈគាត់សប្តាហ៍មុនសុំច្បាប់សប្តាហ៍នេះមកអត់ទេរតនៈបើរតនៈអូនេះបាទបើរតនៈនិយាយអត់លឺមិញមែនបាទអីបាត់ចាស់ខ្ញុំឃើញហ្នឹងបាទបានបើសៅទីបាទមកលោកគ្រូមក ខ្ញុំសៅទីមកលោកគ្រូ បាទអរគុណច្រើនអញ្ចឹងនៅ លឺណាលោកគ្រូលឺណាលោកគ្រូ បាទលឺហើយបាទប៉ុណ្ណឹងចាស់មកបាទអញ្ចឹងលោកបាទបើសាវឌីអញ្ចឹងយើងដឹងហើយក្រុមរបស់យើងក្នុងក្រុមទី3យើងធ្វើការបន្តទៀតទៅហើយភាសាគ្នាសំណួរហ្នឹងទៅបាទផៅផលី ភៀវលោកគ្រូភៀវបាលីលោកគ្រូបាទខ្ញុំមក ភៀវផលីបាទអរគុណលោកផលីភាសាមួយក្រុមទៅក្រុមទី4របស់យើងភពសម្បត្តិភពសម្បត្តិ សំច្បាប់លោកគ្រូ ច្បាប់ គ្រប់ខ្ញុំគាត់សុំច្បាប់លោកគ្រូហើយ បាទវាបញ្ញាបាទបញ្ញាបាទលោកគ្រូខ្ញុំមកលោកគ្រូបាទបញ្ញាសប្តាហ៍មុនអវត្តមានមើលសភៅវីដេអូផងណាបាទហើយភាសាមួយក្រុមរបស់យើងទៅបាទដើម្បីឲ្យតន់បាទអញ្ចឹងមាន link វីដេអូនៅក្នុងក្រុម Telegram អីយើងព្យាយាមមើលទៅវាយើងអាចបានមកមួយសប្តាហ៍6ម៉ោងដែរវាច្រើនដែរមានវ៉ាន់ប៊ុនលីបងប៊ុនលីសំច្បាប់លោកគ្រូឃើញតម្លាក់ក្នុងក្រុម បាទអញ្ចឹងជួយតាក់ទងថ្ងៃផងគាត់សុំច្បាប់ថ្ងៃហ្នឹងឬក៏សុំច្បាប់ពេលថ្ងៃទៀតយើងទេសនា ចាលោកគ្រូ ចុះទៅគ្រូ រឹករដ្ឋា បានលោកគ្រូ លៀមលីន បាទលោកគ្រូ សំសុគន្ធី ចាលោកគ្រូ បាទអ្នកគ្រូអីមាននៅក្នុងក្រុមទាំងអស់គ្នាហ្នឹងដឹងក្រុមរបស់យើងឯដែរអ្នកគ្រូ នៅផងលោកគ្រូ បាទនេះក្រុម file បាទ គេថានៅអញ្ចឹងប្រកាសតាំងពីយូរហើយហ្នឹងណា យើងអត់ទាន់បានធ្វើការមួយ គ្រូសុគន្ធីនិយាយមកលក់មុខហ្មង ឃើញតាច្រឡំគ្រប់ច្រើនពេកសុំទោស ច្រើនពេកយើងអត់បាទសុយរាស៊ី ចាលោកគ្រូ សុកសំអល់សុកសំអល់គាត់មកហើយសុកសំអល់មកអត់ឃើញទេមួយតាក់ទងតាមក្រុមផងអ្នកគ្រូរាសីបាទលោកសុកសំអល់ជាមួយក្រុមរបស់យើងបានតាក់ទងគ្នានៅ ចាលោកគ្រូគឺគាត់សុំច្បាប់ថ្ងៃហ្នឹងលោកគ្រូ សួនសុកលី បានលោកគ្រូបាទ សឿវែង បានលោកគ្រូ បាទហៀងវុទ្ធា ចាលោកគ្រូចាលោកគ្រូ ហេងគឹមគូ
Ban là cô. Ún này bạn Ban là Hao cô. Sarat bạn từ tụ bán Ban là cô bạn. bạn có phần lên mạng cá lên mạng cá Ban là cô. ăn sọc Ban hến là cô bạn. bạn ăn sọc hến sập làm món xong chụp bát sập là đi mình màu ấy sọc hến ăn sọc hến ngọt cười ô bạn buồn chẹp thở bà chân ăn sọc hến mà chân nè cũ lục cũ để thật nó không cục robot lục ăn sọc hến chui tẹt tường phong sập làm món có ăn máu sập là đi ăn máu tiết ngôn đó mà yên sọc hiến Ban là cô. và yên sọc hoán Cha lục rồi bạn có con trăn cô này cô để bạn chơi hoặc miền thị mà chân chia chấm nói các bạn đám chấm chưa tách các con chấm mùi nâng đây bây giờ nâng ethnicity diversity ta nó không phải là bọn leadership của một thành phố lô ta thì hợp raอย่าง ចឹងប្រសិនបើនិយាយអំពីផ្នែកហ្នឹងគេហៅថានេះនិយាយអំពីចក្ខុវិស័យមួយដែលប្រហែលអ្នកទាំងអស់គ្នាអាចមើលសភៅនេះស្គាល់បុគ្គលម្នាក់នេះគាត់គឺជាលោក Gorbachev ប្រធាននៃសហភាពសូវៀតជាអ្នកកំណែតម្រង់ពីរីស្ត្រយការដ៏សម្បើមមួយហើយក៏ជាអ្នកដែលធ្វើឲ្យសហភាពសូវៀតដួលរលំផងដែរដែលដួលរលំដោយមិនមានការបង្ហូរឈាមនេះជាជោគជ័យមួយរបស់គាត់ដ៏ធំធេងរបស់លោក Gorbachev អញ្ចឹង នៅក្នុងទ្រឹស្ដីទាំងអស់សួរថាតើគេ apply មិនយើងនិយាយអំពីការប្រើប្រាស់នៃទ្រឹស្ដីទាំងអស់ហ្នឹងនៅក្នុងប្រព័ន្ធដឹកនាំរបស់សាជីវកម្មក្រុមហ៊ុនលំដាប់អន្តរជាតិធំៗនៅលើពិភពលោកដែលខ្ញុំបានលើកឡើងពីករណី Toyota ចោះជួនអ្នកទាំងអស់គ្នាមិនប៉ុន្តែឥឡូវយើងនិយាយអំពីប្រព័ន្ធដឹកនាំពិភពលោកម្ដងពីសហភាពសូវៀតសហភាពសូវៀតគឺជារដ្ឋប្រមូលផ្ដុំនៃបណ្ដាប្រទេសឯករាជ្យទាំង15ប្រទេសផ្សេងៗទាំង15ស្ថិតនៅក្នុងការគ្រប់គ្រងសូវៀតបាទដែលដឹកនាំដោយមនោគមវិជ្ជាម៉ាក់លេនីនម៉ាក់លោកកាល់ម៉ាក់គឺជាបិតាទស្សនវិទូរបស់អាល្លឺម៉ង់លោកលេនីនគឺជាស្ថាបនិកនៃសហភាពសូវៀតដែលជាបិតាបដិវត្តន៍នៃគេហៅថារបបប្រជាអធិរាជស្ដេចសានៅក្នុងប្រទេសរុស្ស៊ីឆ្នាំ1914 1908 បាទឆ្នាំ1907 នៅក្នុងដំណាក់កាលនោះអញ្ចឹងការប្រែប្រួលនៃចរន្តពិភពលោកតើសហភាពសូវៀតអាចគ្រប់គ្រងបណ្ដារដ្ឋជាចំណុះរបស់ខ្លួនដោយដូចម្តេចគឺគាត់ប្រើមនោគមវិជ្ជាសង្គមនិយមយកមកគ្រប់គ្រងមនុស្សនៅក្នុងសម័យកាលនោះពីព្រោះថាទស្សនវិជ្ជានៃសង្គមនៃរបបសង្គមនិយមគឺធ្វើឲ្យមនុស្សនៅក្នុងសង្គមมันមានវណ្ណៈគេហៅថាសមូហភាពបែបសមូហភាពរដ្ឋបង្កើតនូវសេដ្ឋកិច្ចផែនការមនុស្សទទួលបាននូវសម្ភារៈដែលទទួលចាត់ចែងដូចគ្នានៅក្នុងសង្គមចឹងវាធ្វើឲ្យមាននៅចលនាការគ្រប់គ្រងក្នុងសម័យកាលនោះជាសំខាន់ផងដែរតែរបបសង្គមនិយមទទួលជោគជ័យលុះត្រាតែជារដ្ឋនឹងជាប្រទេសអ្នកមានសម្បូរធនធានធម្មជាតិមានសេដ្ឋកិច្ចរឹងមាំទើបអាចធ្វើទៅបានអញ្ចឹងការគ្រប់គ្រងនៅប្រទេសផ្សេងដែលមានវប្បធម៌ប្រពៃណីជំនឿផ្សេងទាំងឡាយតាមរយៈគេហៅថា organizational behavior organizational climate and organizational structure រចនាសម្ព័ន្ធគ្រប់គ្រងរបស់សហភាពសូវៀតគឺរដ្ឋនីមួយៗជាឯករាជ្យប៉ុន្តែទៅនៅក្រោមគោលការណ៍បករបស់សហភាពសូវៀតចឹងវាមានក្រែមមានបេឡារុសវាមានឆេកូស្លូវ៉ាគៀមានប៉ូឡូញវាមានហុងគ្រីវាមានកាហ្សាក់ស្ថានទុក្មេនីស្ថានគីរីស្ថានអូបេគីស្ថានដាគីស្ថានអាហ្ស័យបៃចានជាដើមនិងរុស្ស៊ីនិងបណ្ដាប្រទេសមួយចំនួននៅតំបន់បាល់ទិក
ខ្លះទៀតដែលចាំមិនអស់15 យូហ្គោស្លាវីជាដើមអីហ្នឹងស្ថិតនៅក្នុងសហភាពសូវៀតហ្នឹងអញ្ចឹងរបៀបរបបរចនាសម្ព័ន្ធរបស់គេគឺរដ្ឋនីមួយៗមានស្វ័យដោះស្រាយរបស់គេមាន organizational culture រួមរបស់សហភាពសូវៀតចឹងគេមានអ្វីជាឧបករណ៍ដើម្បីយកមកគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធនៃអំណាចគឺមនោគមវិជ្ជាតើឧបករណ៍អ្វីដែលគេយកមកប្រើក្នុងសេដ្ឋកិច្ចគឺសេដ្ឋកិច្ចផែនការចឹងអ្វីទាំងអស់នោះគឺជារបៀបរបបចាត់ចែងក្នុងការប្រើប្រាស់ដើម្បីឲ្យសហភាពសូវៀត operators នឹងដំណើរការទាំងមូលបាទទាំងការចាត់ចែងកិច្ចការរបស់សហភាពសូវៀតក៏ដូចជាការចាត់ចែងកិច្ចការរបស់ពិភពលោកអញ្ចឹងគេបង្កើតទៅជាគោលដៅជាយុទ្ធសាស្ត្រផ្សេងៗជាដើមអញ្ចឹងក្រោយការវិវត្តអញ្ចឹងគេហៅថា political change organizational change restructure ទាំងក្នុងដំណាក់កាល Gorbachev ឆ្នាំ 1985 គាត់បានប្រកាសចាប់ផ្ដើមរៀបចំនៅគោលនយោបាយថ្មីនៅក្នុងប្រទេសរុស្ស៊ីពីរិះស្រួយការបន្តរហូតមកដល់ដួលរលំសហភាពសូវៀតអញ្ចឹងសេដ្ឋកិច្ចរុស្ស៊ីចាប់ផ្ដើមផ្សោះការដួលរលំជាបន្តបន្ទាប់នៅក្នុងការប្រកួតប្រជែងសង្គ្រាមផ្កាយសង្គ្រាមត្រជាក់ជាមួយសហរដ្ឋអាមេរិកជាមួយលោកខាងលិចក៏ចាប់ផ្ដើមដួលរលំអញ្ចឹងរុស្ស៊ីត្រូវការមិត្តនៅលើពិភពលោកសូវៀតត្រូវការមិត្តត្រូវការពិភពលោកសូវៀតកែតម្រង់ប្រព័ន្ធនយោបាយរបស់ខ្លួននយោបាយសង្គមនិយមមិនមែនជានយោបាយដែលជោគជ័យតទៅទៀតទេអញ្ចឹងសូវៀតតាមរយៈ Gorbachev គាត់ចង់យក model មួយដែលប្រែคลายរដ្ឋទាំងអស់ដែលក្រោមសូវៀតហ្នឹងកុំឲ្យខ្លាយជាបន្ទុករបស់សហភាពសូវៀតហើយខ្លាយជារដ្ឋឯករាជ្យដោយសហគមន៍អឺរ៉ុបអញ្ចឹងមកអញ្ចឹងទៅក៏ចាប់ដើមបានថាដួលអាល្លឺម៉ង់ខាងកើតនៅឆ្នាំ 1989 នេះគឺជាអ្វីការផ្លាស់ប្ដូរអីគេ OB របស់សហភាពសូវៀតអញ្ចឹងសូវៀតគាត់ចង់ផ្លាស់ប្ដូរនៅគេ organizational behavior របស់គាត់ពីការគ្រប់គ្រងជាសមូហភាពមកជាការគ្រប់គ្រងមួយទៅតាមបណ្ដាប្រទេសប៉ុន្តែស្ថិតនៅក្នុងចងក្រងជាសម្ព័ន្ធជាដើមអញ្ចឹងចំណុចនេះធ្វើឲ្យគាត់ដួលរលំសហភាពសូវៀតដោយសារតែគាត់ធ្វើកំណែតម្រង់ប្រព័ន្ធនយោបាយអញ្ចឹងប្រទេសដែលស្ថិតនៅក្នុងសូវៀតគឺត្រូវខ្លាយជារដ្ឋឯករាជ្យទាំងអស់ក្រោយដួលសូវៀតទៅគឺឆ្នាំ 1991 ប៉ុន្តែនៅក្នុងដំណាក់កាលមុននោះគឺប្រទេសចិនតាមរយៈលោកតេងស៊ូពីងគាត់បានផ្លាស់ប្ដូរនៅទម្រង់គេថាវប្បធម៌ការងារវប្បធម៌នយោបាយអញ្ចឹង culture organizational culture របស់បកកុម្មុយនីសចិនដោយផ្លាស់ប្ដូរនៅទម្រង់គេហៅ behavior របៀបរបបធ្វើការវិញនៅក្នុងប្រព័ន្ធគឺគាត់ធ្វើកំណែទម្រង់សេដ្ឋកិច្ចគាត់អត់ធ្វើកំណែទម្រង់នយោបាយទេគាត់ធ្វើកំណែទម្រង់សេដ្ឋកិច្ចនៃប្រទេសចិនអញ្ចឹងក្នុងឆ្នាំ 78 លោកតេងស៊ូពីងគាត់បានធ្វើកំណែទម្រង់ការបើកចំហសេដ្ឋកិច្ចប្រទេសមួយប្រព័ន្ធ2គឺតាមរយៈការកាន់របបសង្គមនិយមមនោគមវិជ្ជាកុម្មុយនីសគ្រប់គ្រងដោយបកកុម្មុយនីសប៉ុន្តែបើកចំហផ្នែកសេដ្ឋកិច្ចគឺសេដ្ឋកិច្ចទីផ្សារសេរីអញ្ចឹងប្រទេសចិនចាប់តាមទទួលវិនិយោគយ៉ាងគំហុកពីអាមេរិកពីអឺរ៉ុបពីជប៉ុនពីកូរ៉េមកបើករោងចក្រនៅក្នុងប្រទេសចិនយ៉ាងសម្បូរបែបច្រើនមែនទែនមកអញ្ចឹងដោយសារតែប្រជាពលរដ្ឋចិនច្រើនទាំងក្រុមហ៊ុនទាំងអស់នោះរមស៊ីមានបាននៅក្នុងប្រទេសចិនហើយប្រទេសចិនក៏ខ្លាយរីកចម្រើនខ្លាំងឡើងចាប់ពីកំណែតម្រង់របស់លោកតេងស៊ូពីងឆ្នាំ 1979 ដល់ឆ្នាំ 2009 សេដ្ឋកិច្ចប្រទេសចិនកើនឡើង30 ដងកើនឡើង30 ដងបើសិនយើងគិតជាភាគរយវិញវាស្មើនឹង 3000% ក្នុងរយៈពេល30 ឆ្នាំគឺជាដំណើរការនៃកំណែតម្រង់សេដ្ឋកិច្ចដ៏រឹងមាំដ៏ធំធេង Gorbachev គាត់ធ្វើកំណែតម្រង់នយោបាយតេងស៊ូពីងគាត់ធ្វើកំណែតម្រង់សេដ្ឋកិច្ចបាទអញ្ចឹងពីរហ្នឹងវាផ្ទុយគ្នាអញ្ចឹងធ្វើឲ្យបើប្រទេសចិនកែតម្រង់នយោបាយប្រទេសចិននឹងមានគេហៅថាអនាគតដូចជាសហភាពសូវៀតអញ្ចឹងគឺនឹងคล้ายទៅជាប្រទេសជាច្រើននៅក្នុងនឹងវាមានទាំងទីបេវាមានទាំងតៃវ៉ាន់វាមានទាំងហុងកុងមានទាំងម៉ាកាវមានទាំងស៊ីឈួនមានទាំងម៉ុងហ្គូលីខាងក្នុងជាដើមនឹងคล้ายជារដ្ឋឯករាជ្យអស់ហើយអញ្ចឹងប្រទេសចិននឹងតូចចុះខ្សោយអញ្ចឹងគេអត់កែតម្រង់នយោបាយទេគេកែតម្រង់សេដ្ឋកិច្ចអញ្
ចឹងធ្វើឲ្យប្រព័ន្ធដើរចឹងគ្រាន់តែការជ្រើសផ្លូវពីរខុសគ្នាធ្វើឲ្យសម្រាប់ជួបវាសនាខុសគ្នារវាង Gorbachev និង Deng Xiaoping ចឹងឲ្យយើងយល់ពីបរិបទសួរថាអូ OB ហ្នឹងមិនក៏ត្រូវមែនបាទវាសិក្សាពីមនុស្សអរិយាប័ត្រនៅក្នុងការប្រែប្រួល race ethnicity political culture by chapter 9 and chapter 10 you will learn about politics បាទ and influence ហ្នឹងជ្រៅបន្ថែមទៀតចឹងវាជាផ្នែកមួយដែលឲ្យអ្នកទាំងអស់គ្នាយល់ថាតើពិភពលោកហ្នឹងវាប្រែប្រួលយ៉ាងម៉េចតែអីគ្រាន់តែ change អា culture ហ្នឹងវាអាច change organizational culture វាអាច change អ្វីគ្រប់យ៉ាងបាទរហូតដល់ប្រទេសទាំងមូលក៏មានបាទអាហ្នឹងនិយាយពីកម្រិតប្រទេសព្រោះអ្វីៗទាំងអស់វាស្ថិតនៅក្នុងអង្គការចាត់តាំងគ្រាន់តែមួយកម្រិតជាតិមួយកម្រិតសាធារណៈមួយកម្រិតឯកជនតោះនេះឡើងហ្នឹងកូនអ្នកកូ តនបានបាទអញ្ចឹងកន្លែងហ្នឹងគឺវាខុសគ្នាអញ្ចឹងយើង share screen មួយទៀត Welcome back to organizational behavior. Again,បាទអញ្ចឹងយើងចូល chapter 3 Again, I'm Demetrius Wilson, and I will be your guide. We're now in Chapter 3, learning about individual differences and perception. បាទ chapter 3 យើងសិក្សាអំពីភាពខុសគ្នានឹងការយល់ឃើញនៃបុគ្គលម្នាក់ៗតើវាយ៉ាងដូចម្ដេចបាទសូម្បីតែនិយាយមិញហ្នឹងគឺក្នុងកម្រិតនៃមេដឹកនាំគាត់ខុសគ្នាដែរការសម្រេចចិត្តមួយ perception មួយដែលអាចធ្វើឲ្យប្រទេសក្លាប់ចាក់ហើយនឹងធ្វើឲ្យប្រទេសហ្នឹងទៅកាន់វិបលភាពហើយមេដឹកនាំមួយនៅក្នុងក្រុមហ៊ុនក៏ដូចគ្នាដែរការសម្រេចចិត្តមួយអាចធ្វើឲ្យក្រុមហ៊ុនហ្នឹងខ្សែធនឬមួយក្រុមហ៊ុននឹងរីកចម្រើនអញ្ចឹងម្ចាស់ភាគហ៊ុនក៏បានចំណេញបុគ្គលិកក៏មានការងារធ្វើប៉ុន្តែការសម្រេចចិត្តខុសរបស់ CEO វាអាចធ្វើឲ្យខាត់ប្រយោជន៍របស់ shareholder ការខាត់បង់នៅភាគហ៊ុនក៏ដូចជាការបាត់បង់នៅការងាររបស់បុគ្គលិកជាដើមអញ្ចឹងការសម្រេចចិត្តវាជារឿងសំខាន់ណាស់នៅក្នុងប្រព័ន្ធគ្រប់គ្រងសាមញ្ញអញ្ចឹងការយល់ដឹងអំពីភាពផ្សេងគ្នានិងការយល់ឃើញរបស់មនុស្សការសន្មត់របស់មនុស្សហ្នឹងគឺជួយឲ្យយើងនឹងយល់ដឹងអំពីអរិយាប័ត្ររបស់មនុស្សហើយយើងគួរតែសម្របសម្រួលគ្រប់គ្រងបុគ្គលិកដោយរបៀបណានេះគឺជាចំណុចសំខាន់មួយអញ្ចឹងគោលដៅនៃមេរៀននេះតាមរយៈវីដេអូឬក៏តាមរយៈសៀវភៅរបស់យើងក៏វាអត់ខុសគ្នាប្រហែលដែរគឺ the first thing to define personality and how it affects work behavior understand the role of value in determining work behavior explain the process of perception and how it affects work behavior, understand how individual difference affect ethics, understand cross-cultural influence on individual difference and perception. So it is one of the other aspects. Our learning objectives for the chapter are to define personality and how it affects work behaviors, understand the role of behaviors, explain the process of perception and how it affects work behaviors, understand how individual differences affect ethics,
and understand cross-cultural influences on individual differences and perception. And you see the word perception in there mentioned quite a few times. Remember, I'm sure you've heard the term perception is reality. Because in the workplace, a lot of times what someone perceives is what is reality to them. Not necessarily saying that that is the right thing, but that is reality in the workplace. So fit. Are you a good fit for your organization? Is the organization a good fit for you? So you have person-organization fit. The degree to which a person's values, personality, goals, and other characteristics match those of the organization. Maybe you are a great fit. Maybe some individuals are not, and they're just faking it till they make it and possibly move on to another company. Person-job fit. So not only are you a good fit for the company, are you a good fit for the actual job that you're doing? The degree to which a person's skill, knowledge, abilities, and other characteristics match the job demands. Sorry នៅកន្លែងនេះពាក់ព័ន្ធថាគេហៅថាភាពសមមនុស្សគេហៅថាស័ក្តិសមនឹងការងារអញ្ចឹងវាមានស័ក្តិសមនឹងការងារវាមានពីរប្រភេទមនុស្សដែលស័ក្តិសមការងារចំពោះស្ថាប័ននិងមួយទៀតមនុស្សស័ក្តិសមជាមួយការងារអញ្ចឹងពីរហ្នឹងវាខុសគ្នាត្រង់ពីមួយគឺកម្រិតដែលគុណតម្លៃរបស់មនុស្សឬក៏ភាពជាបុគ្គលលក្ខណៈរបស់មនុស្សហ្នឹងក៏ដូចជាគោលបំណងនិងលក្ខណៈសម្បត្តិដទៃទៀតរបស់បុគ្គលិកហ្នឹងវាស៊ីគ្នាជាមួយនឹងស្ថាប័នប៉ុន្តែសម្រាប់job person job fit ហ្នឹងគឺកម្រិតដែលបុគ្គលជំនាញរបស់បុគ្គលម្នាក់ឬក៏ចំណេះដឹងឬក៏សមត្ថភាពឬក៏លក្ខណៈសម្បត្តិដទៃទៀតវាស៊ីបាទអញ្ចឹងវាតម្រូវការការងារជាក់ស្ដែងហើយនឹងតម្រូវការស្ថាប័នវាខុសគ្នា person organization fit and person job fit. So just a quick discussion. So they ask, how can a company assess person job fit before hiring the employees? Typically, I'll skip by the discussion questions, but wanted to mention a couple of these. So I just want you guys to think back what type of assessment tests you've taken before being hired by an employer. I've taken the Wonderlic test, which I think is a very good test for employers to use. Maybe a little tough, but I think it's a very good assessment tool. What are the methods you think would be helpful? How can a company determine person-organization fit before hiring employees? Well, I think using that test is a good start. And what organizations can do to increase person job and person organization fit after they hire the employee. And one company that I was at, they did a really good program of onboarding. They kind of brought everybody in, kept you in there for 2 weeks and tried to get you kind of entwined with their culture. Had you even read a book that they were kind of following. So I think that works out very well. Values. So values refer to of onboarding. They kind of brought it. នេះដូចភាសាអញ្ចឹងបាទតើក្រុមហ៊ុនមួយអាចវាតម្លៃទៅលើអា person job fit ហ្នឹងដោយរបៀបណាមុនពេលដែលជ្រើសរើសបុគ្គលិកមកធ្វើការ What are the methods you think would be helpful តើវិធីសាស្ត្រដែលគិតថាវាអាចជួយបាន How can a company determine person organizational fit before hiring employee? Which method do you think would be helpful? The same question but different. Person organization fit. What can organization do to increase person job and person organization fit after they hire employee? តើស្ថាប័នក្រុមហ៊ុនអង្គការហ្នឹងអាចធ្វើអ្វីបានខ្លះដើម្បីបង្កើននៅការដែលភាពស័ក្តិសមចំពោះបុគ្គលិកចំពោះការងារនិងភាពស័ក្តិសមរបស់បុគ្គលិកចំពោះស្ថាប័នក្រោយពីខាង human resource គឺក្រោយពីក្រុមហ៊ុនស្ថាប័នទាំងអស់ហ្នឹងជ្រើសរើសបុគ្គលិកទាំងអស់នោះហើយបាទអញ្ចឹងបុគ្គលិកខ្លះគាត់ឆ្លើយតបជាមួយទៅ job ទេប៉ុន្តែគាត់អត់អាចសម្រេចគេហៅថាស័ក្តិសមជាមួយស្ថាប័នរបស់យើងបានបើ job គាត់ពី job ហ្នឹងទៅគាត់អត់មានអីផ្សេងទៀតមួយទៀតគាត់ត្រូវជាមួយស្ថាប័នរបស់យើងប៉ុន្តែវាមិនទាន់បាន fit the job នៅឡើយអញ្ចឹងគួរតែរើសយ៉ាងម៉េច
នេះក៏ជាចំណុចមួយដែលយើងនឹងសិក្សាផងដែរលើចំណុចនេះ everybody in, kept you in there for 2 weeks and tried to get you kind of entwined with their culture, had you even read a book that they were kind of following. So I think that works out very well. Values. So values refer to stable life goals that people have, reflecting what is most important to them. Right? What are your core values? What's most important to you? Is the environment most important to you? Is family most important to you? Is work possibly most important to you? And so obviously you have different types of values. You have terminal values and instrumental values are the main ones that they're always going to speak of. So in terminal values section, you have a world of beauty, an exciting life, family security, inner harmony, and self-respect, right? These terminal values are going to be there. They're going to be there forever. Instrumental values are more ones that are more operational. So broad-minded, clean, forgiving, imaginative, obedient. All right, different types of values, but the terminal values are one that you want for the entire longevity. We all want a world of beauty. We all want an exciting life, inner harmony, self-respect, and family security. None of those things I would kick off of that list. Personality, right? You hear the song, he's got personality. So personality encompasses the relatively stable feelings, thoughts, and behavioral patterns a person have. And it says relatively because someone's personality could be one way, and sometimes things happen in the workplace and they could go off the handle and display some other type of personality traits. I tend to try to be even keel and consistent in my personality, not get too emotional about things that I may be displeased with in the workplace. So the big 5 personality traits, right? Not the big 5 accounting firms, because it's no longer big 5, it's big 4. So trait, openness, description, curious, original, intellectual, creative, and open to new ideas. Have to be open to new ideas. If you're not open to new ideas, you'll stay complacent. You'll eventually become replaced in the workplace. Conscientiousness, organized, systematic, punctual, achievement-oriented, and dependable. All right. I think people really don't put enough importance on being dependable. Right? Are you there when I need you? Right? I put a great importance of people or importance on people being dependable in my work environment. Extroversion. Are you outgoing, talkative, sociable, enjoys being in a social situation? ចឹងនៅក្នុងទ្រឹស្ដីមួយគេហៅថាគុណតម្លៃ value ពីដើមមកគេហៅថាមាន terminal value instrumental value ចឹងនៅក្នុងសភៅរបស់យើងវាមានច្រើនគុណតម្លៃចឹងបន្ទាប់ពីគុណតម្លៃមកគឺគេថាលក្ខណៈបុគ្គល personality ចឹង personality យើងអាចនិយាយអំពី big 5 personality trait ដែលយើងអាចពណ៌នាបានទី1គឺមនុស្សដែលបើកចំហទី2មនុស្សដែលមានគេហៅថាconscientious មនុស្សដែលមានពិចារណញ្ញាណភាសាខ្មែរបកប្រែអញ្ចឹងខ្ញុំអត់ដែលបានបកប្រែខ្មែរបាទ extraversion extraversion នឹងបកប្រែខ្មែរតាមបាទ agreeableness មនុស្សដែលងាយស្រួលសម្របខ្លួនតាម neuroticism មនុស្សដែលមួយគេហៅថាបើបកនេះមើលគេបកមិនចេះextraversion extraversion ខ្មែរបកប្រែវិវរណៈហ្នឹងក៏ខ្ញុំមិនដែលលើលោកអ្នកគូដែរលើពាក្យវិវរណៈអត់ទេលោកគ្រូអត់ដែរបាទវិវរណៈ extraversion ជាភាសាខ្មែររបស់យើងអញ្ចឹងវិវបាទអញ្ចឹងវាមានប្រភេទអញ្ចឹង neuroticism មើលបកប្រែខ្មែរមិន
neuroticism neuroticism បស័យប្រសាទ neuroticism បកប្រែមានទេបាទតែពាក់ព័ន្ធបស័យប្រសាទបាទអញ្ចឹងភាសាអង់គ្លេសអញ្ចឹងមកទៅក៏ព្រោះថាពីខ្លះខ្មែរបកប្រែអត់ចេញហើយអត់ដែរបកដែរដូចជា extraversion ហ្នឹងអីគេទេនិវរណៈមកទៀតនោះបាទអញ្ចឹងងាយស្រួលស្ដាប់យើងប្រើតាមពាក្យហ្នឹងមិនថា openness curious original intellectual creative and open to new idea មនុស្សដែលបើកចំហគឺគាត់ថាមកoriginal គាត់ថាមនុស្សឆ្លាតមានភាពច្នៃប្រឌិតក៏ដូចជាបើកចំហចំពោះគំនិតថ្មីថ្មីចំពោះគំនិតស្ថាបនាជាដើមអញ្ចឹងមនុស្សដែលបើកចំហទៅលើស្វាគមន៍ចំពោះការរិះគន់ចំពោះយោបល់ចំពោះអីគឺមានប្រភេទហ្នឹងគឺជាមនុស្សដែរគេថាមានលក្ខណៈបើកទូលាយមនុស្សមួយទៀតគេហៅថា conscientiousness គឺ organized systematic punctual achievement oriented and dependable គឺជាមនុស្សដែលអាចពឹងពាក់បានអាចទុកចិត្តបានគឺមនុស្សដែលមានការរៀបចំច្បាស់លាស់មានឋានានុក្រមបាទមានគោលដៅដើម្បីសម្រេចគោលដៅណាមួយគឺ extraversion គឺជាមនុស្សដែលចូលចិត្តការ socialize និយាយច្រើនទំនាក់ទំនងមហាជនចូលចិត្តក្នុងស្ថានភាពសង្គមបាទ social event នេះជាដើមគឺ extraversion មនុស្សទៀតមួយទៀតគេហៅថា agreeableness មនុស្សដែលងាយគេហៅថាងាយស្រួលតាមគឺជាមនុស្សល្អ nice tolerant អត់ធ្មត់ sensitive ឬក៏ពេលខ្លះ sensitive trusting ទុកចិត្តល្អហើយនឹងមានភាពកក់ក្ដៅមួយទៀតគេ neuroticism គឺជាមនុស្សមួយដែល anxious គឺថាទះសា irritable aggressive ខូខើបញ្ញា temperamental and moody ហើយគឺការងាយប្រែប្រួលអរិយាប័ត្របាទក្រៀមក្រំសពូនបកាយសម្ដែងបាទទឹកមុខអីចឹងណាបាទជាដើមអញ្ចឹងថា personality នៃមនុស្សរបស់យើងគឺយើងតែងតែជួបប្រទះច្រើនណាស់បាទអ្នកខ្លះគាត់ talkative និយាយច្រើន extraversion នៅខ្លះគាត់ open នៅខ្លះគាត់ងាយស្រួល agreeableness នៅខ្លះគាត់ជាមនុស្ស neuroticism មិនលក្ខណៈបែបគេហៅថាមនុស្សយ៉ាងម៉េចនេះធ្វើអីប្រញាប់បញ្ញាតន់ហន់មួយទៀតគេហៅថាអរិយាប័ត្រប្រែប្រួលមិនទៀងទាត់បាទមិនដឹងថាយកចិត្តយ៉ាងម៉េចមិនដឹងថាយល់ពីគាត់យ៉ាងម៉េចម្ដងចេះម្ដងចុះយ៉ាងទៅបាទអញ្ចឹងហ្នឹងជា personality ដែលយើងត្រូវដោះស្រាយជាមួយមនុស្សនៅកន្លែងការងារអញ្ចឹងសួរថាពេលដែលយើងទៅគ្រប់គ្រងពេលដែលយើងធ្វើការយើងទៅធ្វើម៉េចព្រោះថាគឺគុណតម្លៃ value បាទវាមាន personality ហើយមានចំណុចបន្តទៀត So typically, to be a fairly decent manager, you're going to have to be somewhat outgoing because you're going to have to speak with your people. I'm not necessarily saying you have to be, Johnny Go Happy and jump around the office and high five everybody and come in and do the Ric Flair woo. But you have to have some type of outgoing skills, be able to speak with your individuals in a cohesive and calm and likable manner. But some individuals are that high five person, and it definitely works great for them. But some people just don't like that. A lot of people sometimes they'll tell you to turn it down a notch. I've been told to turn it down a notch quite a few times, and I'll probably be told that when I go to work today. Agreeableness, nice, tolerant, sensitive, trusting, kind, and warm. Those are good quality traits to have. When you think of a corporate environment, you may think that some of those may not fit, but all in all, as a person, as a human being in life, they definitely fit, and you should stay true to who you are even in your work environment.
Neuroticism, anxious, irritable, aggressive, temperamental, and moody. A lot of times people say, oh, hey, that's my manager, that's my boss. Well, a lot of times it's because they are put under extreme pressure, and those positions drive them towards that. So you have to be that individual that kind of stops the trend and says, you know what, I'm not going to be that way. I'm going to be a totally different individual. Like they say, it rolls downhill. I like to say that I'll stop it from rolling downhill any further than me. I won't pass a bad attitude on to my employees. So the Myers-Briggs type indicator, a lot of you may have taken this this personality assessment or test when you've attempted to get employment somewhere. So that they have the dimension on the left-hand side. You have E and I. The E and I is the first word for in each column. So E is for extroversion, those who derive their energy from other people and objects, right? They're up, they're excited because they're dealing with other people. And introversion, those who derive their energy from inside. Maybe they're thinkers, they don't talk a lot, but they do a lot. S and N, sensing. Those who rely on their five senses to perceive the external environment, right? So you only believe what you see. If I can't see it, then I don't believe it. Intuition, those who rely on their intuition and hunches to perceive the external environment. Which one's right? Well, you have to have a little bit of both. You have to have some of that intuition or mother's intuition, or have hunches that you may know and follow. And you also have to, depend on your senses, because, you have to know what reality is as well. Thinking, those who use their logic to arrive at solutions. Are you pragmatic? Are you analytical? Do you think 1, 2, 3, 4? Or are you in the feeling category, and those who use their values and ideas about what is right and wrong to arrive at a solution? I deal with that every day, and you have to have be at a happy medium. You can't be too analytical, and you can't be too far on the feeling side. It doesn't work out. You have to be somewhere in the middle where you can analyze things, and you can also feel things as well, and also know what your employees feel, so you don't just downplay their feelings. I've had, I won't say I've had struggle with that in the past, but I'm not an individual that's full bent on feelings, and sometimes I have to kind of take a step back and look at my employees and say, okay, well, how are they feeling? And I have to listen to them and be attentive to their needs, even if I think that their feelings are silly. Judgment and perception. Those who are organized, systematic, and would like to have clarity and closure. And perception, those who are curious, open-minded, and prefer to have some ambiguity. I'm not too curious in the workplace. A lot of times things are going on like, oh, who's going to get hired here? Who's going to this? Who's going to that? I say, you know what? I can only control my box. My box is the cubicle that I work in, and I control what goes on in here, and everything else, I'll let the chips fall where they may, because if I do what's most important in this box, then all the end results and everything else. អូខេមួយទៀតជាចំណុចសំខាន់ដែរបើសិនយើងចូលទៅមើលសភៅពុំរបស់យើងបន្ថែមដែលអ្នកនរគ្នាអាចយល់ឧទាហរណ៍ case study បន្ថែមនៅក្នុងសភៅរបស់យើងគឺមានជម្រៅដែលគួរតែព្យាយាមអានបាទបើសិនអ្នកនរគ្នាមកចាំតែ lecture គឺបញ្ជាក់ម្ដងទៀតចំណេះដឹងដែលមើលវីដេអូនិង lecture ដែលខ្ញុំបញ្យល់បានច្រើនបំផុត 20 ឬ 30% ចំណេះដឹងដែលអ្នកនរគ្នាអាចទទួលបានគឺតាមរយៈការអានសភៅ 50% នឹងស្រាវជ្រាវទៅលើអត្ថបទនានាទៅលើ case អញ្ចឹងបើយើងគិតថាគ្រាន់តែថាមករៀនណាហើយចូលក្នុងថ្នាក់ឲ្យស្ដាប់ហើយចេះទាំងអស់គឺបានយ៉ាងច្រើន30ទេបាទ maximum ហ្នឹងគឺខ្លីៗត្រួសងាយយល់ប៉ុន្តែឲ្យជំរឿឲ្យពីជំរឿគឺទៅលើ textbook បាទគឺសំខាន់មែនទែនក្នុងការរៀនអញ្ចឹង textbook ដែលខ្ញុំបានជូនអ្នកទាំងអស់គ្នាសង្ឃឹមថាអាចមានចំណាយពេលវេលាដើម្បីអានបើអញ្ចឹងទេបានយល់ថាអញ្ចឹងទេបាទអញ្ចឹងពាក់ព័ន្ធចំណុចនេះគេហៅថា Myers-Briggs type indicator ដែលគេយកមកវាស់វែងបានដែរតែក្នុង dimension របស់យើងបាទពាក់ព័ន្ធជាមួយនឹងគេហៅថា dimension ដើម្បីវាស់វែងអំពី behavior ក្នុងផ្នែកហ្នឹងគេគឺគេហៅថាមាន extraversion ហើយនិង introversion EI extraversion those who derive the energy from other people and objects introversion who derive their energy from outside បាទ from outside អញ្ចឹងអាហ្នឹងវាជម្រៅមួយចាំមើលខ្ញុំបើក
ចំណុចនឹងបន្ថែមហើយsensing and intuition SI sensing those who rely on their five sense to perceive the external environment ការរយៈគេហៅថាការនៅក្នុងទ្រឹស្ដីរបស់យើងគេហៅថាការអាយតនៈរបស់យើង sensing គឺតាមរយៈវិញ្ញាណទាំង5របស់យើងពឹងផ្អែកទៅលើគេហៅថាភ្នែកត្រចៀកច្រមុះមាត់កាយអណ្ដាតរបស់យើងដើម្បីដឹងអំពី perceive ទៅលើ external environment ដែលកើតឡើង intuition ក្នុង those who rely on the intuition and hunch to perceive the external environment អញ្ចឹងខ្លះគាត់ផ្អែកទៅលើអ្វីទីភ្នែកគាត់ដែលមើលឃើញដើម្បីវិតម្លៃឬកាត់សេចក្តីអ្វីមួយតាមរយៈការនិយាយតាមការស្ដាប់របស់គាត់មួយទៀតគឺតាមរយៈអបតរញ្ញាណទាំងក្នុងដើម្បីទទួលលើអ្វីមួយអញ្ចឹងប្រសិនបើនៅក្នុងទ្រឹស្ដីពុទ្ធសាសនាវិញគេហៅថាអយតនៈបាទអយតនៈក្រៅ6ក្នុង6មិនមែន5ឬ6អញ្ចឹងទាំងវិចារណញ្ញាណរបស់យើង intuition ទៀតបាទអញ្ចឹងភ្នែករបស់យើងគឺជាប្រកភ្នែកជាឧបករណ៍ដើម្បីយើងមើលគេហៅថាចក្ខុវិញ្ញាណដែលវាមិនមែនជាគ្រាប់ភ្នែកទេប៉ុន្តែវាជាអាយតនៈខាងក្នុងគេហៅចក្ខុវិញ្ញាណគឺដើម្បីទទួលស្គាល់ថាជាអីជាពណ៌អីជាមនុស្សប្រុសឬជាមនុស្សស្រីបាទអញ្ចឹងកែវភ្នែកវាមើលឃើញមិនសិនទាំងក្នុងអញ្ចឹងអាហ្នឹងវាមិនខុសអីពីទ្រឹស្ដីគួរស្នាជាពុទ្ធសាសនាដែលយកមកប្រើប្រាស់ក្នុងអយតនៈដើម្បីវិតម្លៃមើលពីខាងសភាវៈខាងក្នុងខាងក្រៅដើម្បីកំណត់នៅកែបរិយាកាសខាងក្រៅដើម្បីយើងសិក្សាមើលមួយវិធី F គេហៅថា thinking and feeling អញ្ចឹង thinking និង feeling វាមួយការគិតអាមួយអារម្មណ៍ការគិតហើយនឹងអារម្មណ៍វាខុសគ្នា those who use their logic to arrive at solution ពេលដែលយើងចាប់ផ្ដើមគិតយើងគឺជាមនុស្សមួយដែលប្រើប្រាស់នៅ logic ដើម្បីធ្វើសេចក្តីសន្និដ្ឋានជារួមមកនេះថាឧទាហរណ៍យើងគិតអំពីការងារយើងឬក៏យើងគិតអំពីអ្វីមួយអញ្ចឹងយើងយកព្យាយាមរកហេតុផលបាទភាពស័ក្តិសម logic មួយដើម្បីធ្វើសេចក្តីសន្និដ្ឋានថាតើវាត្រឹមត្រូវអត់តើគួរតែធ្វើការងារនឹងមួយអត់តើគួរតែត្រូវឡើងតំណែងបុគ្គលិកនឹងអត់បាទឬក៏ត្រូវបណ្ដេញបុគ្គលិកនឹងចេញពីការងារអត់អញ្ចឹងស្ថិតនៅក្នុងការពិចារណាពេលដែលការគិតរបស់យើងក្នុង dimension នៅក្នុងការគិតវាកើតឡើងអំពី logic ហេតុនិងផលវាធ្វើឲ្យយើងមានការគិតកើតឡើងប៉ុន្តែ feeling វាខុសពីការគិតដោយសារតែមនុស្សដែលប្រើអារម្មណ៍នៃការគិតទាំងអស់ហ្នឹងគឺប្រើគុណតម្លៃឬក៏ទស្សនៈគំនិតអំពីអ្វីមួយដែលត្រូវឬខុសដើម្បីធ្វើការសម្រេចចិត្ត feeling ចំមានអារម្មណ៍ថាដូចធ្វើចឹងអត់ត្រូវទេបាទបើតែយើងអញ្ចឹងពេលខ្លះវាស្ថានភាពវាផ្សេងៗគ្នាអញ្ចឹង thinking and feeling is one of the other direction GNP judgment and perception អញ្ចឹងទ្រឹស្ដីហ្នឹងគឺប្រើប្រាស់ជាមួយនឹងមនុស្សអញ្ចឹងវាតម្លៃមនុស្សព្រោះយើងយល់អំពីអាហ្នឹងអញ្ចឹងនៅក្នុងសភៅរបស់យើង judgment ហ្នឹងគឺមានមកមកគ្រប់បែបបត់មកមានគ្រប់ឧទាហរណ៍ទៀតបាទ perception វាយ៉ាងម៉េចគឺមានបន្ថែមទៀតអញ្ចឹងចូលមើលសភៅបន្ថែមផង judgment គឺសេចក្តីសន្និដ្ឋានគេថាវិនិច្ឆ័យ perception បានថាការទទួលយកអា perception អា judgment ហ្នឹងគឺដឹកខាងក្រៅអា perception វានៅខាងក្នុងអញ្ចឹងបាទវាកើតឡើងបែបហ្នឹងអញ្ចឹងអា judgment គឺជាមនុស្សប្រភេទមនុស្សដែលគេថា those who are organized systematic and would like to have clarity and closure មុនធ្វើវិនិច្ឆ័យចង់ភាពច្បាស់លាស់ហើយនឹងភាពចិត្តដឹកបានន័យថាទៅក្នុងស្ថានភាពទើបអាចធ្វើការវិនិច្ឆ័យរឿងមួយបាន perception អាការទទួលយកឬក៏អ្នកដែល who are curious open minded and prefer to have some ambiguity ambiguity បកប្រែមិនចេះខាងក្រោយចង់ទៅបាទទូទៅមានភាពមិនច្បាស់លាស់ណា ambiguity នេះភាពមិនច្បាស់លាស់មួយចំនួនបាន perception បានគឺយល់ឃើញថាអញ្ចឹងប៉ុន្តែដោយគ្មានការវិនិច្ឆ័យបានថាតាមការយល់ឃើញអញ្ចឹង perception របស់មនុស្សពេលខ្លះយើង
អត់មានឧបនិស្ស័យឬក៏អត់មានចំណូលចិត្តទៅលើមនុស្សប្រភេទហ្នឹងឲ្យតែឃើញមនុស្សប្រភេទហ្នឹងឬក៏លក្ខណៈបែបហ្នឹងគឺ perception របស់យើងកើតឡើងហ្នឹងគាត់នឹងល្អឬក៏មិនអីចឹងទៅបាទប៉ុន្តែដោយមិនផ្អែកទៅលើ judgment មួយដ៏ជាក់លាក់ទៅលើ evidence ទេនឹងតាមរយៈស្ដី Myers-Briggs Type Indicator ដើម្បីវាស់វែងនៅក្នុងបាទក្នុងផ្នែកនៃទ្រឹស្ដីមួយនេះផងដែរអ្នកគូយើងបាទយើងបន្ថែមកន្លះម៉ោងទៀតក៏បាទដើម្បីបញ្ចប់ chapter 3 នេះ else is going to fall into place for me. So again, back to your toolbox, and that toolbox is getting very large, very populated, very full. Maybe you're going to have to go out and buy a bigger toolbox. So help. I work with a negative person. So one, you have to understand that you are unlikely to change someone else's personality. It's not going to happen. You could do your best. You could try a little bit. I've tried before in the past, but you have to know and understand that that person is that way for a reason. Leave them that way. Doesn't mean you have to fully avoid them, but នេះជា OB ធំបងមួយជាឧបករណ៍មួយផ្នែក OB ដើម្បីជួយយើង I work with a negative person ឥឡូវយើងត្រូវធ្វើម៉េចឥឡូវបើសិនបើយើងធ្វើការជាមួយមនុស្សដែលអវិជ្ជមានគិតអវិជ្ជមានតែយើងត្រូវធ្វើម៉េចអញ្ចឹងចំណុចមួយគឺយើងត្រូវយល់ថាយើងប្រហែលជាមិនអាចផ្លាស់ប្ដូរនៅគេហៅថាចរិតលក្ខណៈបុគ្គលណាម្នាក់បានទេព្រោះវាជាធម្មជាតិឬក៏វាជា set មួយ mindset មួយដែលកើត characterize នៅក្នុងបុគ្គលហ្នឹងឯងអញ្ចឹងយើងត្រូវធ្វើម៉េចបាទ keep an open mind បើកចិត្តឲ្យទូលាយ set a time limit កំណត់ពេលវេលាជាក់លាក់មួយ you may have empower the person to act on negative dimension អ្នកក៏ប្រហែលជាផ្ដល់នៅអំណាចឲ្យបុគ្គលដែលឲ្យធ្វើសកម្មភាពទៅលើចំណុចវិជ្ជមានដែលគេលើកឡើង ask for specific សួរសំណួរសម្រាប់ភាពជាក់លាក់មួយថាមូលហេតុអីអញ្ចឹងយើងមិនមែនថាកិច្ចចេញឬក៏ចង់រាប់អានបុគ្គលនឹងទេប៉ុន្តែពេលខ្លះយើងនឹងថាយើងមិនអាចកែប្រែអត្តចរិតនៃបុគ្គលនឹងបានទេវាជាធម្មជាតិអញ្ចឹងយើងត្រូវបើកចិត្តទៅងាយមាន set time limit មួយដែលយើងអាចជួបប្រស័យតាក់ទងឬជជែកគ្នាបានហើយក៏យើងផ្ដល់ឲ្យគេនៅអំណាចមួយដើម្បីសម្ដែងទៅលើអភិអវិជ្ជមានដែលគេលើកឡើងហ្នឹងវាយ៉ាងម៉េចហើយសួរសំណួរជាក់លាក់មួយមូលហេតុអីដើម្បីយើងដោះស្រាយរបៀបដែលយើងត្រូវធ្វើការជាមួយមនុស្សដែលអវិជ្ជមានថាពេញចិត្តអីមិនពេញចិត្តអី specific ច្បាស់មកបាទហ្នឹងក៏នៅក្នុងផ្នែកនៃ OB មួយដើម្បីដោះស្រាយដែរគ្មានអ្នកណាត្រាស់ដឹងទេបាទក្រៅពី communication don't invest too much time in them because their negativity will bring you down. I can guarantee you that. Keep an open mind. Always have an open mind. There's always new things. There's always different ways. A lot of times people look for just the right answer. I want to find the right answer and I'm good to go. It's a thing called the second right answer, and you can look it up. Just because you found an answer to your solution or a solution to your problem doesn't mean that's the best solution to your problem. So why don't you go and try and find additional solutions? Maybe you find a second right answer. Set a time limit, right? A lot of times you have to set time limits on things like, hey, I'll give this guy up to this date, but after that, I'm giving you no more chances. You may also empower the person to act on the negatives they mention, right? I would definitely not say go have a confrontation session with them and try and counsel them and say, you're too negative for the environment, unless you're a manager and it becomes a situation in which it's affecting other employees. And I've been in that situation before, but you let the manager, and if you are a manager that goes for you, you have to handle that. And you also have to handle it with kitty gloves, because now you're talking about people's personality and you might have a crying fest. So maybe bring some tissues and ask for specifics, right? Maybe that person is just being very sensitive and the person is not very negative. You just never know. But you have to get the full, comprehension of the situation. Other personality traits, you have, I'm just going to take a couple of these for time's sake. Locus of control and self-efficacy. I want to talk about that real quick because there are certain individuals that believe that they have a control or have control over how their future goes. And there are other individuals that say, well, things are just going to happen as they are. I believe I have high locus of control. I feel like, I have a
full effect on how my career is going to go, and I've had a full effect over how my career has gone in the past, and I feel like I'll have it in the future as well. But some individuals just say, hey, this is just how it's going to play out. Proactive personality. Are you an individual that goes out there and says, you know what, I don't need the manager to tell me what to do. I know what to do, and I'm going to go do it. And that'll win you the points that you need to move forward in the work environment. Self-monitoring, right? Be able to be that man in the mirror. Look in the mirror and be honest with yourself and say, these are the things that I need to correct. All right. One of my things is I say I make 17.5 mistakes on a daily basis. I haven't met my quota, and that was just one of them. So I don't take it very hard. If I do make a mistake, it's okay. Regroup and move past it. And then self-esteem. Obviously, you have to have a high level of self-esteem. Working with individuals. I'm not saying super high level of self-esteem where it's just too overbearing, where it's just you got a big mirror at your desk staring at yourself all day. But have a good self-esteem. Be a positive person. Be in your work environment, smiling, and be happy about your day, and know that you're doing well. So back to your organizational behavior toolbox, there are ways to build your self-confidence so you can take a self-inventory. What am I good at? Let's talk about those things. Set manageable goals. Goals, they need to be manageable. They can't be these outlandish goals like I want to go to Mars tomorrow. Set reasonable goals. Find a mentor. Find somebody who's doing well in the organization and try and have them assist you with laying out a game plan or map something out to show what you need to do to kind of bolster your confidence or anything else in the workplace. Don't judge yourself by your failures. A lot of times we take those failures very, very hard. I messed something up at work yesterday. It took me until probably like 8 o'clock, 9 o'clock to fix it. But I'm not going to judge myself on that failure. I'm going to go back, rectify the situation, and keep moving past it. Until you can feel confident, be sure to act confident, right? Fake it till you make it. Do the best that you can. Use your acting skills. Okay. Toolbox មួយទៀតនៅក្នុង OB គឺវិធីមួយដើម្បីកសាងទំនុកចិត្តផ្ទាល់ខ្លួនផងដែរនៅពេលដែលយើងធ្វើការនៅក្នុងក្រុមហ៊ុនឬក៏នៅក្នុងស្ថាប័នរបៀបរបបមួយដែលគេហៅថាកសាងចរិតលក្ខណៈរបស់យើងមិនសិក្សាយើងអាចកសាងគេហៅថា self confidence សម្រាប់ខ្លួនយើងឬក៏ self confidence របស់យើងម្នាក់ៗក្នុងស្ថាប័នរបស់យើងអញ្ចឹងគឺចំណុចមួយគឺយើងត្រូវតែរៀបចំបង្កើតគេហៅថា goal ដែលគ្រប់គ្រងបាន take a self inventory ហ្នឹងគឺអ្វីដែលបានលើកឡើងពីផ្នែកផ្ទាល់ខ្លួនរបស់យើងមានត្រូវការចាំបាច់អីខ្លះមាន time frame មានយ៉ាងម៉េចដែលយើងត្រូវការតែមួយទៀតគឺពាក់ព័ន្ធជាមួយនឹងគេហៅថាគោលបំណងដែលអាចសម្រេចបានដែលអាចគ្រប់គ្រងបានអញ្ចឹងយើងត្រូវតែ set វាឲ្យបានច្បាស់លាស់អញ្ចឹងមិនមែនតែយើងជឿបានចង់គុំខេប៉ុន្តែវាគ្រប់គ្រងអត់បានវាធ្វើឲ្យយើងមានអារម្មណ៍មួយថាអត់ជោគជ័យឬក៏អីមួយអញ្ចឹងចាំបាច់ដែលយើងត្រូវមាន goal មួយដែលគ្រប់គ្រងបានច្បាស់លាស់ហើយនៅកន្លែងការងារក៏យើងត្រូវមិនមែនថាយើងបកកាយយើងគេឬជំនាញគេឬក៏អីយើងជាកូនចៅក៏ដោយយើងថ្នាក់ដឹកនាំណាក៏ដោយតែយើងអាចរក mentor របស់យើងបាទថ្នាក់ដឹកនាំក៏មាន mentor ដែរដូចជាមេដឹកនាំនយោបាយជាច្រើនក្នុងសម័យបុព្វកាលគេមាន mentor របស់គេគឺរាជគ្រូបាទ Donald Trump អញ្ចឹងគាត់មាន confidence ណាស់មកគាត់ត្រូវ mentor ចូលធម្មពលឲ្យគាត់អញ្ចឹងទៅថា find mentor អញ្ចឹងពេលដែលយើងមានគ្រូបើយើងជាកូនសិស្សវិញយើងយល់ថា PhD ឬក៏អីកូនសិស្សឬក៏អីយើងទៅរក mentor របស់យើងគ្រូរបស់យើងគ្រូឧបជារបស់យើងដើម្បីជួយផ្នែកស្មារតីជាយោបល់ជាគំនិតបែប advisor អញ្ចឹងទៅមកមានដឹកនាំបាទប្រសិនបើក្នុងស្ថាប័នក្រុមហ៊ុនគេអាចទៅប្រឹក្សាយោបល់ជាមួយអ្នកជំនាញឬក៏ advisor ទៅលើក្រុមមួយអញ្ចឹងទៅបើយើងនៅកន្លែងការងារយើងអាចទៅមើលមេរបស់យើងណាម្នាក់ដែលយើងទុកចិត្តបាទដែលគួរជាទីទុកចិត្តជួយផ្ដល់យោបល់ career path របស់យើងថាយើងត្រូវធ្វើអីទៀតយើងចង់ grow អញ្ចឹងយើងត្រូវមានយោបល់ប្រឹក្សាយោបល់មួយគាត់ធ្វើដំណើរការយ៉ាងម៉េចត្រូវបន្តយ៉ាងម៉េចទៀតអញ្ចឹង find a mentor ក៏ជួយ very helpful to move us forward or to upgrade our direction ជាងមិនមែនតែធ្វើតែឯងយើងត្រូវមាន mentor ខ្លួនឯងដែរ
ចឹងពេលខ្លះហើយយើងកុំវិតម្លៃខ្លួនឯងចំពោះបរាជ័យcủaយើងចំពោះការងារឬចំពោះសមិទ្ធផលណាមួយដែលយើងមិនទាន់សម្រេចបានចឹងក៏យើងត្រូវតែព្យាយាមសិក្សាអំពីចំណុចខ្វះខាតចំណុចចន្លោះរបស់យើងរហូតទាល់តែយើងអាចមានអារម្មណ៍ថាយើងមានទំនុកចិត្តចំពោះខ្លួនឯងហើយ be sure to act confident បានន័យថាដែលយើងអាចជ្រើសរើសឬក៏អាចសម្រេចចិត្តមួយដោយភាពជឿជាក់ថាយើងចង់បន្តការងារឬចង់ចេញពីការងារឬចង់ធ្វើអ្វីមួយតាមដែលយើងជឿជាក់អញ្ចឹងគឺជាអ្វីមួយដែលយើងត្រូវតែបាទ the way we build confidence ទំនុកចិត្តបាទ know when to ignore negative advice ចឹងមិនមែនរាល់តែ advice ទាំងអស់យើងចេះតែបដិសេធឬក៏ចេះតែទទួលយកទេប៉ុន្តែយើងត្រូវដឹងអំពីថាពេលណាពេលខ្លះទស្សនៈដែលគេផ្ដល់ឲ្យមកនោះវាជា negative ទស្សនៈវិជ្ជមានប៉ុន្តែមិនមែនយើងចេះតែ reaction ឬក៏គ្រប់ពេលទេប៉ុន្តែយើងត្រូវដឹងថាពេលណាដែលត្រូវចេះបដិសេធនឹងក៏ជាចំណុចមួយនៅក្នុង OB ដើម្បីប្រើប្រាស់ apply នៅក្នុងទីកន្លែងការងារមួយដែលមានប្រសិទ្ធភាពនិរន្តរភាពក៏ដូចជាភាពរឹងមាំទៅបានក្នុងកន្លែងការងាររបស់យើងចឹងនៅក្នុងនេះវាមានច្រើនមែនទែនចឹងយើងបន្តទៅទៀតចិត្តផុតឡើងបាទសល់វាជាប្រហែលនាទីទៀតទេអ្នកទាំងអស់គ្នាវាពិបាកតិចព្រោះថាថ្ងៃបន្តិចយើងអត់ session online ទេគឺ session ទៅតាម group រៀងៗខ្លួនបាទគួយភាសាគ្នាតាម group គឺជា very effective learning ដែលខ្ញុំគិតថាជួយ build team spirit បានន័យថា build confidence ដែលសារយើងហ៊ាន online យើងតែបានជួបគ្នាផងហើយយើងមានឱកាសដើម្បីជជែកគ្នាយល់ពីគ្នាថា build team spirit on the assignment on the homework as well as relationship is one of the most important thing in learning or at school at university or at working place personality testing in employee selection អញ្ចឹងនៅក្នុងការជ្រើសរើសបុគ្គលិកគឺការធ្វើការតេស្តទៅលើបុគ្គលិកលក្ខណៈវាមានសារៈសំខាន់ដែរឬទេមូលហេតុអីបានជាយើងត្រូវដឹងអំពីបុគ្គលិកលក្ខណៈរបស់បុគ្គលិករបស់យើងមុននឹងយើងជ្រើសរើសពួកគាត់មកអញ្ចឹងត្រូវត្រៀមខ្លួនឲ្យហើយពេលរើសបុគ្គលិកមកពេលខ្លះគាត់គេហៅថា organizational fit person organizational fit ពេលខ្លះគាត់ជា person job fit បានន័យថាត្រូវនឹងការងារប៉ុន្តែលក្ខណៈបុគ្គលរបស់គាត់អត់ត្រូវឧទាហរណ៍យើងត្រូវការបុគ្គលម្នាក់ដែលបកកែខាង IT program ធ្វើការកន្លែងយើងអញ្ចឹងគាត់បកកែទៅ IT ប៉ុន្តែលក្ខណៈរបស់គាត់ដទៃទៀតគាត់បកកែជំនាញប៉ុន្តែគាត់បកកែ technical skill គាត់អត់បកកែ soft skill គាត់ជាមនុស្សមិនរួសរាយជាមនុស្ស aggressive អញ្ចឹងចុះបាទអញ្ចឹងតែយើងគួរតែធ្វើយ៉ាងម៉េចអញ្ចឹងនៅក្នុងស្ថាប័នមួយវាជារឿងសំខាន់ណាស់ផងដែរក្នុងការវិតម្លៃនៅគេហៅថាចរិតលក្ខណៈបុគ្គលជាមុនអញ្ចឹងគេមាន test របស់គេរបៀបរបបដែលគេធ្វើ test នៅក្នុងការរើសបុគ្គលិកដែលស័ក្តិសមណាអញ្ចឹងយើងអាចមើលវីដេអូបន្តទៀត Personality testing and employee selection. Companies such as Kronos and Hogan assessments conduct pre-employment and personality tests, right? I think they're very, very useful. I don't think that should be the only reason and only way that you judge people, because an interviewer should have some, some common sense and get a good feeling about somebody. But I think they are very, very good for companies to use. So discussion, I want you to read those discussion questions. You'll go over those on your own. Perception is how individuals detect and interpret environmental stimuli, right? I perceive it one way, you perceive it another way. So visual perception. So what do you see when you see that? Do you see 3 red Pac-Mans, or do you see a white triangle sitting on top of 3 circles? I mean, I don't know, right? It's just how you perceive it. Our visual perception goes beyond the information physically available. In this figure, we see the white triangle in the middle, even though it's not really there. Which circle is bigger, right? Can you tell me which one is bigger? The circle on the left appears to be bigger when in fact they're the same size. Well, why does it appear to be bigger? Because it's around other smaller circles, right? You take like a sports analogy, and you take a kid, and he's in Pop Warner, he's playing football, and he's huge compared to everybody else. Well, when you get a little bit older and you're in high school, it kind of levels out, and you're no longer huge. You're just the same as everybody else. So you're going out from being a big fish in a small pond to a big ocean, and all the fish are big.
So self-perception, you have self-enhancement bias, self-effacement bias, and a false consensus error. I'll let you guys study those on your own in the book. Social perception, you can look at this cycle as well. It's very, simple cycle, but be sure to touch on it. Our perceptions of the environment are influenced by our values, emotions, feelings, and personalities, which in turn influence our actions, right? So our perception influences how we handle things and what we do. Social perception, we have stereotypes. We talked about that last chapter as well. Self-fulfilling prophecy. Oh, I'm never going to do this. I'm going to fail this test. Have an individual, I talk to individuals all the time. Oh, I'm going to fail this test. And then they go fail the test. But then I talk to other individuals and they say, oh, I'm going to do well on this test. And maybe they haven't studied as much and they end up doing well. All right. I took a test a long time ago and, I went out all night and came in and just had a little bit of sleep, and I went and took the test and I was fully relaxed. I took it and I did great on it. And there were other people there and they were so stressed about taking the test, and I could tell that they didn't do well, and plus they had been there multiple times. It was like their 5th or 6th time for taking the test. And I just went in there and felt relaxed. So my self-fulfilling prophecy is that I'm going to go somewhere and I'm going to do great. Right? That's how I feel. I feel I'm going to win every day. And selective perception. What perceptions that come to you, are you selective about those perceptions, or do you accept all the perceptions that you receive from your outside stimuli? So social perception, first impressions are initial thoughts and perceptions we form about people, which tend to be stable and salient to contrary information. That first impression, hey, it's a doozy. I remember I was hired at the same time as a guy at a company. And later on that day, because we're filling out our paperwork at the same time, I said hi to him, and the guy just walked right by me. We were in a narrow hallway. It's not like he didn't see me. He just walked right by me. And that kind of made me mad. So, my first impression of him was that he was not a good guy, and I'm not going to talk to him, and I'm going to be mad at that guy, for the rest of my career, my tenure there. Circle like 3 years later or whatever, cause of events, he ends up reporting to me. Ends up being a nice guy. He just had a different, kind of crass personality. So you just never know. But that first impression, it's a doozy. So in your organizational toolbox, how can I make a great first impression in the job interview? And yeah, you better make one. The first thing is your first opportunity to make a great impression starts even before the interview, the moment you send your resume. Please, please, please have a good resume. No typos. Have somebody look at it. I've fixed so many resumes that just have things on there that just should not be there. I had a buddy of mine and his name was in like a 72 font. I said, OB ក៏ជួយឲ្យយើងសិក្សាអំពីរបៀបគេហៅថាបង្ហាញអំពី perception បង្ហាញអំពី personality បង្ហាញអំពី value របស់យើងដូចម្ដេចហើយក៏ដូចជា impression ឧទាហរណ៍នៅក្នុង toolbox មួយនេះគេចង់បញ្ជាក់ថា how can I make a great first impression in the job interview ឧទាហរណ៍ប្រសិនបើយើងចង់បានការងារឡើង promotion ទៅឡើងអីណាមួយយើងចង់ស្វែងរកឱកាសថ្មីសម្រាប់ការងាររបស់យើងឬក៏ការងារណាក៏ដោយអញ្ចឹងថាធ្វើម៉េចឲ្យបានថាគឺចាប់អារម្មណ៍នៅក្នុង first interview របស់យើងគឺ your first opportunity to make a great impression start even before the interview the moment you send your resume បានន័យថាដើម្បី make impression សម្រាប់ខ្លួនឯងគឺវាចាប់ផ្ដើមមិនមែនចាប់នៅលើសម្ភារគឺទៅពេលដែលយើងផ្ញើ CV ទៅឲ្យគេហ្នឹងយើងអាចឲ្យគេ impress បានតាមរយៈគេហៅថាអីគេតាមរយៈបទពិសោធន៍ការងារតាមរយៈ achievement តាមរយៈការអប់រំជាដើមបាទកម្រិតអប់រំទី1ទី2កម្រិតបទពិសោធន៍ទី3អំពីរបៀបដែលយើងថ្លែងអំពីគុណតម្លៃរបស់យើងសាររបស់យើងដើម្បីគេជ្រើសរើសយើងដើម្បីធ្វើការអញ្ចឹងមុនគេឲ្យយើងសម្ភាសគឺគេប្រកាសជាការអានប្រជុំរបស់យើងណាបាទអញ្ចឹងនេះក៏ជាចំណុចមួយដែលយកទៅប្រើប្រាស់ apply ដែរនៅក្នុងប្រព័ន្ធការងារអញ្ចឹងទាំងមន្ត្រីសាធារណៈទាំងមន្ត្រីទាំងបុគ្គលិកឯកជនក្រុមហ៊ុនទាំងអស់ក៏គួរតែចេះទៅសេ CV បានល្អបំផុតមួយដែលអាចទៅធ្វើបានដើម្បី make a good impression be prepared for the interview ហើយរៀបចំខ្លួនសម្រាប់បទសម្ភាស
គឺពេលខ្លះយើងបកែមែនប៉ុន្តែប្រសិនបើយើងអត់រៀបចំខ្លួនទេมันប្រុងប្រៀបទេมันន័យថាយើងมันបានរៀបចំខ្លួនចំពោះការងារអញ្ចឹងសម្រាប់ទីកន្លែងការងារស្ថាប័នការងារដែលយើងត្រូវដាក់ទូនាទីការងាររបស់យើងត្រូវធ្វើជាងយើងត្រូវសិក្សាអំពីគេហៅថា GD job description ឲ្យបានច្បាស់លាស់មុននឹងយើងទៅធ្វើសម្ភារឬ apply ទៅលើឡើងទូនាទីណាមួយដើម្បីមាន opportunity ចឹងពេលដែលយើងអត់មើល job description ឲ្យបានច្បាស់លាស់ទេឬតែប៉ុស្តិ៍ហ្នឹងយើងទៅដាក់ហើយចង់បានទូនាទីហ្នឹងគឺធ្វើយើង failure បរាជ័យហើយអត់ទទួលគុណតម្លៃទៅទៀតបាទដោយសារតែយើងអត់បានរៀបចំខ្លួនច្បាស់លាស់ថាតើអា job description នៅក្នុង position ដែលយើង apply ហ្នឹងវាមានលក្ខណៈសម្បត្តិមិនទីអីខ្លះបាទពេលខ្លះវាធ្វើយើងខាត់បងទាំងពេលវេលាខាត់បងទាំងថវិកាដើម្បីរៀបចំ CV ផងរងចាំផងធ្វើយើងអត់ទទួលជោគជ័យទេអញ្ចឹងពេលដែលយើងធ្វើអ្វីមួយក៏ដោយគឺ be prepare research the company អញ្ចឹងពេលដែលយើងទៅក្រុមហ៊ុនឬក៏ស្ថាប័នមួយយើងត្រូវស្រាវជ្រាវពីក្រុមហ៊ុននឹងមានប្រវត្តិមកពីណាដំណើរការយ៉ាងដូចម្ដេចវាវត្តប្រវត្តិកម្រិតណាជាក្រុមហ៊ុនធ្វើអីបាទមិនមែនចេះតែដាក់ពាក្យចេះដាក់ហ្នឹងខ្ញុំដាក់ពាក្យ100ក្រុមហ៊ុនធ្លាក់100ក្រុមហ៊ុនពេលខ្លះ criteria របស់យើងអត់ត្រូវតម្រូវការរបស់ក្រុមហ៊ុនរបស់គេឧទាហរណ៍ថាក្រុមហ៊ុនដែល100ដែលយើងដាក់ហ្នឹងគាត់ហ៊ានថាបំផុតឧទាហរណ៍ថា manager យើងទៅដាក់ apply manager ប្រកបប្រាក់ខែ800ចាប្រាក់ខែយើងចង់បាន 2000 យើងដាក់តងាប់ទៅក៏អត់ជាប់ដែរព្រោះថាវាអត់ឆ្លើយតបអញ្ចឹងយើងត្រូវតែសិក្សាពីក្រុមហ៊ុនឲ្យបានច្បាស់លាស់ផងដែរហើយសួរក្រុមហ៊ុនរបស់គេផ្ដល់ផលិតផលអីគ្រប់គ្រងផលិតផលអីសេវាកម្មអីដើម្បីជាអាទិភាពបើយើងទៅខាង education sector តើសាលាហ្នឹងគេផ្ដល់នៅការបណ្ដុះបណ្ដាលផ្នែកអីខ្លះបាទ When you are invited for an office interview be sure to dress properly បាទការរៀបចំខ្លួនឲ្យស័ក្តិសមឲ្យត្រឹមត្រូវគេ attitude នៅខាងក្រៅហើយ impression មួយនៅក្នុងរបៀបរបបការងារក៏វាឆ្លុះបញ្ចាំងដែរប៉ុន្តែនេះគឺសំដៅទៅលើការសម្ភាសន៍គឺត្រូវតែស្លៀកពាក់ឲ្យបានសមរម្យហើយ be on time to the interview មិនថាយើង punctuality and respect discipline is very important អញ្ចឹងនៅពេលដែលយើង fail for the first interview ហើយបានន័យថាយើង fail most of the time អញ្ចឹងគេអាចវិនិច្ឆ័យចំពោះការងាររបស់យើងឧទាហរណ៍ថាយើងទៅសម្ភាសន៍ដំបូងសម្រាប់ការងារយើងខកពេលចំពោះការសម្ភាសន៍សួរថាតើវាយ៉ាងម៉េចទោះបីយើងមានសមាធិទោះយើងដាក់ណាដល់ចំណុចខ្វះខាតមួយនេះគេអាចនឹងចាត់ទុកជាចំណុចបរាជ័យសម្រាប់យើងផងដែរគឺដោយសារតែអ្វីទាំងអស់ពេលវេលាគឺជាមាសប្រាក់ហើយសិតតែសំខាន់អញ្ចឹងការសម្រេចចិត្តខុសក្នុងពេលវេលាមួយវាអាចធ្វើឲ្យក្រុមហ៊ុនដួលរលំឬក៏បរាជ័យចឹងគេអត់ចង់បុគ្គលិកណាមួយដែលមិនគ្រប់ពេលវេលាទេអញ្ចឹងយឺតមានហេតុផលបាទលឿនក៏មានហេតុផលបាទថាមិនលឿនទាំងលទ្ធផលมันការគុណភាពมันល្អសេវាកម្មมันល្អប៉ុន្តែលឿនក៏ជាអត់ល្អដែរបាទប៉ុន្តែយឺតហើយគុណភាពល្អតែយឺតពេលខ្លះក៏វាអត់ឆ្លើយតបជាមួយនឹងការប្រែប្រួលនៃតម្រូវការទីផ្សារនៃការប្រកួតប្រជែងផងដែរអញ្ចឹងយើងធ្វើម៉េចឲ្យវាហៅថា moderate សមរម្យអញ្ចឹង be on time for the first interview is very important during the interview be polite បាទកំឡុងពេលសម្ភាសន៍គឺត្រូវមានភាពការរំទុំភាពរៀបសារបាទគេអាចវិតម្លៃអំពី personality របស់យើងបានតែបើសិនបើយើងក្នុងការសម្ភាសន៍យើងអត់រំទុំអត់ភាពរៀបសារទេយើងក្អេងក្អាងឬក៏យើងងំនួតមកណាគេអត់ត្រូវការបុគ្គលិកណាដែលងំនួតក្អេងក្អាងទេបាទអញ្ចឹងត្រូវយល់ដឹងអំពីចំណុចនឹងការដែលបានសម្ភាសន៍ធ្លាក់នេះក៏ជាចំណុចសំខាន់មួយយកទៅពិចារណាក្នុងមេរៀនរបស់យើងអញ្ចឹងយើង chapter 3ពាក់ព័ន្ធនឹងវីដេអូចប់ប៉ុន្តែនៅក្នុងslide របស់យើងមានចំណុចបន្ថែមខ្លះមួយចំនួនអ្នកទាំងអស់គ្នាមានចង់អីបញ្ជាក់បន្ថែមទេមុននឹងខ្ញុំបន្ថែមអំពី assignment របស់យើងបន្តិចបាទលោកគ្រូខ្ញុំផលីលោកគ្រូខ្ញុំចង់សួរបញ្ជាក់តទៅនឹង group discussion តិចលោកគ្រូបាទដោយសារតែមុននេះពេលលោកគ្រូបញ្យល់អ៊ីនធឺណិតខ្ញុំវាដាច់ទៅលោកគ្រូដល់អញ្ចឹងពេលរសៀលនេះយើងអត់រៀនទេឬក៏យើងធ្វើការ presentation group discussion លោកគ្រូយ៉ាងម៉េចយើងអត់ presentation group discussion ទេ
lần ní mong pi đào mong pram lực luôn nè không từng ngọc ní cho từ tam group robot luôn mà thêm group bọc luôn này mình sẽ mà chắc buồn nè nắng lực luôn nè cô mà ba lực luôn chẳng group buồn nè nắng đầm bầy mình pe và lìa phóng và tái không ao chụp được môi cho tam group luôn này mà groupหรือមួយក៏អាចทำបានពីរូបតែខ្ញុំយល់ល្អគិតថា more effective ងាយស្រួល discussion ក៏មានចំណុចអីយើងអាចធ្វើមកគ្រប់របស់យើងទៅបាទយើងភាសាទៅលើសំណួរដែលខ្ញុំបោះក្នុង Telegram បាទអ្នកគ្រូមានសំណួរអីបាទ អញ្ចឹងលោកគ្រូចង់បញ្ជាក់ម្ដងទៀតអញ្ចឹង group discussion ហ្នឹងយើងអត់ធ្វើការ present ទេយើងគ្រាន់តែឆ្លើយសំណួរអ្វីដែលលោកគ្រូបានដាក់ឲ្យហ្នឹងហើយពេលធ្វើហើយពួកខ្ញុំដាក់ចូលក្នុង Google Classroom ឬក៏ direct share លេខរបស់លោកគ្រូបាទលោកគ្រូអ្នកគ្រូធ្វើហើយshare នៅក្នុង group មកបាទនៅក្នុង group Telegram របស់យើងណាបាទតាមក្រុមរបស់យើងអត់អីទេបាទលោកគ្រូបាទចូលនៅក្នុង group ហ្នឹងមកapproach direction របស់យើងក្រោយពី group ខ្ញុំគិតថាវាតម្លៃវាជាដើម្បីមើលសិក្សាគ្រប់ជ្រុងជ្រោយលោកគ្រូអ្នកគ្រូទាំងអស់គ្នាឆ្លើយសំណួរហ្នឹងទៅមើលទ្រឹស្ដីក្នុងសភៅរបស់យើង case study របស់យើងបាទហើយក៏ដូចជាវីដេអូឬក៏ជាដូច slide presentation របស់យើងដើម្បីឆ្លើយសំណួរមួយហើយការឆ្លើយសំណួរនីមួយត្រូវមាន option បាទ option អញ្ចឹងណាបាទឥឡូវខ្ញុំ share សំណួរសិនមិញហ្នឹងបាទអញ្ចឹងអត់បាន share សំណួរទេសំណួរក្នុង Telegram របស់យើងអញ្ចឹងខ្ញុំចង់អានតិចទៅណាបាទអញ្ចឹងសំណួរដែលយើងពិភាក្សាថ្ងៃហ្នឹងវាមាន5សំណួរធំwhat is culture អញ្ចឹងតើអ្វីទៅគឺជា culture do country have uniform national culture ជាសំណួរទី1គូអ្នកទាំងអស់គ្នាពិភាក្សាគ្នាទៅHow would you describe your own home country's value on the 4 dimension of culture នៅក្នុងវីដេអូរបស់យើង chapter 2ក្នុងសភៅរបស់យើងក៏មានដែរតើលោកគ្រូអ្នកគ្រូទាំងអស់គ្នានឹងពិពណ៌នាទៅលើប្រទេសរបស់យើងអញ្ចឹងយើងយក home country Cambodia របស់យើងណា home country value on the 4 dimension of culture មាន 4 dimension ដែលយើងមានមិញហ្នឹងreflect on a time when you went to a different country or interacted with someone from a different culture. How did the cultural difference influence your interaction? ឆ្លុះបញ្ចាំងពេលវេលាមួយនៅពេលដែលលោកគ្រូអ្នកគ្រូទាំងអស់គ្នាឬបងប្អូនទាំងអស់គ្នាដែលបានទៅប្រទេសផ្សេងដទៃទៀតឬក៏មិនបានទៅប្រទេសផ្សេងទេប៉ុន្តែ interact បានធ្វើទំនាក់ទំនងអន្តរទំនាក់ទំនងជាមួយនឹងនរណាម្នាក់មកពីវប្បធម៌ផ្សេងទៀតតើភាពខុសគ្នានៃវប្បធម៌ហ្នឹងជាឥទ្ធិពលទៅលើអន្តរទំនាក់ទំនងរបស់អ្នកយ៉ាងដូចម្តេចដែរអញ្ចឹង reflect អាហ្នឹងប្រើទ្រឹស្ដីរបស់យើងយកមកប្រើមក How does culture influence the proper leadership style and reward system that would be suitable for organization តើculture ហ្នឹងវាជាឥទ្ធិពលយ៉ាងដូចម្តេចដែរចំពោះរបៀបនៃភាពជាមេដឹកនាំរបៀបនៃការដឹកនាំមួយដ៏សមរម្យហើយនឹងក៏ដូចជាប្រព័ន្ធផ្ដល់ប្រាក់លើកទឹកចិត្តប្រព័ន្ធផ្ដល់ប្រាក់រង្វាន់ដែលស័ក្តិសមសម្រាប់ស្ថាប័នរបស់យើងសំណួរបន្ទាប់ទៀត Imagine that you will be sent to live in a foreign country different from your own in a month. What are the type of preparation you would benefit from doing? បាទអញ្ចឹងវាអត់នេះចៃដន្យអីលោកគ្រូអ្នកគ្រូណាទៅនៅក្រៅអញ្ចឹងឧទាហរណ៍ណាចេះមួយខែក្រោយយើងត្រូវទៅនៅក្រៅឧបមាអញ្ចឹងចុះថាតើការរៀបចំប្រភេទណាខ្លះដែលយើងនឹងទទួលបានប្រយោជន៍ពីការរៀបចំទាំងអស់នោះអញ្ចឹងសំណួរទាំង5នេះវាគឺជាសំណួរសំខាន់មួយផងដែរពាក់ព័ន្ធនឹងយល់អំពី different culture
different working environment ដែលយើងទៅធ្វើហ្នឹងអញ្ចឹងលោកគ្រូអ្នកគ្រូតន់សំណួររបស់ខ្ញុំទេបាទ លោកគ្រូសូមបញ្ជាក់សំណួរចុងក្រោយមិញបងទៀតលោកគ្រូអត់តន់ច្បាស់លោកគ្រូ សំណួរទី5ក្នុង Telegram ហ្នឹងគឺចង់បញ្ជាក់ថាករណីថាយើងមានពេល1ខែយើងត្រូវទៅនៅប្រទេសផ្សេង culture តើយើងត្រូវរៀបចំអីខ្លះដើម្បីជាផលប្រយោជន៍សម្រាប់យើងនៅពេលដែលយើងមូលទៅកាន់ប្រទេសដទៃទៀតនោះតែយើងត្រូវធ្វើអីខ្លះ បាទអរគុណច្រើនលោកគ្រូ បាទអញ្ចឹងដូចជាมันមានអីទៀតទេអរគុណលោកគ្រូអ្នកគ្រូអាចបានចំណាយពេលវេលាបន្ថែមដើម្បីពិភាក្សាគ្នាលើចំណុចនេះហើយមូលហេតុអីបានជាត្រូវតែមានវគ្គ group team building នៅពេលថ្ងៃហើយ without interference អញ្ចឹងនៅក្នុង OB នៅក្នុងគេហៅថា learning environment មួយជាពិសេសក្នុង executive គឺគេត្រូវការបើកចំហ space មួយសម្រាប់ឲ្យ group ហ្នឹងគេហៅថា team building វាត្រូវការ communication គឺត្រូវការ informal អញ្ចឹងអ្នកគ្រូទាំងអស់គ្នាក្នុង team អញ្ចឹងដែលអត់មានសម្ពាធដែលអត់មាន interference ពីខ្ញុំជាគ្រូចូលទៅក្នុងទេអ្នកទាំងអស់គ្នាមានអារម្មណ៍នឹងជជែកគ្នាស្និទ្ធស្នាលឬក៏បានណាគេហៅថា communication style ហ្នឹងវារំលឹកគ្រប់ក្នុងទ្រាយមកមានអារម្មណ៍ខ្មាស់អៀនឬក៏មានអារម្មណ៍ថាអន់នេះក្នុងចំណោមគ្នាឯងយើងបើកចំហធំទូលាយទី2វាជួយឲ្យយើងនឹងចេះបានន័យថាយល់ដឹងអំពី personality នៃ team បានណាគាត់ការជជែកដេញដោលការពិភាក្សាហ្នឹងយើងអាចដឹងអំពី personality ហើយពេលខ្លះយើងអាចយកទ្រឹស្ដីរបស់យើងទៅមើលថាគុណតម្លៃ value យើងអាចទៅមើល perception យើងអាចទៅមើលគេហៅថាimpression បានតទៅទៀតមកច្រើនណាលើចំណុចហ្នឹងយកមក apply នៅក្នុង chapter 3របស់យើងតែម្ដងនៅក្នុង group discussion របស់យើងនេះតែដើម្បីឆ្លើយត្រឹមតែសំណួរ chapter 2តែប៉ុណ្ណោះអញ្ចឹងនៅក្នុង chapter 2នេះវាជួយឲ្យយើងច្រើនមែនទែនប្រសិនបើយើងធ្វើការនៅក្នុងក្រុមហ៊ុនអន្តរជាតិធំឬយើងធ្វើក្នុង organization ដែលមាន big culture គឺ diversify audience ណាបាទអញ្ចឹងដូចជាថ្ងៃនេះយើងប៉ុណ្ណឹងដូចជាមិនមានអីទៀតទេសង្ឃឹមលោកគ្រូអ្នកគ្រូពិភាក្សាគ្នាពោពេញដោយភាពលេចធ្លោហើយនឹងប្រកបដោយភាពស្ថាបនាហើយនឹងសម្រាប់នឹងសំណួរចម្លើយនោះអ្នកគ្រូលោកគ្រូទាំងអស់អាចឆ្លើយជាភាសាខ្មែរក៏បានជាភាសាអង់គ្លេសក៏បានតាមជម្រើសខ្មែរលីអង់គ្លេសក៏បានដែរបាទចឹងបាទលោកគ្រូចង់សួរបញ្ជាក់ថាទេលោកគ្រូអូខេអញ្ចឹង group discussion នេះ deadline ក្នុងថ្ងៃរសៀលនេះលោកគ្រូត្រូវ submit ឲ្យលោកគ្រូdeadline គឺពាក្យសារថ្ងៃហ្នឹង submit លទ្ធផលថ្ងៃហ្នឹងបាទអញ្ចឹងដល់ពេលហើយនៅថ្ងៃនេះយើងអត់ធ្វើការរៀនជួបលោកគ្រូទៀតទេយ៉ាងម៉េចគ្រូណាបាទបាច់ជួបទៀតទេបាទអញ្ចឹងយើងអត់ online ទេបាទអត់ online ទេដោយសារតែខ្ញុំសួរដោយសារតែថ្ងៃនេះគ្រប់ខ្ញុំ3នាក់គាត់ច្បាប់ទាំង3អញ្ចឹងមានតែខ្ញុំម្នាក់ទេលោកគ្រូលោកគ្រូប៉ាលីបើសិន group ផលលោកគ្រូច្បាប់ទាំង3លោកគ្រូចូល group ណាដែលលោកគ្រូស្គាល់អត់អីទេលោកគ្រូជាមួយខ្ញុំពិភាក្សាជាមួយក្រុមឬក៏យ៉ាងម៉េចទៀតលោកគ្រូបើសិនជាខ្ញុំអាចធ្វើម្នាក់ឯងបានខ្ញុំនឹងព្យាយាមលោកគ្រូចេះខ្ញុំអត់ចង់ឲ្យធ្វើម្នាក់ឯងបាទវាអត់សំខាន់ទេលោកគ្រូអ្នកគ្រូណាបើសិនជា group របស់យើងអត់គ្រប់គោរមវាតូចពេកលោកគ្រូអ្នកគ្រូអាចចម្បាច់ group បានបាទ group ទី1 group ទី2 group ទី3 group ទី4អញ្ចឹងទៅណាឥឡូវយើងចម្បាច់ group ទៅបាទ2 group ទៅ3 group អញ្ចឹងទៅសម្រាប់ពិភាក្សាទៅលើប្រធានបទនេះដែលខាង group តូចពេកក៏វាបាក់ដែរចឹងបងផលីចូល group ខ្ញុំទៅចុះហ្នឹងហើយវាណាជាមួយខ្ញុំពិភាក្សាជាមួយ internal group ខ្ញុំសិនតើគាត់ច្បាប់នៅតាមខេត្តហើយគាត់អាចឆ្លៀតធ្វើដែរបានអត់អញ្ចឹងណាចាបងជាមួយខ្ញុំទូគាត់សិនបងដែរសម្រាប់ខ្ញុំគឺជាឆ្កយបាទយើងនៅមួយ group តូចក៏បានបើសិនមក group របស់យើងអត់គ្រប់ទេហើយយើងចង់ឲ្យមានការផុសផុលឡើងយើងអាចថាធ្វើ2 group ក៏បានដែរសម្រាប់ assignment ថ្ងៃនេះបាទអត់អីទេគឺគោលបំណងរបស់យើងគឺរបៀប interaction អញ្ចឹងណាបាទហើយស្វែងរកចម្លើយទេបាទបើធំពេកទាំងអស់គ្នាវាអត់កើតអញ្ចឹងយើងប្រើ group ចាស់ដែលយើងមានដើម្បី build team spirit ផង build mutual understanding ឲ្យកាន់តែធំឡើងថែមទៀតផង
mà team នឹងហើយបើមក team ហើយគេហៅ cross team មិនណា team សហការគ្នាពី team group 1 ទៅ group 2 ឬ group 1 group 3ក៏បានដែរតាមជម្រើសរបស់អ្នកទាំងអស់គ្នាដែលមានជា network រៀងៗខ្លួនអញ្ចឹងណាបាទដែលស័ក្តិសមសម្រាប់ធ្វើការមួយគ្នាអញ្ចឹងចង់បញ្ជាក់ម្ដងទៀតធ្វើមួយ group ក៏បានធ្វើ2 group ក៏បានតែអត់បាច់3 group ទេវាធំពេកបាទត្រឹម2 group អញ្ចឹងជជែកគ្នាតាមហ្នឹងទៅតាម group នីមួយបាទមធ្យោបាយរៀងៗខ្លួន បាទលោកគ្រូបាទអរគុណលោកគ្រូ បាទលោកគ្រូវាសនាមាន organize មានអីបន្ថែមទេលោកគ្រូនៅហ្នឹងឯងលោកគ្រូគ្រូវាសនាបើក បើកនេះចោលទៅបាត់ទេ តើតាមវត្តមានអីយកតាមព្រឹកធម្មតាលោកគ្រូ បាទយកតាមព្រឹកធម្មតាវត្តមានគឺកត់រួចហើយបាទ គុណលោកគ្រូ អញ្ចឹងអរគុណលោកអ្នកគ្រូខ្ញុំសុខសប្បាយអញ្ជើញអាហារថ្ងៃត្រង់តាមស្រួលហើយពិភាក្សាគ្នាចាស់អរគុណច្រើន អរគុណច្រើនលោកគ្រូ បាទអរគុណច្រើនលោកគ្រូជំរាបលាលោកគ្រូ Yeah.